ហើយការថែរក្សាយកចិត្តទុកដាក់ម្ដាយនេះអានិសង្សប្រសើរណាស់កូនណាបានការពារម្ដាយឪពុកឲ្យគាត់រស់នៅដោយសុខមិនមានបញ្ហាអីប៉ះពាល់ដល់គាត់កូននឹងកើតជាតិណាណាទៅណាមកណាគេឈ្នាននេះអត់កើតទេញោមឃើញមនុស្សខ្លះគេស្អប់គេឈ្នាននេះអាម៉េចក៏មនុស្សហ្នឹងវាអត់អាលាយទេមានអាការណាចម្រើនដោយសារអីពីអតីតមកគេបានបំរើម្ដាយបំរើឪពុកមកលើកឧទាហរណ៍រឿងមួយព្រះសម្ដែងអំពីអាខ្មៅអាខ្មៅហ្នឹងគេចំណែនច្រើនដោយសារអីដោយសារការពីអតីតជាតិហែកឋិនចំណែននឹងគេឯងដើមកឋិនដែរហើយដល់អាចារ្យវាអត់ហៅគេវាអត់ហៅឈ្មោះឯងវាអត់លើកឈ្មោះឯងទៅលើកអ្នកផ្សេងនោះវាខឹងគេណាបានទៅកើតជាតិនឹងមកខ្មៅអាក្រក់ប៉ុន្តែអ្នកណាទៅចំណែនឈ្នាននេះទៅធ្វើបាបគាត់ចង់ឲ្យគាត់វិនិច្ឆ័យអាម៉េចក៏អត់វិនិច្ឆ័យដែរគាត់ចេះតែចម្រើនទៅរហូតដោយសារអីដោយសារតែកាលពីអតីតនោះគាត់បំរើម្ដាយឪពុករបស់គាត់យាយតាចាស់ចាស់ពីរអ្នកហ្នឹងនិយាយពីទូរែកសែងពុនដូចសវណ្ណអាសាមអញ្ចឹងស្រឡាញ់ម្ដាយស្រឡាញ់ឪពុកបាយទឹកនំចំណីត្រីសាច់អាចនោមឲ្យបំរើម្ដាយឪពុកគ្រប់សពបងដល់អញ្ចឹងអ្នកណាមកឈ្នាននេះគាត់ក៏អត់កើតបងមើលមកនិយាយរឿងហ្នឹងបន្តិចញោមបងអានិសង្សបំរើម្ដាយបំរើឪពុកឲ្យកូនចៅមានទឹកចិត្តបំរើម៉ែបំរើឪកាន់តែខ្លាំងអាគាត់ហ្នឹងកើតមកម្ដាយឪពុកស្លាប់ចោលអស់ស្លាប់ចោលអស់អញ្ចឹងទៅគេយកទៅចោលក្នុងធុងសម្រាមព្រោះអត់មានអាណាគេចង់ចិញ្ចឹមទេមនុស្សនោះវាអាក្រក់ពេកយកទៅកើតមកមុខមិនដូចមនុស្សយាយមុខមិនសមក្បាលក្បាលមិនសមមុខដៃមិនសមជើងជើងមិនសមដៃហើយអอกខ្មៅអាក្រក់ហ្មងហើយថ្មិញអត់មានមានអញ្ចាញភ្នែករូងជ្រៅដល់អាក្រក់ច្រមុះខើចហ្នឹងអាតែជាខ្លីមួយខាងវែងមួយខាងជើងដូចមិនសមខ្លួនខ្លួនមិនសមជើងថាអាក្រក់ហ្មងយាយក្រក់និយាយមិនកើតនេះអាហ្នឹងប្រយ័ត្នណាញោមតែខឹងចំណែនគេប្រយ័ត្នណាកើតមកអាក្រក់អត់អត់ល្អទេហ្នឹងហើយដល់អញ្ចឹងទៅគេយកទៅចោលដល់យកទៅចោលដឹងលឺដល់សេដ្ឋីពីរអ្នកប្តីប្រពន្ធដែលអត់កូនណានឹកឃើញទៅអឺគេមានលឺសូរល្បីថាមានក្មេងម្នាក់កើតមកគេយកទៅចោលឥឡូវអាបាវឯងទៅមើលមើលកែងនៅបើនៅរើសយកមកចិញ្ចឹមមកចាត់ទុកដូចខ្ញុំបំរើក្នុងផ្ទះយើងទៅឲ្យបាយវាហូបទៅគ្រាន់បានខ្វៀលគោខ្វៀលកបីដែរវាគ្មានអស់បាយប្រហែលទេក៏ឲ្យអ្នកបំរើហ្នឹងទៅរើសអាខ្មៅយកមកចិញ្ចឹមដល់ចិញ្ចឹមចិញ្ចឹមអញ្ចឹងទៅធំទៅគេឲ្យទៅខ្វៀលតាគោខ្វៀលតាកបីទេហ្នឹងសេដ្ឋីហ្នឹងចាត់ទុកដូចអ្នកបំរើឲ្យទៅខ្ញុំឲ្យដូចខ្ញុំបំរើដតីឲ្យទៅខ្វៀលគោខ្វៀលកបីអញ្ចឹងប៉ិនអាខ្មៅនេះវាចេះជាងគេចេះណាស់វាចេះយកចិត្តសេដ្ឋីយាយតាចាស់ចាស់ហ្នឹងវាបំរើបាយទឹកត្រីសាច់នំចំណីបានរបស់ស្អីមកពីណាយកមកឲ្យលោកសេដ្ឋីហ្នឹងគុតគង់ផ្លែឈើព្រៃអីទៅខ្វៀលកបីមកបេះបានផ្លែឈើអីយកចិត្តទុកដាក់យាយតានឹងឈឺជាអាហ្នឹងវាថែទាំរថ្នាំរពេទ្យរមកមកហើយដល់មនុស្សយើងណាយាយបើគេនៅជាមួយគេតុនភ្លុនគេយកចិត្តទុកដាក់យើងអញ្ចឹងមនុស្សយើងវាតុតចិត្តចិត្តនឹងវាតុនដល់អញ្ចឹងយាយតានឹងរៀបនឹងដែកខ្យល់នឹកឃើញទៅអឺយាយវាយើងវាអត់កូនហើយអ្នកបំរើទាំងអស់យើងមើលទៅតែគ្មានអាណាមួយចិត្តបានជាមួយយើងដូចអាខ្មៅទេម្នាក់ម្នាក់គិតតែពីផលប្រយោជន៍អាខ្មៅនេះមិនដែលគិតគូររឿងប្រាក់ខែមិនដែលគិតគូររឿងលុយកាក់មកបំរើយើងនេះដោយស្មោះហើយយើងយកវាមកចិញ្ចឹមតាំងពីតូចមើលចិត្តកំណត់វាល្អណាស់បើអញ្ចឹងយើងដាច់ខ្យល់ទៅសញ្ញេបណ្ដាំមរតកនឹងទុកឲ្យអាខ្មៅទាំងអស់ទៅកើតមករូបអាក្រក់មែនណាយាយប៉ុន្តែគេស្រឡាញ់ឡើងជាសេដ្ឋីអាសេដ្ឋីចាស់តាយាយនឹងស្លាប់ទៅខ្លួនឯងឡើងជាសេដ្ឋីព្រោះបណ្ដាំមរតកនឹងបានមកអាខ្មៅទាំងអស់ដល់ឡើងជាសេដ្ឋីទៅនិយាយពីក្នុងក្រុងហ្នឹងមានសេដ្ឋីមួយទៀតដែលមានកូនកំមុំស្អាតចិត្តដល់កន្លែងចំណែនណាយាយណាធរចំណែនណាអឺចាំមើលអាអ្នកចំណែនគេវាទៅស្អីហើយអាអ្នកដែលត្រូវគេចំណែនហ្នឹងវាទៅជាស្អីហ្នឹងបានតែគេចំណែនទៅវាអត់វិនិច្ឆ័យដោយដោយសារអីដូចអាត្មានិយាយខាងដើមមិញដោយសារបំរើម្ដាយបំរើឪពុកការពារម្ដាយឪពុកដល់ទៅពេលនៅក្នុងក្រុងហ្នឹងវាមានស្ត្រីម្នាក់កូនសេដ្ឋីមួយនោះវាស្អាតហើយដល់ស្អាតអញ្ចឹងប្រុសប្រុសក្នុងក្រុងហ្នឹងអាម៉េចញោមញោមចាប្រុសប្រុសវាអាម៉េចដល់ពេលមានស្ត្រីស្អាតនៅក្នុងស្រុកភូមិវាអាម៉េចទៅស្រឡាញ់ហើយដល់ស្រឡាញ់ត្រូវធ្វើម៉េចតាមចែចៅអេអត់មានចែចៅមានតាមចែចៅទេចាស់ពីដើមបើថាស្រឡាញ់ប្រាប់ចាស់ទុំឲ្យចូលស្រីទៅដឹងហ្មងហ្នឹងហើយចាស់ទុំចូលសួរហើយបើនិយាយពីទំនៀមទម្លាប់ខ្មែរចូលសួរហ្នឹងមិនមែនម៉ែឪហ្នឹងទៅសួរទៀតពឹងពោរអ្នកផ្លូវឲ្យគេទៅស៊ើបស៊ើបម្ដងដឹងពីរដងបីដងមកដឹងថាល្អនៅកំមុំព្រមចារីមិនជាប់ជាពាក់ចិត្តលើអ្នកណាតចរិតចិត្តកំណត់ល្អបានគេឲ្យមេបាខាងប្រុសនេះទៅកំណត់ថ្ងៃចូលស្រីតដឹងកំណត់ថ្ងៃចូលស្រីតដឹងឲ្យឲ្យអ្នកផ្លូវទៅកំណត់ថ្ងៃកំណត់ថ្ងៃហើយចូលស្រីតដឹង3ជើងទៀតនោះនឹងស្ដឹងបានហើយយកទៅបំរើប្រហែលខែទេដូចអាត្មាធ្លាប់និយាយពីប្រវត្តិនៃអាពាហ៍ពិពាហ៍ខ្មែរកាលពីសម័យបុរាណញោមស្ដាប់ហើយមិនបាច់លើកទៀតទេចឹងចូលស្រីតដឹង និយាយពីមន្ត្រីអ្នកតូចអ្នកធំណាក៏ដោយចូលស្ដីតដឹងនាងនឹងអត់ស្រឡាញ់ទាំងអស់អាណាទៅក៏អត់ស្រឡាញ់ដែរមន្ត្រីថ្នាក់ណាទៅក៏មិនស្រឡាញ់ដែរអារូបស្អាតអាម៉េចក៏មិនស្រឡាញ់ដែរមកក្រុងនឹងគ្មានអាណាទៅតដឹងនាងនឹងបានទេអូហើយដល់អស់មានប្រុសតដឹងហើយអាខ្មៅនេះវាល្បីដល់អាខ្មៅនេះអាសថីខ្មៅនេះក៏នឹកឃើញទៅទេអញក៏នឹកឃើញចង់បានប្រពន្ធដែរហើយអត់មានអ្នកណាគ្រប់គ្រងទ្រព្យសម្បត្តិដែរចឹងគិតចង់បានប្រពន្ធវាមិនដឹងទៅរកអ្នកណាលឺល្បីតកូនសថីនឹងវារូបស្អាតគេតដឹងអត់បានចង់សាខ្លួនឯងទៅតដឹងមើលដល់អញ្ចឹងពឹងពោរកយាយតាពីរនាក់ធ្វើម៉ែធ្វើឪព្រោះខ្លួនឯងវាអត់ម៉ែអត់ឪនោះដល់យាយនេះប្រាក់អត់មកដល់ផ្ទះទៅសួរហើយលោកសេដ្ឋីខ្មៅរកខ្ញុំមកមានការអីអឺលោកយាយលោកតាខ្ញុំចង់ពឹងលោកយាយលោកតានឹងឲ្យធ្វើជាអ្នកផ្លូវធ្វើជាមេបាទៅចូលស្រីតដឹងកូនលោកសេដ្ឋីនៅចុងភូមិនោះឲ្យខ្ញុំយាយតានេះសើចហ្មងអើយលោកសេដ្ឋីឲ្យខ្ញុំមិនចង់សើចយំលោកសេដ្ឋីទេប៉ុន្តែសុំមេត្តាចិត្តចុះកុំទៅអីហើយសេដ្ឋីខ្មៅសួរតាម៉េចចឹងលោកសេដ្ឋីឲ្យមន្ត្រីថ្នាក់ណាក៏ដោយរូបសម្បត្តិគេដូចទេវបុត្រស្អាតស្អាតហើយវណ្ណៈគេធំធំនាងហ្នឹងមិននឹងមើលមុខផងហើយចោះលោកនេះមុខមិនសមក្បាលក្បាលមិនសមមុខដៃមិនសមជើងជើងមិនសមខ្លួនរូបឲ្យខ្មៅអាក្រក់យាយនឹងនិយាយត្រង់ចឹងហ្មងហើយចន្ទណាគេទៅយកលោកឲ្យបើប្រុសប្រុសស្អាតស្អាតមកកកោគេមិនមើលមុខផងនេះហើយមុខលោកសេដ្ឋីឯងទៅតដឹងអាណាគេឲ្យកុំទៅឯងនាំតែខ្មាស់គេលោកសេដ្ឋីកុំនឹងទៅរកអ្នកផ្សេងទៅឲ្យវាសមខ្លួនហ្នឹងសេដ្ឋីខ្មៅតាយាយទៅតាមខ្ញុំទៅយើងមិនមែនតែប្លន់កូនកំមុំគេណាយើងទៅតដឹងគេតែបើគេមិនឲ្យមកវិញមកសេដ្ឋីខ្មៅតែអញ្ចឹងណាញោមណាយើងមិនមែនតែប្លន់គេណាទៅតដឹងតាទៅទៅទៅតាមខ្ញុំយាយយាយតានេះអើគេពឹងហើយគេឲ្យលៀបសការៈដែរក៏ទៅខានតែទៅដល់លបងផ្ទះសេដ្ឋីដេញចេញហ្មងអាបាវអាណាមករកអញទេអញមិនចង់ជួបទេដេញចេញទៅមនុស្សមិនមនុស្សសត្វមិនសត្វបែបមកខ្ចីលុយអញស្មាអត់ដឹងថាអាខ្មៅជាសេដ្ឋីដែរស្មាណាមករកខ្ចីលុយអីបានណាអញមិនចង់ជួបមនុស្សទេថ្ងៃហ្នឹងនោះឲ្យចេញទៅស្រាប់តាបាវទៅសួរនាំបំរុងនឹងដេញហ្នឹងស្រាប់តែយាយតាថាខ្ញុំនាំលោកសេដ្ឋីខ្មៅមកចូលសួរកូនលោកសេដ្ឋីទទួលលោកសេដ្ឋីវិញផងទៅចង់ជួបមួយផ្លែតដល់ប្រាប់តែលោកសេដ្ឋីលោកសេដ្ឋីអាខ្មៅដែលមកមុខមិនដូចសត្វសត្វមិនដូចមនុស្សហ្នឹងអាហ្នឹងសេដ្ឋីហើយគេមកចង់ស្ដីទៅដឹងកូនលោកសេដ្ឋីគាត់ហ្នឹងឲ្យមានទ្រព្យច្រើនណាស់ហើយដល់ឲ្យលឺសូចឹងទៅអាបើចឹងហៅចូលមកចូលមកអ្នកមានណាលឺសូតែមានទ្រព្យដឹងឲ្យលឿនណាមុខអ្នកមានគេរកអ្នកមានអញ្ចឹងលឺតែសេដ្ឋីឲ្យចូលមកក្នុងផ្ទះហើយរៀបរាប់សួរទៅយាយនេះក៏រៀបរាប់ថាខ្ញុំហ្នឹងមកតាមការពឹងពររបស់លោកសេដ្ឋីខ្មៅខាងនេះឲ្យខ្ញុំមកធ្វើជាមេបាជាម្ដាយឪពុកមកចូលស្ដីទៅដឹងកូនលោកសេដ្ឋីសេដ្ឋីកាន់តែលឺអញ្ចឹងសើចទៅហ្មងយាយលោកអើយលោកហើយលោកឯងស្អាតម្លឹងម្លឹងនេះមកទៅដឹងកូនខ្ញុំណាហើយកូនខ្ញុំហ្នឹងមន្ត្រីថ្នាក់តូចថ្នាក់ធំរូបសម្បត្តិដូចទេវបុត្រនាងកូនខ្ញុំនេះមិនដែលមើលផងអុយលោកឯងនេះមកហ្នឹងមុខមិនសមក្បាលក្បាលមិនសមមុខមកទៅដឹងកូនខ្ញុំឥឡូវចេះខ្ញុំឲ្យកូនខ្ញុំមកមើលអ្នកឯងបើសិនណាកូនខ្ញុំញញឹមសើចដាក់អ្នកឯងខ្ញុំការឲ្យតែហ្មងមិនបាច់ចាំកូនខ្ញុំថាព្រមឲ្យតែថាញឹមតែបន្តិចក៏ខ្ញុំឲ្យមើលមុខតែបន្តិចក៏ខ្ញុំឲ្យដែរបើមើលមុខអ្នកឯងញឹមតែបន្តិចក៏ខ្ញុំលើកកូនខ្ញុំឲ្យដែរមិនបាច់ចាំថាព្រមស្រាប់តែសេដ្ឋីប្រើអ្នកបំរើឲ្យចូលទៅបើកទ្វារឲ្យកូនស្រីមកមើលលក្ខណៈភ្ញៀវកូនសេដ្ឋីដើរចេញមកមិនទាន់បាននិយាយអីគ្រាន់តែកលេចឃើញអាខ្មៅសើចទៅមកវាអស់សំណើចពេកនិយាយឯនេះវាឃើញវាអស់សំណើចពេកសើចហ្មងដល់សើចទៅដើរចូលបន្ទប់វិញទៅអាសើចហ្នឹងមិនមែនសើចពេញចិត្តទេសើចវាអស់សំណើចខ្លួនឯងថាមនុស្សអញឯងស្អាតប៉ុណ្ណឹងដែរវាទៅជាមានមនុស្សប្រភេទអញ្ចឹងមកទៅដឹងឯងដែរវាអស់សំណើចខ្លួនឯងពេកដល់អញ្ចឹងសេដ្ឋីនេះវាជាប់មាត់ជាមួយអាខ្មៅឲ្យយាយតាហ្នឹងថាបើកូនខ្ញុំអាញឹមដាក់តែបន្តិចក៏ខ្ញុំការឲ្យដែរអានេះមិនមែនអាញឹមទេសើចហ្មងដល់អញ្ចឹងការឲ្យយាយដល់ការឲ្យទៅមានអីនាងនេះក៏អត់ប្រកែកដែរដូចនិស័យគេវាដល់ហើយយាយរស់នៅជាមួយគ្នាស្រឡាញ់គ្នាល្អកល្អឿនធម្មតាអញ្ចឹងទៅណែយាយដល់គេបាននៅជាមួយគ្នាអញ្ចឹងទៅអ្នកណាខ្លះកើតចិត្តចំណែនយាយមន្ត្រីប្រុសប្រុសមនុស្សអ្នកមានអ្នកតូចអ្នកធំអាណាធ្លាប់តែដឹងធ្លាប់ស្រឡាញ់នាងនឹងប្រហែលខឹងអាខ្មៅទាំងអស់ហ្នឹងមិនគួរណាអញវាស្អាតប៉ុណ្ណឹងដែរទៅតែដឹងនាងនឹងមិនបានជាពិសេសមន្ត្រីធ្វើការនៅព្រះបរមរាជវាំងធំធំដែលចូលស្រីតែដឹងនាងនឹងវាអត់បានវាក្តៅក្រហាយមុខមាត់អញប៉ុណ្ណឹងដែរទៅតែដឹងនាងនឹងមិនបានទៅជានាងនឹងពេញចិត្តទៅត្រូវជាមួយអាខ្មៅមនុស្សមកមនុស្សសត្វមិនសត្វណែយាយកុំចេះចំណែនគេណាបើចំណែនចំប៉ះគេអ្នកអត់ប៉ុនមិនអីទេតែចំណែនប៉ះចំគេអ្នកមានប៉ុនដូចអាខ្មៅហ្នឹងប្រយ័ត្ន ហើយអានេះយាយហើយគេចំណែនឈ្នានេះបុករុកគេរកវិធីធ្វើបាបរហូតនៅតែធ្វើអីគាត់អត់កើតហ្នឹងពេលមួយមន្ត្រីទាំងអស់គេគិតគ្នាអញត្រូវតែរកវិធីកម្ចាត់អាខ្មៅនឹងចេញឲ្យបានព្រោះអានឹងវាចង្រៃណាស់វាមើលងាយអញវាអាប់អោនជេរស្ដាអញនឹងឋានៈមុខមាត់អញជាមន្ត្រីប៉ុណ្ណឹងដែរអញទៅតដឹងនាងនឹងអត់បាននាងនឹងទៅយកអាសัตว์ធាតយកមកធ្វើប្តីកាត់មុខកាត់មាត់គេនោះវាខឹងគេនោះចឹងគេប្រជុំពិភាក្សាគ្នាទៅគេខ្លែងសារព្រះមហាក្សត្រខ្លែងសារគេយកមកកក្រឹកកក្រែងចឹងទៅថ្ងៃឡើងគេដង្ហែពុកពលសេនាទាហានមកមកវងគ្នាគេមកគេត្រូវបាក់ពួកគ្នាគេហ្នឹងមកដល់ផ្ទះសេដ្ឋីហ្នឹងសេដ្ឋីរត់ចុះមកឃើញចឹងនោះភ័យរត់ចុះពីលើផ្ទះសួរថាមានរឿងអីអើលុតជង្គង់ស្ដាប់ពរាជសារសិនណាដល់លឺសូចង់លុតជង្គង់អោនក្បាលដល់ដីដល់គេអានថាយើងទទួលរាជភាសាពីព្រះមហាក្សត្រព្រះអង្គបានស៊ើបអង្កេតមកឃើញតកូនភាសាលោកសេដ្ឋីអាខ្មៅនេះវាបានសម្លាប់យាយតាជាសេដ្ឋីចាស់ចាស់ដែលជាឪម៉ែចិញ្ចឹមនឹងដើម្បីលបួងយកទ្រព្យយាយតានឹងទាំងអស់ឥឡូវស៊ើបឃើញថាមានពិរុទ្ធជនអ្នកនឹងជាប់ទោសព្រះជាត្រូវឲ្យមកចាប់យកអ្នកនឹងទៅប្រហារជីវិតហើយបើណាមិនសហការត្រូវក្រៀកកយកទៅទាំងអស់ដល់លឺសូចឹងអេអញ្ចឹងខ្ញុំសហការខ្ញុំសហការអោក្មេងនេះណាអាខ្ញុំសហការហើយត្រូវឲ្យខ្ញុំធ្វើអីទៅអើបើលោកសេដ្ឋីហើយនឹងគ្រួសារចង់រួចខ្លួនទេល្ងាចហ្នឹងយប់ហ្នឹងខ្ញុំមកឲ្យកូនចៅចាប់អាខ្មៅយកទៅយើងដេកធ្វើមិនដឹងរឿងដឹងលឺអីទៅកុំឆោឡោកុំឲ្យមានបញ្ហាប៉ោដល់អ្នកស្រុកសហការតែប៉ុណ្្នឹងទៅបានហើយរួចខ្លួនហើយមួយយ៉ាងទៅទៀតទ្រព្យសម្បត្តិរបស់អាខ្មៅហ្នឹងនឹងធ្លាក់ទៅលោកសេដ្ឋីទាំងអស់ដល់លឺសូចង់សบายចិត្តដែរយាយសហការជាមួយគេណែអាឪក្មេងហ្នឹងកើតគំនិតអាក្រក់ដែរអើសហការជាមួយគេឲ្យគេសម្លាប់កូនប្រសាដល់ឲ្យយប់ឡើងគេមកចាប់ក្រៀកដៃចងស្លាបសេកដាក់ផ្អោបជាប់នឹងអាទេសជីះយកទៅចោលចងភ្ជាប់នឹងដើមឈើកដាលព្រៃកន្លែងសត្វកាចសាហាវណានៅឥណ្ឌាវាសបោព្រៃហើយជំនាន់ដើមសបោដោយសត្វកាចសាហាវសិតតែខ្លាដំបងខ្លារខិនខ្លាតូចខ្លាធំរាជសីអីសិតតែពុកស៊ីសាច់សត្វជាអាហារនេះញោមអាត្មាចូលចូលនិយាយរឿងហ្នឹងឲ្យចប់តែហ្មងធေါ်ចំណែនគេណាយាយកុំចូលចិត្តចំណែនហើយនឹងអានិសងបំរើម៉ែបំរើឪណាតើយ៉ាងម៉េចទៅគាត់ហ្នឹងយាយគេយកទៅដាក់នៅក្នុងព្រៃចងផ្អោបនៅនឹងដើមឈើគេថាមិនបាច់សម្លាប់វាតាមមួយនាទីមិនតាន់នេះខ្លាយើងដើរចេញមិនតាន់ផុតទេខ្លាស៊ីអស់ក្រតែភ្នែកមិនមានទេដល់គេចងផ្អោបជាប់នឹងដើមឈើគេជិះអាទេសចេញមកវិញអស់មកយាយឲ្យវាចៃដនអីអាដើមឈើហ្នឹងរុក្ខទេវតាដែលនៅដើមឈើថែព្រៃហ្នឹងអ្នកហែកឋិនមួយគ្នាការជាតិមុនដល់កលេចឃើញមកប្រមាលមើលនិស័យថាណាគេយកមនុស្សមកចងផ្អោបចោលនៅទៅហ្នឹងដល់មើលមកអូអាគាត់នេះធ្លាប់ហែកឋិនជាមួយអញទៅជាតិមុនហើយអាម៉េចបានកើតមកមុខមិនដូចមនុស្សមនុស្សមិនដូចសត្វអញ្ចឹងគាត់អាក្រក់អាក្រក់យ៉ាងហ្នឹងដល់មើលទៅអូតោខឹងអញតាគាត់ហ្នឹងខឹងអញខឹងខឹងអាទេវតាហ្នឹងទៅទៀតចំណែនឈ្នាននេះរឿងហែកឋិនគេហៅគេលើកឈ្មោះតែមួយមិនលើកឈ្មោះឯងនោះមានអ្នកខ្លះអន់ចិត្តអញ្ចឹងមែនហ្នឹងណាអញខំធ្វើត្រៃធំស្រាប់តែអាចារ្យអត់មានលើកមុខលើកមាត់អញសោះទៅលើកមុខលើកមាត់អ្នកពេញមកពីណាឆ្ងាយឧទាហរណ៍អញ្ចឹងហើយវាចំណែនឈ្នាននេះគេអញ្ចឹងទៅបានតែកើតមករូបអាក្រក់អញ្ចឹងប្រយ័ត្នហើយដល់អញ្ចឹងទៅស្រាប់តែគាត់នឹងមើលទៅអូបើអញ្ចឹងរូបអាក្រក់ដោយសារខឹងអញញើចោះតើអញនឹងត្រូវជួយអីមើលដល់មាននិស័យអាចត្រូវជួយដល់ប្រមាលមើលទៅជាតិមុនហ្នឹងគាត់ហ្នឹងជាអ្នកបំរើម៉ែបំរើឪការពារម៉ែឪដោយល្អអោបើអញ្ចឹងជាបុណ្យកុសលរបស់អញអញត្រូវតែការពារបុគ្គលអ្នកមានបុណ្យដល់អញ្ចឹងយាយហើយនិយាយប្រាប់រៀបរាប់ថាអ្នកឯងមិនទាន់ដល់ពេលដែលត្រូវរងទុក្ខវេទនាបន្តទៀតទេអ្នកឯងរួចផុតកម្មពីវរាត្រឹមហ្នឹងបើអញ្ចឹងទេអ្នកឯងចំណែនឈ្នាននេះខ្ញុំកាលពីជាតិមុនបានត្រូវគេធ្វើបាបអញ្ចឹងបានគេចំណែនឈ្នាននេះអ្នកឯងវិញអហើយអ្នកឯងកើតមកខ្មៅដោយសារតែអ្នកឯងខឹងក្រោតជាមួយខ្ញុំបានអ្នកឯងកើតមកខ្មៅអាក្រក់រូបវាមិនសមមនុស្សវាទៅជាដូចសត្វក៏ប៉ុន្តែខ្ញុំត្រូវតែការពារអ្នកឯងដោយសារតែអ្នកឯងបំរើម៉ែបំរើឪដល់ឲ្យចឹងទៅយាយហើយទេវតាក៏ប្រើដោយរិទ្ធនឹងស្រាយចំណងបុរសនឹងទៅក៏និមិត្តប្រាសាទមួយធំនៅកដាលព្រៃនឹងឲ្យអាខ្មៅនឹងនៅក្នុងប្រាសាទនឹងដេកធ្វើមិនដឹងហើយនិមិត្តបាយនិមិត្តម្ហូបនិមិត្តផ្លែឈើឲ្យអាខ្មៅនឹងដេកកងតាក់ខ្លាស៊ីផ្លែឈើទៅមិនដឹងអែណោះគេថាងាប់តែប៉ុន្តែគ្មានរស់ទេអញអស់ចេញពីភ្នែកអញហើយគ្មានអាខ្មៅឯណាមកមកបំបាំងភ្នែកបាំងមុខបាំងមាត់អញទៀតទេទោះបីនាងនឹងធ្លាប់មានអាខ្មៅជាប្តីក៏មន្ត្រីទាំងអស់នឹងនៅតែសង្ឃឹមតែអញនឹងចូលតែដឹងនាងនឹងលើកទី2អាចេះគិតទៅអាស្រឡាញ់គេនឹងមិនគិតថាគេមានប្តីមិនមានប្តីតែស្រឡាញ់តែឃើញស្រឡាញ់អញ្ចឹងហ្មងនិស័យមនុស្សហីហើយដល់ឲ្យចឹងទៅយាយហើយមកយប់នឹងមានសត្វឯណាមកកើតបើទេវតានិមិត្តប្រាសាទប៉ុណ្ណានៃឲ្យអាខ្មៅនៅក្នុងប្រាសាទហើយដល់ព្រឹកឡើងទេវតាថាអ្នកឯងត្រឡប់ទៅផ្ទះវិញទៅ ស្អែកឡើងហ្នឹងអ្នកឯងអាចទៅបានក៏ប៉ុន្តែអ្នកឯងមិនអាចទៅក្នុងសភាពដើមបានទេអ្នកឯងត្រូវមានរបស់អីការពារខ្លួនបើអ្នកឯងទៅតាមសភាពដើមអ្នកឯងងាប់មកទៀតតែមិនរស់ទេអ្នកឯងមកលើកទី2គេនឹងសម្លាប់អ្នកឯងចោលហើយបើឲ្យចឹងទេទេវតាឲ្យថ្នាំទឹក3គ្រាប់ថ្នាំទឹកមួយគ្រាប់លេបទៅរូបស្អាតថ្នាំទឹកមួយគ្រាប់លេបទៅអាយុវែងគេសម្លាប់អត់ស្លាប់ថ្នាំទឹកមួយគ្រាប់ទៀតលេបទៅកើនទ្រព្យកើនមាសកើនប្រាក់យាយដឹងថាខ្មៅរើសយកមួយគ្រាប់ណាទេយាយទេវតាតណឯងលេបបានមួយគ្រាប់ទេ3គ្រាប់ហ្នឹងដឹងថារើសយកគ្រាប់ណាអត់យើងយកទ្រព្យរូបស្អាតដោយសារអីដោយសារគិតតែអញមានទ្រព្យស្រាប់ហើយហើយអាយុវែងខ្លីនៅលើកម្មចុះកម្មគេឲ្យអញប៉ុណ្ណាប៉ុណ្ណឹងប៉ុណ្ណាអញមុនដែកខ្យល់ទៅអញចង់បានស្អាតគេដែរកុំឲ្យគេមើលងាយអញពេកដល់ឲ្យចឹងទៅរើសយកអាក្របរូបស្អាតលេបពឹបទៅញាក់មុខញាក់មាត់ញាក់កាជាទាញដៃទាញជើងបដូរវ៉ាប់ទៅជាទេវបុត្រកំឡោះស្អាតអស់ទាស់ទៅហ្មងយាយអូយយាយស្អាតណាស់ដោយមករោងនឹងរកណាមួយឲ្យស្អាតដូចគាត់នឹងអត់មានសោះពេលប្រែរូបមកនិយាយពីស្អាតអស់ទាស់សាច់នងឲ្យសមុខមូលកឡងដូចពងកលើយពីក្តាប់ពើពងកពើក្តោងច្រមុះយពីឲ្យស្រួចភ្នែកនឹងយពីឲ្យខ្មៅក្រឹបយតែពីរៀងនឹងឲ្យសំស្អាតដូចទេវបុត្រចុះពីឋានសួគ៌ចឹងស្អាតណាស់ម្រាមដៃនឹងយពីសលូនដូចបលាក្រូចចឹងអស្ចារ្យណាស់យាយឲ្យសាច់សម៉ត់ខៃអាស្រ័យដោយសារបុណ្យទេវតាជួយយាយណាដល់អញ្ចឹងថ្នាំទឹកពីរគ្រាប់ទៀតបាបទៅវានៅថ្នាំមួយថងយាមដែលទេវតាទុកឲ្យចំនួនអ្នកដែលប្រព្រឹត្តអាក្រក់មកលើគាត់ហ្នឹងហើយអ្នកណាប្រព្រឹត្តអាក្រក់មកលើគាត់ទេវតាឲ្យមួយថងយាមហ្នឹងប្រាប់ថាថ្នាំមួយថងយាមហ្នឹងណែឯងយកទៅអ្នកណាប្រព្រឹត្តអាក្រក់ដល់អ្នកឯងនឹងទទួលផលហើយចាប់ពីស្អែកហ្នឹងទៅអ្នកទាំងអស់ហ្នឹងនឹងទទួលផលហើយបរោះនឹងសួរទៅចុះលេបទៅទៅជាស្អីដែរថ្នាំហ្នឹងអាណាលេបទៅទៅជាស្វាទាំងអស់បើអញ្ចឹងទេធ្វើម៉េចដើម្បីអាពួកហ្នឹងលេបទៅហើយតែឯងទៅដល់ទៅវាសួរតែឯងបានស្អីស៊ីបានរូបស្អាតអញ្ចឹងបើអញ្ចឹងឯងប្រាប់ថាបានថ្នាំទឹករើសពីព្រៃមកអញ្ចឹងទៅអាពួកហ្នឹងវាចង់ស្អាតច្បាស់ជាវាសុំឯងលេបអូតូហើយបើអញ្ចឹងមិនបាច់ភ័យទេហើយដល់អញ្ចឹងទៅអីទេវតាកំណត់មិនសូវស្រួលដែរយាយអាហ្នឹងដែលគេហៅថាទេវតាបរាមុខទេវតាបរាមុខនោះញោមធ្លាប់ឮពាក្យហ្នឹងឯងថាមនុស្សអាក្រក់ទេវតាបរាមុខហ្នឹងមែនណាយាយព្រះសំដែងមើលមើលឲ្យដល់អញ្ចឹងទេវតាឲ្យថ្នាំមកថងយាមហ្នឹងមកឯនេះស្ពាយថ្នាំមកថងយាមហ្នឹងមកដល់ផ្ទះគោះទ្វារប្រពន្ធកដាលយប់ដើរតាំងពីព្រឹកដល់កដាលយប់បានដល់ផ្ទះដល់មកដល់ផ្ទះគោះទ្វារប្រពន្ធប្រពន្ធអត់បើកប្រពន្ធថាណាគេមកបន្លំខ្លួនទៅប្តីអញទៀតហើយឯងចាប់ប្តីអញយកទៅតាំងកដាលយប់ឯងយកប្តីអញទៅសម្លាប់ចោលមិនទាន់អស់ចិត្តឯងចង់មកសម្លាប់អញទៀតអីបានហើយចេញទៅអញមិនបើកទ្វារឲ្យទេក៏មកបន្លំខ្លួនទៅប្តីអញយាយឲ្យអត់ជឿតែប្តីទេញោមចាប់ប្តីគេចាប់ក្រៀកដៃទៅទាំងយប់ទៅហើយនោះហើយដល់តែចឹងនាយខ្មៅទៅអូនហើយបងទេបើកទ្វារឲ្យបងមកអូនបងទេនាយខ្មៅទេបើកទ្វារឲ្យបងមកបងគឺបងខ្មៅតែខ្ញុំមិនជឿទេណាឯងមកបន្លំខ្លួនធ្វើធ្វើប្តីខ្ញុំចេញទៅណាឯងកុំមកបន្លំខ្លួនខ្ញុំមិនបើកទ្វារឲ្យទេដល់កដាលយប់ឲ្យប្រពន្ធនេះយំអោបក្បាលជង្គង់ណែប្តីដបងតែអត់យកទេដល់ទៅពេលបានប្តីចេះស្រឡាញ់ប្តីដែរតាយាយនឹកប្តីនឹកបងខ្មៅបងខ្មៅមិនដឹងមានអីពិសេសបាននឹកបងខ្មៅម្លឹងម្លឹងយំអោបត្បល់ក្បាលជង្គង់អត់ដេកអត់ហូបអីទេយំទៅដេកលក់ទៅអាខ្មៅឯនេះដល់គេអត់បើកទ្វារឲ្យនៅត្បោលក្បាលជង្គង់នឹងមុខទ្វារហ្នឹងទៅចាំប្រពន្ធនៅតែនឹងដល់ភ្លឺព្រឹកឡើងអាខ្មៅឡើងគោះទ្វារទៀតប្រពន្ធអើតមើលតាមប្រឡោះទ្វារអញថាមែនមែនអញថាមែនប្តីអញប្តីអញមែនប្តីអញមែនអញថាមនុស្សបន្លំខ្លួនបន្លំខ្លួនចောက်មានអាខ្មៅទៀតឯណាបើទៅជាបរោះស្អាតទៅហើយអញថាកុហកអញកុហកអញមែនថាអូនហើយមែនបងកុហកទេបងគឺបងខ្មៅហ្នឹងហើយតែខ្ញុំមិនជឿទេប្តីខ្ញុំអាក្រក់ណាស់ខ្មៅមែនមុខចឹងទេមែនស្បែកចឹងទេមែនក្តោងច្រមុះចឹងទេមែនរូបរាងចឹងទេប្តីខ្ញុំមុខមិនដូចមនុស្សមនុស្សមិនដូចសត្វទេអាក្រក់ណាស់មែនប្តីខ្ញុំទេតែខ្ញុំមិនដែលហ៊ានមើលមុខប្តីខ្ញុំផងមុខអាក្រក់ពេកមែនប្តីខ្ញុំថាបងហ្នឹងហើយបើអូនឯងមិនជឿអូនឯងបើកទ្វារមកអូនឯងមានកន្លែងចំណាំបងហើយតើចាំបងអូនឯងមើលអូនឯងដឹងថាបងគេមានកន្លែងសម្គាល់ហើយញោមណាហើយដល់ឲ្យចឹងទៅឯនេះគេចង់ដឹងដែរបែបសង្ស័យប្តីអញមែនក៏មិនដឹងបើសិនណាមនុស្សអាក្រក់ប្រហែលជាមិនហ៊ាននៅដល់ភ្លឺអីចឹងទេប្រហែលជាទៅវិញបាត់តាំងយប់ហើយដល់អញ្ចឹងបើកទ្វារមកឯនេះគេបើកឲ្យមើលទៅបានដឹងអូប្តីអញមែនទេតើគេមានកន្លែងគេចំណាំនិយាយណាពេលព្រោះវាដូរតែរូបរាងដូរតែស្បែកដូរតែមុខមាត់ដូរតែថ្មិញដូរតែសក់ដូរតែដៃដូរតែជើងនេះប៉ាកន្លែងខ្លះអត់ដូរឯនៅតែដែរតែឯងហើយដល់អញ្ចឹងទៅគេចំណាំថាអូប្តីខ្ញុំមែនបងហើយបងហើយចុះបងឯងទៅណាបាត់មកយប់នឹងគេធ្វើបាបអីបងឯងខ្លះគេចាប់បងឯងទៅទាំងយប់ហេតុអីបានបងឯងអត់ស្លាប់មកវិញទៅជាដូររូបរាងស្អាតអញ្ចឹងបងប្តីរៀបរាប់ប្រាប់អស់សេចក្តីអញ្ចឹងទៅ បានប្រពន្ធថាអបើអញ្ចឹងទេប៉ុន្តែមិនតាន់ឲ្យដឹងថាឪក្មេកហ្នឹងរួមសំគំនិតជាមួយគេដែរទេខ្លាចប្រពន្ធឯងភ័យទៅប្រាប់ឪក្មេកទៅមុនទៅបើអញ្ចឹងទេក៏ល្ងាចឡើងនាំប្តីទៅហូបបាយជុំគ្នាជាមួយឪក្មេកម៉ែក្មេកឪក្មេកនេះគ្រាន់តែកលេចឃើញស្រាប់តែស្ទុះទៅមកហើយចុះកូនឯងទៅរកប្តីមកពីណាមួយទៀតហើយក៏លឿនអីលឿនម្ល៉េះប្តីតែមកទៅយប់មិញឥឡូវយកប្តីមួយទៀតហើយថាអត់ទេឪខ្ញុំមានយកប្តីផ្សេងណាប្តីខ្ញុំអាខ្មៅហ្នឹងហើយបងខ្មៅហ្នឹងហើយអេអាខ្មៅឯណាអញ្ចឹងអាខ្មៅអាក្រក់ណាមានអាខ្មៅណាស្អាតអញ្ចឹងនោះហើយអាខ្មៅវាងាប់បាត់ហើយគ្មានរស់ទេអត់ទេប្តីខ្ញុំអត់ស្លាប់ទេឪហ្នឹងហើយប្តីខ្ញុំនោះប្តីខ្ញុំគេចាប់គាត់យកទៅព្រៃអអាប្តីនឹងក៏ហក់ប្រពន្ធថាដល់ទៅដល់ព្រៃទៅប្រឹងរើបំរាស់ទៅដេញសัตว์អត់មានអាណាសัตว์ណាហ៊ានមកចិត្តបងដេកលើចុងឈើមកយប់វេទនាណាស់ព្រឹកឡើងចុះពីលើចុងឈើអត់មានអីហូបចិត្តតែដើររើសផ្លែឈើរើសនេះរើសរុះហូបទៅវាចំអាផ្លែឈើមួយនឹងហូបទៅស្រាប់តែដូររូបបងអញ្ចឹងមកចិត្តតែកុហកគេតាមពិតដេកក្នុងវិមានសោះហ្នឹងសត្វឡើងចុងឈើដេកអាដល់អញ្ចឹងទៅប្រពន្ធក៏រៀបរាប់ប្រាប់តាមប្តីអញ្ចឹងទៅសាបសថៃនេះចាស់អាយុ8ជាងណាស់ហើយស្បែកជ្រាវជ្រួញហើយកឆេតកឆតអស់ដល់អញ្ចឹងទៅចង់ស្អាតគេដែរណាអែកូនកូនឯងមានដោយអាផ្លែឈើនឹងមកឲ្យចែកចែកឪមកគ្រាប់ផងមកកូនឪចង់ស្អាតដែរស្អាតអាខ្មៅថាឪអាឪឯងចង់លេបកុំអាចាំខ្ញុំយកខ្ញុំយកមកផ្ញើឯងទៅខ្ញុំស្រឡាញ់ឪឯងសឹងអីខ្ញុំចែកឪឯងខ្ញុំគង់ឲ្យខ្ញុំឲ្យទេប៉ុន្តែឯងចង់លេបអាថ្នាំហ្នឹងដើម្បីរកដូររូបស្អាតឪឯងវាយកងវាយខ្មោះប្រាប់ឲ្យប្រជាជនមកមើលឪឯងហូបដើម្បីដូររូបឪឯងឲ្យទៅជាស្អាតហើយឪឯងហៅគ្នាមកឲ្យបានច្រើនមកអ្នកណាដែលសែបគប់ស្រឡាញ់ឪឯងរាប់អានឪឯងមិត្តភក្តិបនភឿនឪឯងមានប្រមាណនាំមកចាំខ្ញុំចែកឲ្យហូបឲ្យស្អាតទាំងអស់គ្នាឲ្យប្រជាជនបានឃើញណាឪដល់លឺសូកូនថាអញ្ចឹងប្រើអ្នកបំរើឲ្យវាយកងវាយខ្មោះប្រាប់អស់អ្នកស្រុកឲ្យមកជុំគ្នាមើលគាត់ហូបថ្នាំទឹកដើម្បីប្រែកាយឲ្យទៅជារូបស្អាតដោយកូនប្រសាគាត់យាយឲ្យល្បីដល់ពួកអាខូចខូចនៅក្នុងវាំងអាប្រុសប្រុសទាំងអស់ដែលចំណែនដែលឈ្នាននេះដែលធ្វើបាបគាត់នឹងដឹងលឺអញ្ចឹងទៅចង់ឃើញតែអាខ្មៅវាមិនស្លាប់មែនណាអីហើយវាដូរទៅជារូបស្អាតមែនណាអីដល់ឲ្យនាំគ្នាមកទាំងអស់ទៅស្រាប់តែឃើញអាខ្មៅស្អាតមែនដល់ឲ្យឃើញស្អាតមែនអញ្ចឹងស្រាប់តែស្ទុះចូលទៅសុំថ្នាំទឹកណែលោកឯងមានមកទេខ្ញុំសុំមកគ្រាប់ដែរមកសម្លាញ់ហើយខ្ញុំសុំមកគ្រាប់ដែរមកនិយាយព្រោះណាសត្វតែសម្លាញ់ប៉ុន្តែតាមពិតចាប់គេយកទៅសម្លាប់ចោលសោះណាហើយអាខ្មៅធ្វើដូចមិនដឹងរឿងអីចឹងតែមានខ្ញុំយកមកចែកអ្នកទាំងអស់គ្នាហ្នឹងក៏ប៉ុន្តែថ្នាំខ្ញុំមានកំណត់ខ្ញុំចែកឲ្យតែណាមាននិស័យទេអញ្ចឹងមានន័យទៅឲ្យតាអាណាដែលធ្វើបាបគាត់អាណាតែឈ្នាននេះគាត់ទេមនុស្សធម្មតាគាត់អត់ឲ្យឯងសួរតែម៉េចបានដឹងមុខដោយសារទេវតាគេបើកកញ្ចក់ទឹកឲ្យឃើញអស់ហើយអាណាគេធ្វើបាបគាត់ខ្លះមន្ត្រីណាខ្លះរួមទាំងឪក្មេកឯងផងហើយដល់អញ្ចឹងគាត់ដឹងអស់ហើយអាណាខូចអាណាមិនខូចដល់អញ្ចឹងទៅគាត់ថាថ្នាំគាត់មានកម្រិតឲ្យតាណាមាននិស័យអញ្ចឹងហុចឲ្យឪក្មេកមួយមកគ្រាប់មុនគេទៅបន្ទាប់មកហុចឲ្យមន្ត្រី1 2 1 2 1 2ម្នាក់ម្នាក់ហ្នឹងប្រហែល2 300នាក់នោះគាត់អ្នកចំណែនគាត់ចែកឲ្យអស់អាលីងមកថងយាមយាយហើយពួកនេះហេតុតែចង់ស្អាតញោមហើយអត់មានចាំស្អែកទេគ្រាន់តែបានមកលេបក្អឿកក្អឿកគ្រប់គ្នាស្រាប់តែវាក្តៅអស់សារពាង្គកាយញាក់ដៃញាក់មុខញាក់មាត់ទាញដៃទាញត្រចៀកទាញជើងទាញមាត់ទាញមុខដោះរោមកើតកតុយរត់ត្រេពេញនឹងទាំងអស់ហើយស្រាប់តែប្រជាជនទៅអីលោកឲ្យចុះកែងទៅឯងថាថ្នាំនឹងលេបទៅរូបស្អាតហើយមិនបានលេបទៅកើតទៅជាស្វាទាំងអស់អញ្ចឹងថាណែអ្នកទាំងអស់គ្នាហេតុអីបានតែខ្ញុំមិនឲ្យអ្នកទាំងអស់គ្នាលេបដោយសារតែទេវតាគេឲ្យថ្នាំនឹងមកមិនមែនខ្ញុំដើររើសអីទេទេវតាគេឲ្យខ្ញុំមកដើម្បីបង្ហាញពីសេចក្តីអាក្រក់របស់បុគ្គលអាក្រក់អ្នកចំណែនអ្នកឈ្នាននេះអ្នកធ្វើបាបខ្ញុំអ្នកទាំងអស់ហ្នឹងជាអ្នកផ្សំគំនិតយកខ្ញុំទៅសម្លាប់ចោលនៅក្នុងព្រៃនោះក៏ប៉ុន្តែខ្ញុំវាអត់ស្លាប់ដោយអំណាចបុណ្យកុសលដែលខ្ញុំធ្លាប់ធ្វើកឋិនជាមួយនឹងរុក្ខទេវតាមួយយ៉ាងទៀតដោយអានិសង្សដែលខ្ញុំថែម៉ែថែឪបានទេវតាគេអាណិតគេមេត្តាគេថែរក្សាខ្ញុំដែរបើអញ្ចឹងទេអ្នកទាំងអស់ហ្នឹងសិតតែជាមនុស្សអាក្រក់ដែលឈ្នាននេះដែលធ្វើបាបខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នានេះណាដែលប្រព្រឹត្តសេចក្តីអាក្រក់ច្បាស់ជាទេវតាបរាមុខដូចអ្នកទាំងអស់ហ្នឹងអញ្ចឹងរាប់រយអ្នកកើតទៅជាស្វាលោតអន្ទេតអន្តើតពេញនឹងទាំងអស់ស្រាប់តែមនុស្សនៅតែនឹងគេថាអើបើអញ្ចឹងទេកុំទុកវាឲ្យនៅក្នុងស្រុកភូមិយកវាទៅសម្លាប់ចោលអស់ទៅមនុស្សខ្លះគេថាកុំសម្លាប់វាអីទោះបីវាអាក្រក់ក៏ដោយក៏ប៉ុន្តែកុំឲ្យជាប់ពៀយកវាទៅប្រឡែងចោលក្នុងព្រៃដាក់ទ្រុងយកទៅប្រឡែងចោលក្នុងព្រៃអស់កុំទុកនៅក្នុងស្រុកភូមិយើងអាមនុស្សអាក្រក់អញ្ចឹងទុកនាំឲ្យវាក្តៅកាហាយបើអញ្ចឹងទេគេលើកដាក់ទ្រុងប្រមូលដាក់អាទេដឹកយកទៅប្រឡែងចោលនៅព្រៃហែមកពៀនទាំងអស់ឥឡូវហ្នឹងនៅតែជាស្វាអត់ទាន់មកជាមនុស្សវិញម្នាក់ទេអាត្មាទៅមកទៅជួបម្សិលមិញនៅជាស្វាទាំងអស់បើអញ្ចឹងញោមរៀនពិចារណាណាសង្វេគតក់ស្លុតថាកុំចូលចិត្តចំណែនឈ្នាននេះគេកុំចូលចិត្តខឹងគេបើខឹងប៉ះចំអ្នកមិនមានបុណ្យមិនអីទេប៉ុន្តែបើខឹងចំប៉ះអ្នកមានបុណ្យវានាំទុកដល់ខ្លួនអាត្មាឧទាហរណ៍ទៅបើយើងខឹងគេ តើគេកើតទុកឬក៏យើងកើតទុកអមតែខឹងគេគេអត់ខឹងយើងអ្នកណាអ្នកកើតទុកខ្លួនយើងអ្នកខឹងគេហ្នឹងអ្នកក្តៅក្រហាយអ្នកកើតទុកឧបមាតែយើងជេរគេអាចោត្រូវឆ្នោតតើអាចោត្រូវឆ្នោតហ្នឹងវាមុននឹងលឺចូលតិចគេវាចូលតិចអ្នកណាមុនគេណាវាចូលតិចអ្នកណាមុនគេចូលតិចយើងអ្នកជេរហ្នឹងវានៅក្បែរមាត់នេះហើយចូលទីអតែយើងខឹងគេយើងសម្លក់ដាក់គេយើងចង្អុលយើងចង្អុលដាក់គេហើយញោមអេញោមញោមឯងពេលយើងខឹងគេយើងចង្អុលគេមករៀមម៉ានទៅគេញោមមករៀមម៉ានមករៀមមួយប៉ុន្តែប្រមាណទៀតមកយើង4បើអញ្ចឹងមានន័យថាអាទុកដែលយើងផ្ដល់ឲ្យគេហ្នឹងគេទទួលទៅគេទទួលក៏តិចដែរប៉ុន្តែអាសេចក្តីក្តៅក្រហាយដែលត្រឡប់មកយើងនោះវាច្រើនណាស់ហើយបើគេអត់ទទួលផងអានៅលើយើងទាំងអស់អាត្មាទីហោតែដូចញោមប្រគេនភេសជ្ជៈអាត្មាមកថាហ្នឹងអញ្ចឹងបើញោមប្រគេនអាត្មាថាដេគុណណាកណាប្រគេនភេសជ្ជៈដេគុណមកថាអាត្មាតែមិនអីឲ្យញោមចាំអាត្មាច្រកថងយាមយកទៅវត្តទាំងអស់បើអាត្មាច្រកថងយាមយកទៅវត្តទាំងអស់អាហ្នឹងបោះណាគេយាយបោះណាគេបើអាត្មាច្រកយកទៅទាំងអស់បោះណាគេបើអាត្មាហ្នឹងហើយមានបោះញោមអីទៀតប៉ុន្តែបើញោមប្រគេនតែដេគុណកណាប្រគេនភេសជ្ជៈដេគុណមកថាអាត្មាឆាន់ក៏មិនឆាន់យកទៅក៏អត់យកទៅដល់អញ្ចឹងអាបោះហ្នឹងនៅបោះណាគេបោះញោមវិញហ្នឹងបោះម្ចាស់ផ្ទះវិញហ្នឹងបើអញ្ចឹងមានន័យថាឯងជេរគេមកព្រឹកតថ្ងៃត្រង់បើអាអ្នកដែលយើងជេរហ្នឹងគេអត់រវល់ជាមួយផងហ្នឹងគេទៅធ្វើការគេដេកទៅមិនដឹងបើអញ្ចឹងអាជេរមកព្រឹកថ្ងៃត្រង់ហ្នឹងវាទៅណាគេវិញយាយវាមកយើងវិញទៅទាំងអស់បើគេទទួលយកវាមិនអីទេបាទបើគេមិនទទួលយកវានៅខ្លួនយើងតែហ្នឹងហើយដែលញោមរៀនពិចារណាថាមិនគួរក៏បីខឹងក្រោតចំណែនប្រច័នឈ្នាននេះគេនាំមកក្តៅក្រហាយនាំមកកើតពៀវរាទេឃើញគេមានយើងសប្បាយចិត្តនឹងគេទៅឃើញគេល្អយើងសប្បាយចិត្តនឹងគេទៅប៉ុន្តែខ្មែរយើងវាមិនចូលចិត្តអញ្ចឹងឃើញគេមានគេបានចំណែនឈ្នាននេះគេខឹងគេឃើញគេរៀនសូត្រចេះដឹងមិនបានទេកុំថាតែប្រសក់តែលោកហ្នឹងក៏មានខ្លះដែរចំណែនឈ្នាននេះគេគេឡើងយោះឡើងសាក់គេរៀនសូត្រចេះដឹងគេមានការងារល្អទៅកើតចិត្តចំណែនអ៊ីសាហ្នឹងនិយាយខ្លះទៅវាមិនមានលោកណាចេះខឹងចេះចំណែនទេបាទអាត្មាទីហោក្រែងលោកវាមានណាប៉ុន្តែអឺអាត្មាធ្លាប់ដើរដោះស្រាយរឿងមានខ្លះអញ្ចឹងតដែរយាយកុំថាឡើយតែប្រសក់បើអញ្ចឹងទេយើងណាបើកចិត្តយើងឲ្យទលាយបានយើងបានសេចក្តីសុខបងវ៉ែមកគោលធរយើងវិញកូនចៅប្រុសស្រីទាំងអស់បំរើម្ដាយបំរើឪពុកយើងដោយល្អណាអានិសង្សទៅណាមកណាគេស្រឡាញ់យើងគេចូលចិត្តយើងគេការពារយើងណាញោមស្លាប់ទៅកើតជាតិក្រោយទៅណាមកណាគេអត់មានធ្វើសេចក្តីអន្តរាយដល់យើងកើតទេដោយសារយើងបំរើម៉ែបំរើឪការពារម៉ែឲ្យយើងដោយល្អអញ្ចឹងយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ថែបំរើម្ដាយយើងឪពុកយើងដោយល្អបច្ចុប្បន្នហ្នឹងគាត់សុខភាពល្អគាត់សប្បាយចិត្តអាយុគាត់វែងបាន90 100 100ជាងច្រើនជាងលោកតារ៉េនណាលោកតារ៉េនផងបើអញ្ចឹងទេថែរក្សាម្ដាយយើងឲ្យល្អបានអាយុ120ទាំងអស់គ្នាអនុមោទនាអាត្មាអីមិនយកវែងទេញោមហើយសុខភាពអាត្មាក៏មិនស្រួលដែរគិតថាប្រហែលជាមិនវែងប្រហែលទេឥឡូវ70 40អាត្មាគិតថាយ៉ាងច្រើនបានតែ100អីទៀតទេញោមអនុមោទនាតែ140ទៅបានកុំយកវែងពេកបើអញ្ចឹងទេយើងប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាជាឧបនិស្ស័យសម្រាប់នាំខ្លួនយើងហ្នឹងចតិបដិសន្ធិទៅកើតកន្លែងល្អល្អទាំងអស់គ្នាហ្នឹងដើម្បីប្រាសចាកទៅនៅអបាយភូមិមាននរកប្រែតអវជ័យតិរិឆានអសុរកាយហ្នឹងវាតលម្នាក់ម្នាក់ហ្នឹងខំប្រឹងធ្វើបុណ្យសន្ទានខំប្រឹងសន្សំសេចក្តីល្អសុខខាងយាវចរិយសីឡាំងតលម្នាក់ម្នាក់ហ្នឹងខំប្រឹងរក្សាសេចក្តីល្អរក្សាសិក្ខាបទរក្សាសិលហ្នឹងតាំងតែពីក្មេងរហូតដល់ចាស់ទៅវានាំខ្លួនយើងបានសេចក្តីសុខសុខតាំងពីបច្ចុប្បន្នសុខតាំងប្រាក់លោកខាងមុខសទ្ធាយតាសុខាសទ្ធាបតិតតាកាលណាយើងជឿកម្មជឿផលយើងប្រព្រឹត្តសេចក្តីល្អយើងប្រាសចាកទៅនៅសេចក្តីអាក្រក់វានាំខ្លួនយើងបានសេចក្តីសុខតាំងពីក្មេងដល់ចាស់តាំងតែពីលោកហ្នឹងរហូតដល់លោកខាងមុខដូចគ្នាសុខោបញ្ញាបដិលាភោយើងព្យាយាមក្នុងការស្ដាប់ពធព្យាយាមក្នុងការស្ដាប់ការអប់រំល្អល្អទៅវាធ្វើឲ្យយើងមានបញ្ញាដល់យើងមានចំណេះដឹងមានបញ្ញាក្នុងការគិតត្រេះរិះពិចារណាទៅវានាំខ្លួនយើងចម្រើនតាំងតែពីបច្ចុប្បន្ននឹងរហូតដល់ប្រាក់លោកខាងមុខដូចគ្នាវានាំយើងបានសេចក្តីសុខដូចគ្នាណាបើអញ្ចឹងយើងរក្សាសិលក៏ជាហេតុនាំឲ្យយើងបានសេចក្តីសុខក្នុងលោកទាំងពីរសុខខាងយាវចរិយសីលੰសុខាសទ្ធាបតិតតាសុខោបញ្ញាបដិលាភោបាបាណੰអករណੰសុខខាងយ៉ាងទៀតយើងអត់ធ្វើនៅសេចក្តីអាក្រក់ណាកាយយើងមិនប្រឡាក់ដោយសេចក្តីអាក្រក់វិជ័យយើងមិនប្រឡាក់ដោយសេចក្តីអាក្រក់ចិត្តយើងមិនប្រឡាក់ដោយសេចក្តីអាក្រក់យើងមិនធ្វើដោយសេចក្តីអាក្រក់ផ្សេងផ្សេងក៏ជាហេតុនាំយើងឲ្យដល់ព្រមនៅសេចក្តីសុខដូចគ្នាបើអញ្ចឹងព្យាយាមចម្រើនទៅនៅគុណធម៌ក្នុងចិត្តទាំងអស់គ្នាចម្រើនសេចក្តីល្អក្នុងខ្លួនឲ្យបានច្រើនជាឧបនិស្ស័យនាំយើងឲ្យបាននៅសេចក្តីសុខក្នុងលោកទាំងពីរទាំងអស់គ្នាណាញោមណាសូមអនុមោទនា ហ៎ហើយយកទៅតួលេខបានប្រហែល54ម៉ឺនបើអញ្ចឹងបច្ច័យទេសនា54ម៉ឺនហ្នឹងអាត្មាអត់ទទួលទេអរគុណណាស់ទទួលហើយដោយសោមនស្សប៉ុន្តែបច្ច័យហ្នឹងសុំវេទៅញោមស្រីជាម្ចាស់កម្មវិធីញោមឯងអាបញ្ជូនញោមឯងទុកចាត់ចែងប្រើប្រាស់ទិញទឹកដោះគោខាប់ទឹកដោះគោរាវស្ករសសម្រាប់ខ្លួនញោមឬក៏ចង់ធ្វើបន់ទៅណាមកណាស្រេចតែញោមចាត់ចែងតាមការគួរខ្លួនឯងខ្លះធ្វើបន់ខ្លះដូចលុយគេកូនគេជូនអញ្ចឹងដែរណាញោមណាបើអញ្ចឹងបច្ច័យ54ម៉ឺនហ្នឹងអាត្មាទទួលដោយសោមនស្សហើយក៏ប៉ុន្តែទុកឲ្យញោមឯងចាត់ចែងប្រើប្រាស់ខ្លួនគាត់ផ្ទាល់ទៅវិញទៅណាញោមណាសូមសុខសប្បាយទាំងអស់គ្នាសូមអនុមោទនាមួយទៀតព្រះអង្គសម្ដែងថាអធិបតីយោកូនណាដែលលើកគុណម្ដាយគុណឪពុកឲ្យខ្ពស់គឺកូននឹងចត់តិបដិសន្ធិកើតមកគឺមនុស្សនឹងអត់ដែលកើតក្នុងវងតកូលក្រោមគេទេឧបមាដោយកូននាយករដ្ឋមន្ត្រីកូនស្ដេចផែនដីកូនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីកូនអុកញ៉ាកូនឯកឧត្តមមកដល់កូននាយករដ្ឋមន្ត្រីឬឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីចុះកូនឧបកូនទេសរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីកូននាយករដ្ឋមន្ត្រីគ្រាន់តែកើតមកភ្លាមខ្ញុំបំរើស្វែងស្រាំឲ្យបាត់អត់តាន់ធ្វើអីទេគ្រាន់តែកើតមកព្រិចខ្ញុំបំរើស្វែងស្រាំលើកទឹកក្រៅទឹកត្រជាក់ឲ្យបាត់បងនៅលើគេឲ្យបាត់អានឹងដោយសារអីដោយសារឯងនេះវាគោរពគុណម៉ែគុណឲ្យលើកគុណម៉ែគុណឲ្យខ្ពស់ដែរចឹងបុគ្គលនឹងកើតអត់កើតក្នុងតកូលថោកទាបទេបងកើតមកគេលូនគេក្រាបគេគោរពគេអោនគេលំទោនតាំងពីកើតមកចឹងហើយអ្នកខ្លះសួរថាប៉ុនវានៅតែនឹងដែលយើងរៀនពិចារណាឃើញទេអ្នកខ្លះសួរថាគេមានមិនមែនមកពីប៉ុនទេមកពីគេប្រឹងអាហ្នឹងក្រោយពេលកើតហ្នឹងចាពេលកើតនេះមានតាន់ប្រឹងឯណាវាកើតមកភ្លាមវាដេកលើមាសលើពេជ្រវាមានប្រឹងអីវាអាហ្នឹងកើតមកវាដេកលើមាសអញ្ចឹងហ្មងអាហ្នឹងហើយគេហៅតាពូជគឺសេចក្តីល្អដែលយើងសន្សំផ្សេងផ្សេងគ្នានោះហើយចុះយើងគ្រប់គ្នានេះអាម៉េចបានមកព្រមទៅកើតក្នុងតកូលមាសពេជ្រអញ្ចឹងទៅមិនយើងមកទៅកើតក្នុងតកូលស្រុកស្រែជនបទទាំងញោមទាំងអាត្មាហ្នឹងមិនបានមកកើតនៅតំណឹងព្រមទៅកើតនៅតំណោះទៅមិនដាក់ពាក្យតំណឹងទៅអត់មានអ្នកណាដាក់ពាក្យទៅកើតនៅតាណាបានទេគេរៀបចំសំគុំឲ្យយើងឲ្យអស់អ្នកណាត្រូវមកកូនយាយទូចអ្នកណាមកត្រូវកូនយាយធំអ្នកណាត្រូវទៅកូនយាយអឿនអ្នកណាត្រូវទៅកូនយាយសយហ្នឹងគេចែកឲ្យអស់ហើយគេបែងចែកហើយកម្មហ្នឹងអ្នករៀបចំកម្មទាយាតោកម្មយោនីកម្មពន្ធុកម្មបរិសរណាយ៉ាងកម្មមង្គរេសាមិកលយានងវាបាបការីវាតាសទាយាតោបវិសតិយាតិសង្វបតិយ៉ាងតាតិសង្លបតិប្លងសតិសតិបច្ចតੰយោញ៉ាំសោតយេអត្តាហេអត្តណោនេថោកោហេនេថោប្រោសយាស្រាប់បានទេញោមអត់បានទេកម្មនឹងវារៀបចំសំគុំចាត់ចែងឲ្យយើងឲ្យអស់ហើយអ្នកណាសាងស្អីទទួលនឹងយើងកើតមកមានកម្មជាផៅពងជាទាយាទជាមរតករៀបចំសំគុំរៀងរៀងខ្លួននឹងអីយ៉ាដូចឈ្ងៀមស្អីហីឆេះអីទេយាតិសង្វបតេពិជាងតាតិសង្លបតេបលាំងសាព្រោះបណ្ដោះនៅក្របពូជណាផ្លែផ្កាវាចេញមកអញ្ចឹងសទ្ធិអសទ្ធិបច្ចតាំងនាញោញ៉ាំងវិសោតយេសេចក្តីបរិសុទ្ធមិនបរិសុទ្ធវានៅលើខ្លួនយើងដែរនឹងអត្តាហេអត្តណោនេថោកោហេនេថោប្រោសយាមានន័យថាអ្នកណាសាងអ្នកនឹងអ្នកទទួលអញ្ចឹងអាកម្មនឹងវារៀបឲ្យយើងឲ្យអស់អ្នកណាសាងអ្នកនឹងទទួលខ្លួនឯងត្រូវទៅកន្លែងណាកន្លែងណាគេរៀបចំឲ្យយើងឲ្យអស់ហើយអញ្ចឹងយាយមិនបាច់ភ័យទេមិនបាច់ភ័យរឿងដាក់ឈ្មោះនៅលបងវត្តទេគេកត់ឲ្យអស់ហើយថាយាយណាខ្លះស្ដាប់ធម៌យាយណាខ្លះហែកឋិនយាយណាខ្លះធ្វើបុណ្យយាយណាខ្លះសូត្រធម៌យាយណាខ្លះយកមាត់តពោលគុណបរតនត្រ័យយាយណាខ្លះយកមាត់ទៅនិយាយដើមគេញោមណាខ្លះយកទៅជាស្ដាប់ធម៌ញោមណាខ្លះយកទៅជាផ្ទៀងកតុយលេខតុងទីនឡូតូញោមណាខ្លះធ្វើអីធ្វើអីគេដឹងទាំងអស់បងគេរៀបចំសំគុំឲ្យយើងឲ្យអស់ហើយអញ្ចឹងមិនបាច់ភ័យទេចឹងយើងខំប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តគ្រប់គ្នាជាឧបនិស្ស័យព្រោះដំណើរជីវិតយើងប្រព្រឹត្តទៅមុខនឹងអត់វែងទេណាយាយអ្នកកពតញោមអ្នកតនីហើយអ្នកទូកមាសនេះទូកមាសអាហើយអាត្មារឿងទូកមាសហើយតនីហ្នឹងបានជិះទៅដល់ទូកមាសណាបងអាស្មានៅក្បែរទូកមាសហើយដាក់ណាដាក់ហួសទូកមាសបន្តិចទៀតហ្នឹងហើយដល់តេមកនៅក្បែរតនីណាហ្នឹងហើយអ្នកមុនអាត្មានេះមើលមើលមុខអីហីហ្នឹងអឺអឺហើយអាត្មាចូលចិត្តនិយាយលេងមួយចាស់ចាស់ហ្នឹងហើយដល់ពេលខ្លះអឺនិយាយទៅគាត់ខឹងពេលខ្លះគាត់អត់ខឹងហើយបើអ្នកធ្លាប់ដឹងចិត្តទៅអត់ខឹងទេបើអ្នកមិនធ្លាប់ដឹងចិត្តខឹងព្រោះមាត់អាត្មាវាមិនសូវព្រោះហ្នឹងវាមិនសូវផ្អែមល្ហែមទុនភ្លុនទេមកដឹងខ្លួនអាត្មាហើយបើចេះតែផ្អែមអញ្ចឹងក៏បែបមិននៅតាំងពី2 10 7 40អញ្ចឹងដែរបើផ្អែមគេតាក់យកទៅបាត់ហើយមិនបាននៅសំដែងធរឲ្យយាយស្រាប់ទេណោះយាយណោះអឺមកមើលមិត្តភក្តិអាត្មាម៉ានអង្គសផ្អែមផ្អែមមាននៅណាបានឆាតសិឆេតប៉ែនវិបុលអីឃើញគេតាក់យកទៅអស់គ្រាន់តែមួយបានម៉ាយមួយបានមុំអូសមកទោសកុំនិយាយដើមគេញោម អឺនិយាយរឿងធម៌យើងនេះចឹងយើងនាំគ្នាចម្រើនសេចក្តីល្អព្រោះជីវិតយើងហ្នឹងវាខ្លីណាស់ខ្លីណាស់ញោមខ្លីណាស់អត់វែងទេតាំងញោមតាំងអាត្មាហ្នឹងគ្មានប្រមាណទេហើយគេឲ្យយើងដឹងមុនតាបើម្នាក់ម្នាក់ចេះតែអត់ដឹងខ្លួនគេឲ្យយើងដឹងមុនឃើញភ្នែកញោមណាថាយើងចិត្តដល់ពេលហើយហើយដឹងតាមរយៈអីញោមដឹងតាមរយៈអីដឹងតាមរយៈអាសក់ឯងខ្មៅក្រាប់ឥឡូវប្រក់ប៉ាំងអាស័យសជាព្រុសអាថ្មិញឯងរឹងពេញមាត់ឥឡូវសើចឆ្ញែងចៅយំពេញតែផ្ទះសល់ពីរសងខាងអាចកេះឯងមមឥឡូវអង្គុយស្រាប់ធរកន្លះម៉ោងងើបគូតមុនចកេះទាំងអស់បងអាស្បែកឯងអាលងឥឡូវវាទៅលេងអាលងអស់អាហ្នឹងគេឲ្យសញ្ញាហើយគេប្រាប់តាគីអើយនឹងនាំគ្នាទៅប្រព្រឹត្តសេចក្តីល្អចម្រើនសេចក្តីល្អកុំនៅរីករាយសប្បាយចិត្តជាប់ជាពាក់ជាមួយអបាយមុខច្រើនពេកគេឲ្យសញ្ញាយើងតាបើយើងវាចេះតែភ្លេចខ្លួនហ្នឹងជួនកាលគេឲ្យសញ្ញាហើយខំប្រឹងលុបអាសញ្ញាហ្នឹងវិញទៀតគេឲ្យសញ្ញាតែសក់ស្កៅឯងទៅលុបសក់ស្កៅលាបថ្នាំមួយអាទិត្យ3ដងហ្នឹងគេឲ្យសញ្ញាតែថ្មិញបាក់ឯងមិនព្រមជឿតែថ្មិញឯងបាក់ទៅដាក់ថ្មិញមាសពេញមាត់ហ្នឹងហើយតាមពិតគេឲ្យសញ្ញាយើងឲ្យយើងភ្ញាក់រលឹកហើយខំចម្រើនសេចក្តីល្អបងអញ្ចឹងយើងព្យាយាមចម្រើនសេចក្តីល្អព្រោះជីវិតយើងទាំងអស់គ្នាយាយតាមមុខអាត្មាហ្នឹងមិនវែងទេយ៉ាងច្រើនណាស់អាត្មាមកថ្ងៃហ្នឹងជួបយាយថ្ងៃហ្នឹងដល់ពេលមក100ឆ្នាំក្រោយមកលែងជួបមុខហ្នឹងអស់ហើយទៅមុខផ្សេងទាំងអស់ហើយអាត្មាអីហ្នឹងក៏វាអត់វែងដែរឥឡូវចិត្តខ្សែអាត្មាសុំតែ100ទៀតទេអនុមោទនាយកតែ100ខ្សែបានកុំយកវែងពេកបងអឺចឹងណយើងព្យាយាមចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាឲ្យស្ដាប់ធម៌ហ្នឹងឲ្យញឹមញែមរីករាយជ្រះថ្លាទាំងអស់គ្នាទៅកុំធ្វើមុខជូរជូរប្រយ័ត្ននឹងអាត្មាធ្លាប់បញ្ជាក់ហើយណាអ្នកស្ដាប់ធម៌ធ្វើមុខជូរអ្នករាប់បាតធ្វើមុខជូរហ្នឹងប្រយ័ត្ននឹងកើតមកដូចនាងបញ្ញបាបាដុសខុសកន្លែងទាំងអស់ភ្នែកទៅនៅលើអញ្ចើមអញ្ចើមនៅក្រោមភ្នែកហើយច្រមុះទៅនៅថ្ពាល់ម្ខាងមាត់ទៅនៅថ្ពាល់ម្ខាងស្លឹកតិចនៅកទូលពីមុខមួយនៅពីក្រោយមួយភ្នែកមើលអាត្មាសម្លឹងទៅអាចារ្យឡិចចោលមាន់ងាប់ទៀតទៅផ្លូវគេលើបោះដៃហៅតាក់ស៊ីបើជីបហាស្អាប់ចូលហាងសម្លក់កាទៀវបើដល់ស៊ីមីនឹងមើលស្វែងចេញស្ដាំពូជពូជអាត្មានិយាយមិញអូចឹងស្រាប់ធေါ်ឲ្យញឹមរីករាយហើយយកផ្កាទៅថ្វាយព្រះហ្នឹងកុំនាំគ្នាយកផ្កាជ័រទៅថ្វាយប្រយ័ត្នប្រយ័ត្នបានប្តីជ័រណាអឺអាណាយកផ្កាជ័រទៅដឹងតែបានប្តីជ័រហើយអ្នកណាយកផ្កាស្វិតក្រៀមកញេះកញ្ញាទៅដឹងតែបានប្តីចាស់ហើយបាទហើយលោកមិនមែនចេះថាទេព្រះសំដែងញោមញោមមើលអមិតទេតាបានអ្នកណាធ្វើប្តីញោមអមិតទេតាអមិតទេតាបានណាគេតាជូជូហើយតាជូជូចាស់ហើយក្មេងហើយស្អាតទេអាក្រក់អាក្រក់ណាស់ចាស់អស់អង្គេចាស់រៀងគ្រាន់មើលហើយបើចាស់តាជូជក់នេះចាស់អស់និយាយហ្មងបាទដល់ថ្នាក់នាងអមិតទេតាតែចាស់តាជូជក់ហ្នឹងចាស់អត់បានស្មើនឹងឆ្កែឆ្មាបងអាត្មាមានថាបើនាងអមិតទេតាអ្នកយំរៀបរាប់ខ្លួនឯងហ្នឹងពេលម្ដាយសួរតកូនមាសម្ដាយម្ដាយជាពាក់លុយតាជូជក់ឥឡូវគាត់មកទីអត់មានលុយសមម្ដាយលើកកូនទុកដាក់ឲ្យកូនទៅគាត់ហើយមិននាងអមិតទេតារៀបរាប់ថាអោអ្នកម្ដាយកូនហើយអ្នកម្ដាយទុកដាក់កូនឲ្យទៅឆ្កែទៅឆ្មាក៏កូនមិនថាតែមិនគួរណាម៉ែទុកដាក់កូនឲ្យទៅអាតាហ្នឹងសោះបងនឹងអញ្ចឹងមានន័យថាគាត់គេនិយាយអញ្ចឹងមានន័យថាតាហ្នឹងវាអន់ជាងឆ្កែជាងឆ្មាទៅទៀតនោះដោយសារគាត់នោះនិយាយពីមុខអាក្រក់ភ្នែកខោងហើយតសៃដោះដូចពួរអញ្ចឹងប៉ាន់ប៉ាន់កដៃក៏តសៃអញ្ចឹងហ្នឹងអាក្រក់ណាស់ហើយខ្នងកោងទៀតហ្នឹងហើយបើជើងវិញប៉ាក់ប៉ៅកពេងកប៉ោងកមីកមួប៉ុន្តែតាជូជក់កមេកមួកពេងកប៉ោងគ្រប់កន្លែងមែនប៉ុន្តែប្រពន្ធ4ហើយសិតតែក្មេងៗស្អាតស្អាតនាងអមិតទេតាហ្នឹងប្រពន្ធពៅគេណាវានៅមានអាពៅ3នាក់នៅកន្លែងអាស្រមនោះទៀតនោះអូស្អាតស្អាតចឹងនាងអមិតទេតាទៅក្រោយគេគេវាយធ្វើបាបទាំងអីហ្នឹងអូហ្នឹងហ្នឹងអាចឹងទេបើប្រពន្ធដល់4អូហ្នឹងអើហើយតាហ្នឹងកំណត់មានល្អអីដឹងថាម្ដាយឪពុកនាងអមិតទេតាក្រចឹងដើរសុំទានគេបានប្រាក់2000កហបណៈយកទៅផ្ញើម្ដាយឪពុកគេហ្នឹងហើយគោបំណងដឹងតែថ្ងៃណាមួយយាយតាហ្នឹងច្បាស់ជាអត់ចាយលុយអញហើយតែចាយអស់អញចូលទៅទៀតតែអត់មានអីយកកូនណាបងគំនិតមានល្អអីបងហើយព្រះលោកសំដែងថាប្តីចាស់យកប្រពន្ធក្មេងវាម៉េចណាវាម៉េចផ្ដៅនេះលេងអូតែស្ដាប់ធម៌មួយជីវិតហើយបើទៅចេញអញ្ចឹងហ្នឹងព្រះសំដែងថាប្តីចាស់យកប្រពន្ធក្មេងដាក់ដៃនេះលេងប្តីចាស់យកប្រពន្ធក្មេងជាហេតុនាំឲ្យវិនាសហ្នឹងព្រះលោកសំដែងអញ្ចឹងអត់មានប្តីចាស់យកប្រពន្ធក្មេងដឹកដៃនេះលេងទេបាទហ្នឹងហើយយាយហើយយាយអ្នកកពតហើយស្ដាប់បារោស្ដាប់យាយពីអាចារ្យហើយលោកនោះសូត្រមួយឆ្នាំមួយឆ្នាំ ហ្នឹងហ่ะចឹងវានេះមែនតាជូជក់នេះប៉ុន្តែអាត្មាអត់ចង់និយាយរឿងតាជូជក់ទេតាជូជក់កើតមករូបអាក្រក់ហ្នឹងដោយសារអីមានរឿងប៉ុន្តែនិយាយរឿងនាងអមិតធីតាណាហេតុអីបានទៅត្រូវបានប្តីតាជូជក់ហ្នឹងវាចាស់ហើយវាអាក្រក់នោះទៅទៀតនោះដោយសារតែកាលពីអតីតជាតិនាងហ្នឹងចេះពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅថ្ងៃវិសាខបូជាមាគបូជាហ្នឹងបរិស័ទគេនាំគ្នាយកផ្កាវិរិជាតិទៅថ្វាយព្រះបូជាគុណព្រះហើយផ្កាវិរិជាតិហ្នឹងមានន័យថាផ្កាស្រស់ផ្ការុក្ខជាតិនេះមិនមែនផ្កាលុយដូចយើងឥឡូវទេគេយកផ្កាវិរិជាតិគឺផ្ការុក្ខជាតិស្រស់ស្រស់ហ្នឹងទៅបូជាថ្វាយគុណព្រះសម្មាសម្ពុទ្ធមានបញ្ញាគុណករណាគុណវិសុទ្ធគុណដល់នាំគ្នាទាំងហែទៅជាជួជាជួយកទៅផ្កាទៅបូជាថ្វាយព្រះទៅអាឯងមកពីស្រែវិញហ្នឹងវាឃើញគេហែផ្កាទៅថ្វាយព្រះនឹកឃើញផ្លេចអូបនមៀកកបូជាថ្ងៃនេះវិសាខបូជាបញ្ញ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 ាតទឹកក៏មិនតាន់បានងូតឡើងលើផ្ទះសិតសក់បន្តិចស្លៀកពាក់ដូរខោអាវបញ្ញាបញ្ញារកផ្កាទៅអង្គគេវាមិនដឹងបានផ្កាអីវាទៅតិចណាបេះឯណាមិនតាន់ឃើញអាផ្កាមអមចងមួយដៃទុកស្លហ្នឹងនិយាយហើយអាផ្កាមកអមយើងដឹងហើយតែបេះមកយើងចងទុក3ខែវិញឡើងក្រៀមផ្អែកហើយហើយបើគិតពីជាតិវិញវាអស់ជាតិអាលីងណាញោមហើយយកអាស្រស់ក៏មិនស្រស់អាជាតិហ្នឹងក៏វាចង់អស់អាលីងហ្នឹងវាទុករាប់ខែទៅហើយហ្នឹងហ่ะយកផ្កាមកអមហ្នឹងទៅបូជាគុណព្រះគេទៅបានតែឯងកើតមកជាតិហ្នឹងបានប្តីយកពីស្អាតអស់តោះហ្នឹងហ่ะណាស្អាតអស់លេខប៉ុន្តែក្រោយមកនាងហ្នឹងយកផ្កាស្រស់ទៅបូជាព្រះវិញបានជាពេលតាជូជក់ស្លាប់ទៅនាងនឹងបានប្តីក្រោយនិយាយតពីស្អាតនោះស្អាតអស់ទោះអូស្អាតណាស់ប្តីក្រោយនាងអមិតធីតានោះអាត្មាពងរអ្នកណាមួយឲ្យស្អាតដូចប្តីនាងអមិតធីតាក្រោយដូចរមិនឃើញសោះនៅហ្នឹងបងស្អាតណាស់ដោយសារក្រោយមកនាងយកផ្កាស្រស់ទៅបោអូអាចារ្យណាអាចារ្យស្អាតហ៎អាណៅប្តីក្រោយនាងអមិតធីតាស្អាតណាស់ដោយសារចុងក្រោយណាខាងក្រោយក្រោយអាបានប្តីចាស់ដោយសារយកផ្កាមអមទៅបូជាគុណព្រះដល់ក្រោយមកនាងយកផ្កាស្រស់បានប្តីស្អាតអើចឹងលៃលោកណាបងប្អូនអីចង់បានប្រពន្ធប្តីក្មេងៗអីគិតគូហើយមើលអូហើយកលាបនេះឡើងជ្រួញស្វិតអស់ហើយហើយណាម្ចាស់កលាបអឺហើយដល់លេថាអញ្ចឹងលេងយាយទៅដល់ផ្ទះវិញលេងអានងចេញផ្កាអត់តាន់បេះយកទៅថ្វាយព្រះអស់លីងណាហ្នឹងអាអឺចឹងយើងនាំគ្នាស្ដាប់ធម៌ដូចគ្នាញឹមរីករាយហើយមើងម៉ាំងមើងម៉ាំងនេះញោមនាំគ្នាហៅភ្លេងអីភ្លេងសៀមឃើញទេអាហ្នឹងគេមិនហៅតែភ្លេងសៀមទេគេហៅតែភ្លេងពិនពៀតអូឬក៏ភ្លេងខ្មែរប៉ិនខ្មែរយើងគេចែកអាហ្នឹងកុំឲ្យច្រឡំគ្នាអាភ្លេងខ្មែរគេសំដៅដល់ភ្លេងការហើយអាភ្លេងនេះគេហៅតែភ្លេងពិនពៀតអាឯងមិននាំគ្នាហៅភ្លេងពិនពៀតចេះហៅភ្លេងសៀមភ្លេងសៀមបាទហ្នឹងអាអាណែណែណែអីអត់មានអាហ្នឹងអញ្ចឹងទេអូហ្នឹងតែអញ្ចឹងចឹងហើយហ្នឹងវាទៅគេអស់លេងហើយបាទអឺមកកុំនិយាយរឿងហ្នឹងនិយាយរឿងថយយើងណាហើយទៅស៊ីកន្លែងចប់និយាយនិយាយទូចហើយមើលណោះកុនគេលើកឡើងហើយដល់ទីគេចាក់ក្តឿងឥឡូវអឺបនខួប3ឆ្នាំអភិសេកអញ្ចឹងអភិសេកនោះដូចអាត្មានិយាយអញ្ចឹងណាអឺមានន័យថាយើងតម្កុំតម្កើងលើកគុណឲ្យខ្ពស់ព្រោះអភិសេកៈហ្នឹងមានន័យថាតម្កុំតម្កើងលើកឲ្យខ្ពស់អញ្ចឹងឧបមាថាយើងធ្វើសាមញ្ញវិស័យយើងលើកគុណម្ដាយគុណឪពុកគុណមេដាបៃតារបស់យើងជាដូនតារបស់យើងនឹងឲ្យខ្ពង់ខ្ពស់អត់ដងអាដាមថ្លៃថ្លាហើយដូចថ្មនិយាយយើងកូនណាដែលដឹងគុណរលឹកគុណលើកគុណម្ដាយឪពុកឲ្យខ្ពស់ហ្នឹងមានន័យថាកូនហ្នឹងចម្រើនហើយបើចម្រើនណាចម្រើនហើយអញ្ចឹងយើងគួរគប្បីនាំគ្នាចម្រើនទៅនៅសេចក្តីល្អជាមួយម្ដាយឪពុកកូនណាដែលចម្រើនសេចក្តីល្អជាមួយម្ដាយឪពុកកូននឹងចម្រើនធម៌3ហើយបើនិយាយពីអានិសង្សគឺឧបមាដូចលើកគុណម្ដាយឪពុកឲ្យខ្ពស់បានធ្វើចែកដីចែកអីតម្កល់គាត់ទៀតអាហ្នឹងកូនហ្នឹងគឺចត់តិបរិសន្ធិគឺកូនហ្នឹងកើតក្នុងវងតកូលដ៏ល្អប្រសើរគឺកើតក្នុងព្រាមណតកូលខត្តយៈតកូលដូចយើងធ្វើកថនចឹងអត់កើតក្នុងតកូលថោកទាបទេបកគលណាបានតម្កុំតម្កើងលើកគុណម៉ែឪឲ្យខ្ពស់នៅកន្លះម៉ោងហ្នឹងទេបាទជាងពេលខ្លះកិច្ចកម្មវិធីខ្លះញាតិញោមខ្មែរយើងមិនមែនតែញោមទេទាំងអស់គ្នាពេលខ្លះយើងធ្វើពិធីអីមួយយើងអត់យល់ទេហើយចេះតែធ្វើតគ្នាតាមគ្នាពីទំនៀមទម្លាប់ដូនតាចាស់បុរាណមកគាត់ធ្វើម៉េចយើងក៏នាំគ្នាធ្វើតាមគ្នាចឹងទៅប៉ុន្តែបើឲ្យយល់ក្នុងពិធីអស់ហ្នឹងអត់យល់ទេពេលខ្លះអត់យល់សូម្បីតែសួរញាតិញោមថ្វាយអង្គមព្រះរាល់ថ្ងៃហ្នឹងសួរតែព្រះមានន័យតែម៉េចអត់ដឹងផងថ្វាយអង្គមពុទ្ធពុទ្ធមានន័យតែម៉េចជួនកាលអត់ដឹងទៀតថ្វាយអង្គមស្ដាប់ពធធម៌មានន័យតែម៉េចថ្វាយអង្គមប្រសងសងមានន័យតែម៉េចបើកូនគេសួរតែហេតុអីបានមកឯងត្រូវតែថ្វាយអង្គមព្រះហើយព្រះមានន័យតែម៉េច ហេតុអីបាទម៉ែឯងត្រូវតែស្ដាប់ធម៌តើធម៌មានន័យតែម៉េចហើយធម៌ផលផ្ដល់ផលប្រយោជន៍អីឲ្យម៉ែឯងបាទម៉ែឯងចូលចិត្តស្ដាប់ហេតុអីបានម៉ែឯងទៅថ្វាយអង្គមសង្ឃសង្ឃមានន័យតែម៉េចហើយសង្ឃមានស្អីខ្លះដែលនាំឲ្យម៉ែឯងទៅថ្វាយអង្គមកើតលោកក្មេងៗម៉ែឯង70 80ទៅថ្វាយអង្គមដល់បាតជើងហ្នឹងតើហេតុអីបានត្រូវថ្វាយអង្គមសង្ឃហើយបើក្មេងសួរអញ្ចឹងប្រាប់គេថាម៉េចណាយាយយាយញោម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 ស្អែមអឺញោមញោមញោមទូចហ៎ហើយប្រាប់កូនថាម៉េចទៅបើកូនគេសួរអញ្ចឹងម៉េចបានម៉ែឯងទៅថ្វាយអង្គមព្រះម៉េចបានម៉ែឯងទៅស្ដាប់ធម៌ម៉េចបានម៉ែឯងថ្វាយអង្គមសង្ឃទាំងអស់គ្នាមិនមែនជាទូចទេហ្នឹងបើកូនគេសួរអញ្ចឹងប្រាប់គេថាម៉េចឥឡូវបាទហ្នឹងតាមទំនៀមទម្លាប់អឺល្អណាស់ចឹងដូនតាធ្លាប់ដុតផ្ទះមកឯងដុតផ្ទះចោលដែរទៅអាហ្នឹងហើយទម្លាប់អឺអញ្ចឹងបាទអាត្មាធ្លាប់និយាយលេងមានអាធ្វើទម្លាប់តគ្នាដែលអត់យល់ហ្នឹងធ្លាប់មកលបលើករឿងចៅអធិការមួយអង្គចៅអធិការហ្នឹងកាលពីជំនាន់លោក1000ឆ្នាំមុនគេប្រើបាតដីនឹងបាតដីយើងពីមុនមកប្រើតែដីណាតែផ្ទះអីក៏អត់ដែលមានអ្នកណាធ្វើពីសំងធ្វើពីដីទេយើងធ្វើតែពីដីទេញោមមើលតាអង្គរវត្តដឹងអត់មានអត់មួយដុំឬក៏ស៊ីម៉ងមួយតោននេះគឺអត់មានទេគឺធ្វើពីដីទាំងអស់អាស័យក៏ធ្វើពីដីដែរតែចានយើងហូបនោះក៏ចានដីដែរហ្នឹងឆ្នាំ8ជាងហ្នឹងញាតិញោមដឹងក្តីឡើងតាំងកូនញោមកូនតាំងអាត្មាហ្នឹងនាំគ្នាដូចអាត្មាអីឆ្នាំ9ជាង95 96នេះទៅបនគេឆាន់តាអាចារ្យនឹងរូបមន់ហ្នឹងទេឆាន់មន់រាល់ថ្ងៃប៉ុន្តែដែលបានមន់មែនទេបងអើចឹងអឺស្អីក៏ធ្វើពីដីដែរហើយដល់អាបាតលោកហ្នឹងធ្វើពីបាតដីដែរដល់អញ្ចឹងលោកតាចៅអធិការមួយអង្គហ្នឹងលោករៀងចាស់ហើយទម្លាប់លោកតែមុនចេញតែបិណ្ឌដឹងឲ្យលោកយកអាបាតហ្នឹងមកប្រចាំងថ្ងៃមើលខ្លាចក្រៃលោអាក្មេងណាវាលពឹសវាវាយគូតបាតហ្នឹងឲ្យធ្លុះទៅណាព្រោះបាតដីដល់លោកឲ្យតែមុនចេញទៅបិណ្ឌដឹងឲ្យលោកយកមកប្រចាំងថ្ងៃអេនអនអេនអនមើលថ្ងៃអញ្ចឹងទៅដល់លោកសកត់ទៅអាមុនសកត់ហ្នឹងវាអត់បានប្រាប់លោកក្រោយក្រោយនេះថាមើលដើម្បីអីដល់ចៅអធិការក្រោយនេះឡើងមក3 4 10ចំនួនចំនួនណាក៏នៅតែមុនចេញទៅបន់មើលបាតអាលែងប្រើបាតដីឡើងបាតឈើក៏នៅតែប្រចាំងថ្ងៃអាផុតបាតឈើឡើងបាតដែកក៏នៅតែប្រចាំងថ្ងៃបាទហ្នឹងវាអត់ដឹងរឿងនោះដឹងថាលោកគ្រូអញកាលលោកគ្រូអញមុនមុនឲ្យតែចេញទៅបន់មុនចេញទៅបន់ដឹងឲ្យយកបាតមកប្រចាំងថ្ងៃដល់ខ្លួនឯងឡើងមកប្រចាំងថ្ងៃដែរអាបាតដែកហើយហ្នឹងណាបាទអាហ្នឹងហើយដែលគេហៅតែធ្វើតគ្នានោះពេលខ្លះយើងវាអត់យល់ហើយចេះតែធ្វើតគ្នាបាទដូចអារឿងប្រវត្តិដុតទៀនដុតធូបណាអាត្មាបញ្ជាក់ប្រាប់ហើយបានញាតិញោមថ្ងៃហ្នឹងយល់មកមានបញ្ជាក់លើកពីប្រវត្តិធូបហ្នឹងវាកើតពីឆ្នាំណាគ្រិស្តសករាជប្រមាណអ្នកណាអ្នកដឹកនាំធ្វើហើយយើងឆ្លងវប្បធម៌ពីណាហើយសម័យព្រះមានគេដុតធូបគេអត់ហើយទៀនហ្នឹងវាកើតពីត្រឹមណាអានិសង្សទៀនហ្នឹងស្អីអាត្មាធ្លាប់បញ្ជាក់ឲ្យខ្សែអាត់អស់នឹងញាតិញោមធ្លាប់ស្ដាប់អញ្ចឹងបានថ្ងៃហ្នឹងឃើញបែបកូនចៅធ្លាប់ស្ដាប់ហើយបានអត់ដុតទៀនហ្នឹងអឺហ្នឹងអាដល់និយាយរឿងដុតទៀនបែបចង់រកដុតទៀនហ្នឹងអឺទៀនហ្នឹងសម័យព្រះគេដុតយកពលឺហ្នឹងក្នុងព្រះសតនបដកអង្គតរនិកាយចតុកនិបាតធម៌ពួក4ហ្នឹងគេនិយាយពីប្រវត្តិពងពងនិយាយហ្នឹងបាទពងតសើថាអត់ដុតហ្នឹងមានតែយល់ហើយបាទឥឡូវចង់រកដុតទៀតចតុកនិបាតនិយាយពីប្រវត្តិទេសកនិបាតនិយាយពីអានិសង្សញោមមើលក្នុង3ដកបាទចតុកនិបាតលោកនិយាយពីប្រវត្តិទេសកនិបាតនិយាយពីអានិសង្សហើយអាប្រវត្តិហ្នឹងគឺកើតឡើងមកមិនលើកទៀតទេដោយសារខ្សែអាប់ហ្នឹងធ្លាប់សម្ដែងហើយគ្រាន់ចង់បញ្ជាក់ថាសម័យព្រះ2000ឆ្នាំជាងមុនអត់មានអ្នកណាតន់ចេះតអំពូលម៉ែត្រទេចឹងតែល្ងិតគឺល្ងិតចឹងគឺបរិស័ទគេកើតសទ្ធាជ្រះថ្លាពេលលោកសម្ដែងធម៌ទេសនាវាល្ងិតហ្នឹងគឺគេយកបតិមកបូជាឲ្យវាភ្លឺហើយចុះឯងសម័យនេះលេងអំពូលម៉ែត្រលេង20 30នៅក្នុងរោងភ្លឺចែហើយទៅដុតឲ្យហុយផ្សែងចូលលោកទៅអីទៀតបាទបើគេដុតគេដុតយកពលឺចឹងយើងគ្រាន់តែដាក់ឲ្យតាំងចិត្តបូជាគុណចំពោះប្រតនត្រ័យបូជាគុណចំពោះធម្មរស់ហ្នឹងទៅគ្រាន់តែដាក់ជាតំណាងទៅមិនបាច់ដុតក៏បានដុតក៏បានមកថាអញ្ចឹងមិនមែនមានន័យថាលោកមកបង្រៀនមិនឲ្យដុតទៀនមិនមែនទេចង់ដុតក៏បានមិនដុតក៏បានអាត្មាលើកហ្នឹងពីព្រោះមានកន្លែងខ្លះឲ្យពីមុនណាកាលពីមកមិនតាន់និយាយពីប្រវត្តិស្រាវជ្រាវពីប្រវត្តិវាមកប្រាប់ញាតិញោមឲ្យតែចាប់ដើមលោកមុនទេជួនកាលលោកចាប់ដើមទេហើយហ្នឹងណាអាបរិស័ទពងស្រាប់ធរហ្នឹងស្រាប់តែអត់តាន់បានដុតទៀតស្រែកឡើងមកហ៊ូទៀនទៀនផ្លេចតាន់បានដុតទៀនផងផ្អើលគេអស់មករោងហ្នឹងបាទ នឹងអញ្ចឹងបាទអាត្មាបញ្ជាក់ថាចុះអាម៉េចក៏វាសំខាន់ម៉េះក៏សិក្សាស្រាវជ្រាវទៅវាឃើញថាប្រវត្តិនឹងគេដុតដើម្បីណាឲ្យមានពលឺចំណន់ពេលមួយនោះដែលព្រះសម្ដែងធម៌ទេសនារហូតដល់ល្ងិតទៅស្ត្រីម្នាក់នៅក្បែរវត្តរត់ប្រទះខ្លួនឯងកាយលិចកាយកើតបានចន្លោះពីរដើមមកដុតដាក់នៅមុខព្រះភ្លឺចេះទៅហើយស្ដាប់ពធនឹងកើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយដល់ដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកថ្ងៃមួយព្រះមហាមោគលានព្រះអង្គឡើងទៅប្រោសពពួកទេវៈបានឃើញវិមាននាងនឹងវាល្អខុសពីគេរូបវាស្អាតខុសពីគេក៏សួរនាំបពកម្មនឹងឯងធ្វើបន់អីបាននាងរៀបរាប់ដល់អាត្មានិយាយនឹងដល់ដល់ព្រះមហាមោគលាននាំពាក្យនឹងមកទូលព្រះព្រះសម្ដែងធម៌ទេសនាអំពីអានិសង្សនៃការបូជាប្រទីបហ្នឹងបានបរិស័ទនឹងគេកើតចិត្តជ្រះថ្លាម្នាក់ម្នាក់គេចង់ឡើងទៅស្អាតដូចនាងទេពតិតាហ្នឹងក៏ឲ្យថ្ងៃក្រោយឲ្យទៅលោកឡើងទេដឹងអានាំគ្នាយកមកដុតព្រាតពេញពីមុខចឹងមកបានអាទម្លាប់ដុតបូជាប្រទីបនឹងវាកើតតាំងពីនឹងមករហូតទល់គ្នាសម័យថ្ងៃបច្ចុប្បន្នបងហ្នឹងហើយបើនៅក្នុងធម៌ពួក10ព្រះអង្គសម្ដែងអំពីអានិសង្សនោះនឹងអានងបានងវត្តខាងយានងមាលាកនខាងវលេបណងសេយ៉ាងវសថងបតិបយ៉ាងទៀនវត្ថុអិមេទសៈនោះទីបតោហោនតុចកតោអ្នកណាឲ្យបតិឈ្មោះថាឲ្យចក្ខុគឺភ្នែកទាំងបញ្ញាចក្ខុនិងទាំងលោកយបញ្ញលោកយចក្ខុអាលោកលបញ្ញាចក្ខុនឹងមានន័យថាបុគ្គលនឹងកើតមកគឺមើលឃើញតែរឿងល្អហ្នឹងណាសមាទិដ្ឋិហ្នឹងគំនិតទាំងចិត្តទាំងគំនិតទាំងភ្នែកនឹងមើលអត់ឃើញរឿងអកុសលចិត្តទេឃើញតែរឿងកុសលចិត្តឃើញតែរឿងសមាទិដ្ឋិអត់ឃើញរឿងណានាំឲ្យកើតអកុសលបាបពធកើតឡើងទេហ្នឹងគេហៅថាបញ្ញាចក្ខុនោះគឺមើលឃើញតែរឿងល្អសុចរិតយុត្តិធម៌ទៀងត្រង់នាំខ្លួនទៅកាន់ទីរលត់ទុកអត់មើលឃើញនាំខ្លួនទៅកាន់ផ្លូវនាំឲ្យកើតទុកទេនឹងគេហៅថាបញ្ញាចក្ខុនោះហើយម្យ៉ាងទៀតលោកីចក្ខុនោះគឺសំដៅដល់ភ្នែកយើងបច្ចុប្បន្នណាអាយុ120ហើយក៏អត់ដាក់វ៉ែនតាពីពីលើដែរដូចយាយវិសាខាអញ្ចឹងណាវានៅតែល្អរហូតចឹងនឹងអានិសង្សបតិហ្នឹងចឹងមកមិនបញ្ជាក់ទៀតទេគ្រាន់ថាឃើញរបៀបរបបហ្នឹងល្អហើយយើងចង់ដុតក៏បានមិនដុតក៏បានកុំមកដែងលោកពងអាទេសហើយស្រាប់អានាំគ្នាមកស្រែកកាត់លោកពងអាទេសហ្នឹងដុតទៀនដុតធូបណាហ្នឹងអញ្ចឹងទៀនហ្នឹងចង់ដុតក៏បានមិនដុតក៏បានហើយបើអាធូបនេះញោមហើយព្រះអត់មានសម្ដែងសោះញោមមើលក្នុងបៃដកណាអាចារ្យបាលីមានអាចារ្យបាលីណានៅណាញោមមើលក្នុងបៃដកមើលបើមានព្រះសម្ដែងអំពីអានិសង្សនៃការដុតធូបហើយព្រះមានបង្រៀនយើងឲ្យដុតធូបឯណាអត់សោះនិយាយបៃដក110ចប់តាំងប្រសូតវិន័យអភិធម្មញោមទៅមើលបើមានអចឹងអាធូបហ្នឹងវាតែកើតក្រោយនេះតាយាយបងប៉ុន្មានធ្លាប់លើកដែរខ្សែអាត់អស់ហ្នឹងនិយាយរស់រឿងធានរឿងធូបរឿងទំនៀមទម្លាប់ហ្នឹងមកលើកច្រើនណាស់ឲ្យញាតិញោមបានយល់កុំអីចេះតែតគ្នាហ្នឹងអ្នកខ្លះទៅធ្វើបន់វាអត់បានក្រុងពលីវាអត់បានសេចក្តីសុខវាអពមង្គលវាអត់សូវបានបន់នោះបន់នោះទៅនៅក្រុងពលីហ្នឹងវិញអ្នកខ្លះថាទៅសុំសិលបើអត់កាន់កថាំងទៅទៅសុំសិលអត់បានសិលហ្នឹងណាហើយចុះនិយាយឲ្យងាយស្រាប់មានលោកឯណាមានសិលឲ្យយើងញោមហ្នឹងហើយអត់មានដោយរឿងចិនផ្ទេសិលឲ្យគ្នាកើតទេហ្នឹងហើយហើយយើងប្រើពាក្យថាទៅសុំសិលហ្នឹងក៏មិនត្រូវទៅទៀតសម្ដេចជួនណាតលោកឲ្យប្រើពាក្យថានាំគ្នាទៅសមាទានសិក្ខាបទប៉ុន្តែឯងមិននាំគ្នាប្រើពាក្យថាសមាទានសិក្ខាបទចេះនាំគ្នានិយាយទៅតែសុំសិលសុំសិលហើយលោកឯណាមានសិលឲ្យយើងនោះញោមក៏មិនដោយរឿងចិនឯណាហើយអ្នកខ្លះថាថាតាមលោកឲ្យញឹកទៅសិលបរិសុទ្ធនៅថាតាមនឹងទៅទៀតចេះទៅទៅអើយចាស់ចាស់ហ្នឹងបងនឹងសិលឯណាទៅបរិសុទ្ធនៅថាតាមលោកហ្នឹងនិយាយបើញោមឯងគ្រាន់តែថាបើយើងអត់ប្រតិបត្តិផងវាមិនបរិសុទ្ធបាណាតិបាតាវេរមណីដល់មកដល់ផ្ទះអត់អីស៊ីអាកមន់មួយឆ្វោបាទហ្នឹងហើយចឹងវាមានតែបរិសុទ្ធអីនៅអាថាតាមវាបរិសុទ្ធនៅនឹងការប្រតិបត្តិនៅនឹងការវាចារបស់យើងតាបើយើងវាអត់យល់បើអត់យល់ហើយក៏ចេះតែធ្វើតាមគ្នាទៅឥឡូវធ្វើអីឲ្យយល់ណាញោមហ្នឹងឲ្យចូលរឿងប៉ុនយើងឯនេះកុំវែងឆ្ងាយចឹងថ្ងៃហ្នឹងគម្រប់ខួប3ឆ្នាំហើយនឹងអភិសេកហើយអភិសេកសួរទៅថាអភិសេកឪពុកផងម្ដាយផងហើយនឹងប្តីផងចឹងសួរថាអភិសេកធាតអ្នកស្លាប់ហ្នឹងគេហៅថាអភិសេកអីអភិសេកចំពោះជនទូទៅមានម្ដាយមានឪពុកមានស្វាមីមានបងមានប្អូនមានកូនមានចៅហ្នឹងគេហៅថាអភិសេកអីអភិសេកគេចែកចេញជា5ហ្នឹងអភិសេកហ្នឹងមកពីពាក្យអភិពុបវត្តសិចធាតនវបច្ច័យណាអភិសេកៈហ្នឹងណាប្រែមកតែប្រក់ព្រំដំកុំដំកើងចឹងយើងថ្ងៃហ្នឹងយកធាតឧត្តមស្វាមីយកធាតម្ដាយយើងឪពុកយើងមកធ្វើកម្មវិធីសាមញ្ញពិសេសចឹងអភិសេកថ្ងៃហ្នឹងគេហៅថាសាមញ្ញពិសេសគឺអភិសេកចំពោះជនទូទៅសាមញ្ញពិសេសហ្នឹងគឺអភិសេកបានទាំងអស់ ទាំងម្ដាយទាំងឪពុកទាំងបងទាំងប្អូនទាំងកូនទាំងចៅឬក៏គ្រូបាអាចារ្យអ្នកមានឧបការៈលើយើងហ្នឹងហើយសាមញ្ញពិសេសហ្នឹងគេធ្វើបានទាំងពីរអ្នករស់ក៏ធ្វើបានអ្នកស្លាប់ក៏ធ្វើបានអាអ្នករស់ហ្នឹងគឺឧបមាថាកូនគេស្រោចទឹកឲ្យយាយទូចថ្ងៃមិញគេស្រោចទឹកឲ្យអត់ថ្ងៃមិញអឺអាហ្នឹងគេហៅថាសាមញ្ញពិសេសសម្រាប់អ្នករស់ដល់យកធាតមកឲ្យលោកជាយន្តតោបគុំធាតលើករាសីណាថ្ងៃមិញនេះគេហៅថាសាមញ្ញពិសេសសម្រាប់អ្នកស្លាប់បើអញ្ចឹងសាមញ្ញពិសេសគេធ្វើបានទាំងពីរទាំងអ្នករស់ក៏ធ្វើបានអ្នកស្លាប់ក៏ធ្វើបាននឹងអញ្ចឹងគេសួរថាអភិសេកថ្ងៃហ្នឹងឲ្យម្ដាយឲ្យឪពុកឲ្យស្វាមីនេះគេហៅអីហៅថាសាមញ្ញពិសេសប៉ុន្តែបើយើងធ្វើចែកដីហើយយើងឆ្លងចែកដីអាហ្នឹងគេហៅថាចេតយញ្ញាពិសេសដល់យើងទិញបបត់ទិញពពុតយកមកយើងអភិសេកពពុតគេហៅថាពុទ្ធាពិសេសដល់កុលបុត្រមុននឹងសាងភ្នោះបួសជាបព្វជិតកោសក់ហើយនាំគ្នាទៅវត្តសូត្រមន្តទេសនាបើលោកឲ្យអាវ៉ាត7 7ហ្នឹងគេហៅថាស័កមនុត្តមាពិសេសដល់ស្ដេចមុនឡើងក្រងរាជឲ្យស្ដេចសង្ឃទាំងពីរគណៈស្រោចស្រពសកលវរីឲ្យគេហៅថារាជាពិសេសចឹងអភិសេកនោះវាមានច្រើនមាន15មកពុទ្ធាពិសេសសាមញ្ញពិសេសចេតយាញាពិសេសរាជាពិសេសសមនុត្តមាពិសេសចឹងអភិសេកយើងថ្ងៃហ្នឹងយើងដឹងណាស្អីគេសាមញ្ញពិសេសហ្នឹងហើយសាមញ្ញពិសេសយើងធ្វើបានទាំងពីរទាំងអ្នករស់ក៏បានអ្នកស្លាប់ក៏បានអ្នករស់ធ្វើដូចជាទូចថ្ងៃមិញហើយបន្តិចទៀតមកនិយាយអំពីអានិសង្សនៃការចម្រើនទៅនៅគុណធម៌ចំពោះមេដាបៃតាសាមញ្ញពិសេសហ្នឹងតើវិបាកដែលត្រូវទទួលបាននោះវាបានអីមកវិញហ្នឹងណាវិបាកដែលត្រូវទទួលបានហ្នឹងចឹងអភិសេកហ្នឹងអភិសេកៈហ្នឹងប្រែមកថាដំកុំដំកើងលើកឲ្យខ្ពស់ចឹងមានន័យថាកូនចៅថ្ងៃហ្នឹងស្រោចទឹកឲ្យយាយទូចហ្នឹងគឺមានន័យថាគេលើកគុណម្ដាយឲ្យខ្ពស់នឹងដំកុំដំកើងម្ដាយដំកុំដំកើងគុណមេដាឲ្យល្អហើយញោមទូចធ្វើបុណ្យសាមញ្ញពិសេសយកធាតឪពុកម្ដាយយកមកធ្វើអភិសេកថ្ងៃមិញគេហៅថាលើកដំកុំដំកើងគុណម្ដាយគុណឪពុករបស់គាត់តគ្នាដែរហ្នឹងឃើញទេញោមយាយទូចដឹងគុណម្ដាយឪពុករបស់គាត់លើកគុណម្ដាយឪពុករបស់គាត់ឲ្យខ្ពស់ដល់កូនយាយទូចលើកយាយទូចមកស្រោចទឹកលើកយាយទូចឲ្យខ្ពស់ដែរហ្នឹងវាតគ្នាអញ្ចឹងហ្នឹងអញ្ចឹងបានព្រះសម្ដែងថាមនុស្សណាដែលរស់នៅជាមួយនឹងការគោរពគុណដឹងគុណគឺមនុស្សនឹងចម្រើនធម៌3ដូចយាយទូចអញ្ចឹងគាត់ដឹងគុណម្ដាយឪពុករបស់គាត់គាត់ចម្រើនធម៌3សច្ចៈខន្តីកតញ្ញូហ្នឹងកាលដែលម៉ែឲ្យម្ដាយឪពុករបស់គាត់នៅរស់គាត់ពិតត្រង់ជាមួយម្ដាយឪពុករបស់គាត់អដល់ទៅពេលកូនយាយទូចធំឡើងយាយទូចចាស់ទៅអាកូនហ្នឹងក៏ពិតត្រង់ជាមួយយើងអត់ដែលហ៊ានកុហកភូតផលបោកប្រាស់ម្ដាយដូចគ្នាដែលកុហកម៉ែទេហ៎អត់ទេអឺអត់ទៅមុខលោកទេហ្នឹងហើយអាហ្នឹងអញ្ចឹងកាលណាម្ដាយឪពុកយើងប៉ិតត្រង់ជាមួយជីដូនជីតាយើងយើងក៏អត់ប៉ិតត្រង់ជាមួយម៉ែឲ្យយើងអញ្ចឹងដែរយើងអត់ហ៊ានកុហកគាត់ទេហើយចំណាំថាពេលណាយើងអត់កុហកម្ដាយឪពុករបស់យើងកូនយើងដែលកើតមកក្រោយក្រោយនេះក៏វាប៉ិតត្រង់ជាមួយយើងតគ្នាអញ្ចឹងទី2ខន្តីកាយយើងនៅជាមួយយាយទូចនេះយើងអត់ធន់ម្ដាយណាទោះបីម្ដាយប្រើពាក្យសម្ដីអសរោះកាយវិការអរិយាបថណាមិនសមរម្យក៏យើងអត់ហ៊ានតបតពាក្យសម្ដីអរិយាបថមិនសមរម្យទៅគាត់ដែរនៅតែតុនភ្លុននិយាយព្រោះគោរពឲ្យតម្លៃអ្នកម្ដាយដល់អាកូនយើងវានៅជាមួយយើងឃើញអារបៀបអញ្ចឹងដល់យើងចាស់ទៅយើងស្ដីឲ្យកូនយើងមិនក៏វាអត់ហ៊ានតយើងដែរហ្នឹងអានឹងអញ្ចឹងបានព្រះសម្ដែងថាចម្រើនខន្តីមួយទៀតបើយើងអត់ធន់ជាមួយម្ដាយឪពុកយើងបានដល់តែយើងចាស់ទៅកូនយើងអត់ធន់ជាមួយយើងអញ្ចឹងដែរទី3កតញ្ញូឥឡូវកូនកូនធ្វើបន់ឲ្យអ្នកម្ដាយដឹងគុណម្ដាយយកម្ដាយមកងូតទឹកធ្វើបន់ឲ្យម្ដាយសប្បាយចិត្តនាំម្ដាយបំពេញសេចក្តីល្អដល់យើងចាស់ទៅអាកូនយើងធ្វើដាក់យើងចឹងដូចយើងកំពុងធ្វើឲ្យម្ដាយពុករបស់យើងចឹងហ្នឹងឬក៏មិនបានធ្វើរូបភាពនៃសេចក្តីល្អចឹងកូនអាចបំពេញរូបភាពក្នុងសេចក្តីល្អអីផ្សេងក្រៅពីហ្នឹងហ្នឹងហើយចឹងបានព្រះសម្ដែងថាណាដឹងគុណរលឹកគុណលោកអ្នកមានគុណនោះគឺនៅនឹងចម្រើនធម៌3ហ្នឹងហ្មងសច្ចៈខន្តីកតញ្ញូដល់ណាមិនដឹងគុណមិនរលឹកគុណគឺវាអបសិទ្ធផ្ទុយពីអា3ហ្នឹងវាអត់បាននឹងវាទៅជាប្រាសចាកវិញបើឯងអត់អត់ធន់ជាមួយម៉ែឪឯងអាកូនឯងមកក៏វាខ្វះការអត់ធន់ជាមួយយើងអកាលដែលនៅមួយយាយវាតាវាគ្រាន់តែយាយវានិយាយមួយម៉ាត់មកតបប៉េះទៅ10 20ម៉ាត់ដល់អាកូនឯងឯងចាស់ទៅនិយាយវាអត់ស្ដាប់ដូចគ្នាចឹងដែរបងហ្នឹងអាហ្នឹងព្រះសម្ដែងហើយវាជាសច្ចភាពពិតណាស់ញោមហ្នឹងបើញោមមិនជឿអនុវត្តមើលម្ដាយឪពុកណាផឹកលេងលបែងប៉ោឡែព្រឹកល្ងាចអាកូននឹងមកធំដឹងក្តីផឹកប៉ោឡែដូចឪដូចម៉ែហ្នឹងអញ្ចឹងគំរូយើងជាម្ដាយឪពុកនឹងសំខាន់ណាស់ណាញោមទាំងអស់គ្នា យាយតានឹងរៀននិយាយពាក្យសម្ដីទៅកាន់កូនចៅនឹងទុកជាគំរូល្អសម្រាប់កូននិយាយឲ្យព្រោះព្រោះដាក់កូនដាក់ចៅនឹងកុំប្រើពាក្យអសុរោះទៅលើកូនចៅហើយជេរកូនអីរៀនជាឲ្យព្រោះព្រោះតិចទៅហ្នឹងហើយយាយខ្លះលោកអូយមកអស់ហ่ะបាទមិនដឹងអាស្អីអាស្អីហ្នឹងហ่ะជេរកូនជេរឲ្យព្រោះដូចឪអាត្មាឪអាត្មាបើគាត់ខឹងកូនគាត់ជេរកូនអាចចម្រើនមីចម្រើនបាទបើអាចចម្រើនមីចម្រើនហ្នឹងតែមើលមុខអីខឹងហើយអូហ្នឹងប៉ិនមាត់អាចចម្រើនមីចម្រើនប៉ុន្តែសម្លក់មុខដឹងឲ្យខឹងហ่ะបាទហើយបើថាគាត់ខឹងកដាលអាចចម្រើនមីចម្រើនហ្នឹងខឹងតិចតិចអើអាចចម្រើនយើហ្នឹងតែប៉ុណ្ណឹងដឹងដឹងឲ្យខឹងហ្នឹងហើយបើថាខឹងកដាលអាចោត្រូវឆ្នោតមិនចោត្រូវឆ្នោតអូអាខ្លាំងអាខ្លាំងកដាលណាថ្ងៃដល់អាខ្លាំងមែនទេអាចោចោស្រុកមិនចោចោស្រុកហើយយើងស្ដាប់មើលទៅដូចអាក្រក់ហ្នឹងអាចោចោស្រុកស្ដាប់ទៅដូចអាក្រក់ប៉ុន្តែគាត់បកស្រាយឲ្យយើងស្ដាប់ដូចធូរគាត់ថាឪជេអាចោចោស្រុកហ្នឹងមានន័យថាកូនឯងគ្រប់គ្នាកាលកូនឯងនៅតូចទៅណាងាទៅតាមឪពផ្លែចកេះផ្លែស្មាអស់ដល់តែធំកំមុំកំឡោះទៅដើរចោលឪគ្មានអាណានឹកឪនឹកម៉ែសោះអូហ្នឹងទៅចោលផ្ទះគ្រប់គ្នាអាមួយមានប្តីទៅនៅពងសោមទៅអាមួយមានប្តីទៅនៅពងចាមទៅអាមួយមានប្រពន្ធទៅនៅបាត់ដបងទៅហ្នឹងអាមួយមានប្តីនៅអូស្ត្រាលីទៅមួយឆ្នាំអីបានមកអើតឪម្ដងអាហ្នឹងមិនចោលស្រុកអូហ្នឹងហើយកាលនៅតូចពីស្រឡាញ់ម៉ែស្រឡាញ់ឪណាស់ពផ្លែចកេះអស់ហើយទៅណាងាទៅតាមរហូតដល់ពេលដោះស្លាប់ហើយចោលម៉ែចោលឪអស់ហើយគាត់ជាចោលចោលស្រុកត្រូវរបស់គាត់អូហ្នឹងមានអីខុសហ្នឹងហើយស្ដាប់មួយផ្លែតដូចអាក្រក់ណាស់ហ្នឹងប៉ុន្តែពេលយល់ន័យទៅវាមានន័យមានប្រយោជន៍ក្នុងការអប់រំយើងគ្រប់គ្នាបាទអញ្ចឹងរៀនជេរកូនឲ្យល្អតិចណាយាយទុកគំរូឲ្យកូនអឺជេរដូចឲ្យពោអីទៅហើយពាក្យយើងហ្នឹងវាប្រៃណាស់ម្ដាយឪពុកនេះដោយអាត្មាធ្លាប់និយាយរឿងដូនចាស់ម្នាក់ដែលគាត់ចិញ្ចឹមកូនប្រុសមួយតាំងពីក្មេងហើយយាយហ្នឹងមេម៉ាយប្តីស្លាប់ចោលតាំងពីនៅទៅបានពោផ្ទៃអាកូនទី1ហ្នឹងគិតទៅស្ត្រីស្មោះណាស់ញោមស្មោះណាស់ប្តីស្លាប់ទៅមិនខ្ចីយកប្តីទៀតតាំងពីនៅក្មេងនៅជាមួយកូនពោផ្ទៃរហូតដល់កូននឹងប្រសូតហើយកូនធំក៏នៅដល់មិនយកប្តីប្រុសប្រុសដតីគេមកស្ដីតែដឹងមកកគោកអត់យកនឹងសក់ចិត្តនៅពោះម៉ាយនៅមេម៉ាយមិនខ្ចីយកប្តីស្មោះណាស់អាត្មាធ្លាប់ឃើញមីងមួយនោះនៅខាងជើងវត្តតលឿនោះញោមមកគាត់ដើរស្ពាយតែធៀបប្តីទៅធ្វើបុតទៅតាណាយកធៀបទៅទៅតាណាយកធៀបទៅស្មោះណាស់មនុស្សស្រីនេះលើកលែងតែប្រុសទេដែលមិនសូវស្មោះបើថាស្ត្រីនេះគឺស្មោះណាស់ស្រឡាញ់បើថាស្រឡាញ់ប្តីគឺស្រឡាញ់ស្មោះហ្នឹងលើកលែងតែប្រុសទេមនុស្សប្រុសឲ្យតែអសបចង្រសអុនឹងសហ្នឹងមិនសូវស្រួលទេហ្នឹងប្រុសបរោះបើបរោះរៀងក្រន់តិចបើអាប្រុសនេះគឺហ្នឹងហើយបើប្រុសហើយថែមឈ្មោលពីមុខទៀតងាប់ហ្នឹងអញ្ចឹងមនុស្សប្រុសនេះគឺដូចគ្នាទាំងអស់ហ្នឹងប្រុសគេប្រុសយើងលើកលែងតែប្រុសពងតែនិយាយនេះទេបងបើមិនតាន់ចេះស្រឡាញ់ទេនិយាយណាបើអឺបើចេះស្រឡាញ់ក៏សង្ស័យបែបមិនលើសពីប្រុសញោមដែរបងអញ្ចឹងស្ត្រីនេះស្មោះដូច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 យាយព្រាមចាស់ដែលយាយចាស់ហ្នឹងអញ្ចឹងគាត់នៅជាមួយកូនហ្នឹងតាំងពីក្មេងញោមហើយថែអាកូនហ្នឹងដល់ទៅពេលអឺកូនហ្នឹងវាកំឡោះទៅកំឡោះទៅវាចង់ទៅរកស៊ីជាមួយគេឡើងសំពៅចេញទៅរកស៊ីហើយធម្មតាចិត្តម្ដាយនេះតូតុនទៅរកកូននឹងកូនសុំទៅរកស៊ីអញ្ចឹងអត់ឲ្យទៅទេនឹកខ្លាចកែលោកកូនធ្វើដំណើរចិត្តឆ្ងាយទៅវាសក់ទុកអីវាពិបាកខ្លាចកូនឈឺជាក្តៅរងាអីអត់មានអ្នកមើលនោះពីព្រោះនៅជាមួយគាត់គាត់ថែរក្សាហើយដល់ចេញទៅខ្លាចកែលោឈឺអីអត់មានអ្នកណាមើលកូនទេបារម្ភអញ្ចឹងគាត់កូនហើយកូនកូនឯងកុំទៅអីណាកូនកុំទៅអីនឹងអឺខ្លាចឈឺជាតាមផ្លូវគេឡើងសំពៅម្ដងម្ដងមួយខែអីនោះបានត្រឡប់មកវិញនឹងអត់មានឃើញច្រាំងទេណាកូនហើយដើរកាត់ព្រៃកាត់ផ្សៃស្រុកភូមិនិគមខេត្តខណ្ឌគេផ្សេងផ្សេងនឹងមិនសំណុកទេកុំទៅអីកូនដបងនិយាយល្អទេណែតនឹងកូនចៅក៏បីយកមកជាកតិដែរម៉ែឪណាអាពេលខឹងចេះតែនិយាយហ៎ប៉ុន្តែអាបេះដូងគាត់នឹងវាមិនដូចមាត់និយាយនឹងទេហ្នឹងនិយាយហ្នឹងដូចគ្នាអង្វរកូនមិនស្ដាប់លើកហេតុផលកូនហើយម៉ែចាស់ហើយបើកូនឯងទៅចោលម៉ែបានណាមើលម៉ែកូនអានោះមិនស្ដាប់ទៀតទាញបង្វិចរត់នឹងចុះពីលើផ្ទះម៉ែអោបជើងជាប់កូនហើយកុំទៅកូនបងដល់អោបជើងជាប់អានេះវា ជើងម្ដាយចេញវាសដៃម្ដាយចេញរត់ចុះពីលើផ្ទះទៅអាក្តៅប្រាប់មិនបានប្រាប់មិនស្ដាប់និយាយមិនតាមក៏ពោលមួយម៉ាត់ទៅឯងបើមិនស្ដាប់អញទេទៅក៏បីរត់ជន់ឲ្យងាប់ក្នុងព្រៃហ្នឹងបាទអាពេលខឹងចេះតែនិយាយម៉ែឪតែចឹងបាទហ្នឹងអាពេលខឹងចេះតែនិយាយតែពីទៅពីប៉ុន្តែបេះដូងគាត់សួរតែចង់ឲ្យកបីជន់កូននេះនិយាយចង់ហ៎ចិត្តណាចិត្តណាអត់ទេបាទប៉ុន្តែមាត់នេះចេះទៅចឹងកូនក៏បីគិតអាពេលម្ដាយឪពុកខឹងគាត់ចេះតែនិយាយទៅកុំយកមកដាក់ក្នុងខ្លួនហើយកុំតបតពាក្យសម្ដីអសុរោះកាយវិការមិនគប្បីទៅគាត់វិញដល់កូននឹងវាដើរដល់កដាលព្រៃស្រាប់កបីដេញពីក្រោយមែននិយាយអាហ្នឹងដែលអាត្មានិយាយមិញថាមាត់យើងនឹងវាប្រៃណាស់កុំចេះតែដាក់ទំនាយកូនអាក្រក់ក្រក់ពេកនិយាយឲ្យព្រោះព្រោះតិចទៅដល់ដើរដល់កដាលព្រៃក៏បីដេញពីក្រោយមែនអដល់ដេញទៅអានេះវាភ័យរត់អីម៉ែចំមាត់ម៉ែឯងគូស័ក្តិសិទ្ធអីស័ក្តិសិទ្ធយ៉ាងហ្នឹងហ្នឹងរត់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 ទៅអាសត្វវាមិនចេះអស់កម្លាំងអីទេវិញយាយវាមិនងាយអស់កម្លាំងអីអាមនុស្សនេះវាអស់អស់មុនទៅលុតជាកងក្រឹបអានោះលើកជើងបំហងនឹងជន់អានេះលើកដៃសាពះផ្លែតណែកូនយើងកន្លែងហ្នឹងដូចគ្នាឲ្យតែពេលណាកើតទុកហ្នឹងហើមហិតចិត្តដៃខ្យល់អាហ្នឹងនឹកម៉ែហើយពេលណាឡានបុកបាក់ដៃបាក់ជើងនឹកម៉ែហើយពេលណាจะពាក់លុយធនាគារនឹកម៉ែហើយអូប៉ិនបើពេលពងជប់លៀងពងផឹកស៊ីពងអីដេកចាំនឹកនិយាយទូចទៅអូហ្នឹងអាពេលពងសបាយណាហ្នឹងអត់ដែរនឹកទេហ្នឹងកូនគេកូនយើងហ្នឹងកត់ហ្នឹងដូចគ្នាអាវងវែងចង់ចេញទៅរកស៊ីមាននឹកម៉ែណាធាក់ដៃម៉ែចេញទៀតប៉ិនដល់ពេលមានទុកមានណារត់លែងរួចទៅលើកដៃសាពះនឹកគុណម៉ែហ្មងអូអ្នកម្ដាយហើយបើពាក្យអ្នកម្ដាយនេះដូចចិត្តអ្នកម្ដាយចង់ឲ្យកបីជន់កូនឲ្យងាប់មែនឲ្យកបីទៅជន់កូនឲ្យងាប់គ្រាន់តែតាំងចិត្តនិយាយចឹងបាត់ភ្នែកទៅអាកបីវាតម្លាក់ជើងចុះបែកគូត្រឡប់ទៅវិញបាត់ទៅកូននេះក៏ចាប់ដើមថ្វាយអង្គដានជើងកបីនឹងមកនឹកឃើញថ្វាយអង្គគុណម៉ែនឹងដានជើងកបីនឹងអូអ្នកម្ដាយហើយអ្នកម្ដាយស្រឡាញ់កូនណាស់សំបីតែសัตว์ក៏វាដឹងពីអារម្មណ៍របស់អ្នកម្ដាយដែរហ្នឹងកូនគ្រាន់តែចង់សបញ្ជាក់ថាបើចិត្តអ្នកម្ដាយដូចមាត់អ្នកម្ដាយឲ្យកបីកូនជាអត់ជន់កូនឲ្យងាប់វាកបីវាអត់ជន់ចឹងមានន័យតែបេះដូងអ្នកម្ដាយនឹងគឺស្រឡាញ់កូនឲ្យស្មោះត្រង់មាត់អ្នកម្ដាយពេលខឹងចេះតែថារឿងនឹងសបញ្ជាក់ឲ្យយើងគ្រប់គ្នាជាកូនចៅដូចគ្នាពេលខ្លះម្ដាយឪពុកយើងស្ដីបដៅទូមានប្រាប់ប្រងតម្រង់ផ្លូវយើងព្រោះចង់ឲ្យយើងល្អឯកូននោះវាមិនស្ដាប់វាទៅតបតបបន្ទុះសារាយពាក្យសម្ដីកាយវិការអិរិយាបថមិនសមរម្យទៅកាន់គាត់ហើយយើងបានកើតជាមួយគាត់សំណាងណាស់យាយទូជាអ្នកមានធម៌ហើយបានឃុំក្រងយើងគ្រប់គ្នាតាំងភាសាតាំងបកើតនឹងឲ្យរស់នៅធំធាត់មានសាច់មានឈាមស្អាតបាតស្រស់បោះអញ្ចឹងបានសិក្សារៀនសូត្រមានមុខមាត់មានចំណេះដឹងប៉ុណ្ណឹងបើអ្នកម្ដាយមិនមានធម៌ទេយើងអត់បានមកល្អអញ្ចឹងទេសំណាងណាស់កូនជាច្រើនដែលមិនមានសំណាងព្រោះម្ដាយអត់ធម៌ឪពុកអត់ធម៌បកើតយើងឲ្យបោះយើងចោលបដែតតាមទឹកទលេចោលក្បែរធុងសម្រាមឬអ្នកខ្លះមិនបដែតចោលទឹកទលេមិនចោលធុងសម្រាមមិនចោលនៅមន្ទីរពេទ្យទេក៏ចិញ្ចឹមឲ្យធំតិចទៅលក់ឲ្យអ្នកមានតែធ្វើខ្ញុំកាជះគេដាច់ថ្លៃអ្នកខ្លះទៀតកូនឯងកើតមកធំដឹងក្រីព្រលឹមឡើងដើរដឹកដាក់រាយតាមស្តុបឲ្យលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដតីដើម្បីយកមកចិញ្ចឹមខ្លួនដោយសារអីម៉ែវាខ្វះធម៌ឪវាខ្វះធម៌បងហើយបើក្នុងពេទ្យផងញោមឲ្យពេទ្យបងឯកមួយមួយក្នុងមួយថ្ងៃមួយថ្ងៃមិនតិចទេអ្នកចោលកូនព្រោះអាត្មាស្គាល់ប្រធានទីពេទ្យខេត្តពោធិ៍សាត់មួយរាប់អានស្គាល់គាត់ដូចបងប្អូនអញ្ចឹងគាត់ថាមួយខែមួយខែគ្រាន់ណាកូនគេកើតចោលអត់យកនឹងមិនដឹងយកទៅណាអស់បងដូចតែក្មេងៗឡើយវាស្រឡាញ់គ្នាវាត្រូវគ្នាអញ្ចឹងហើយដល់ពេលបានកូននេះជួនកាលវាយកចេញយកចោលអញ្ចឹងជួនកាលអាខ្លះការត្រឹមត្រូវអាខ្លះការមិនត្រឹមអាមិនបានការហើយអាការត្រឹមត្រូវហ្នឹងការដែលការហ្នឹងការត្រឹមត្រូវមែនប៉ុន្តែពេលវាមានបញ្ហាផ្លូវចិត្តនឹងគ្នាទៅវាឆ្លោះគ្នាវាខឹងគ្នាទៅវាអត់យកតែវាស្អប់តែអាកូននឹងទៅទៀតនឹងវាចោលអាហ្នឹងមានន័យធម្មតាអត់ធေါ်ឪពុកអត់ធေါ်ប៉ិនយើងសំណាងណាស់ដែលកើតក្នុងវងតកូលនៃអ្នកម្ដាយដែលមានធေါ်ចិញ្ចឹមយើងរហូតដល់ធំកំមុំកន្លោះប៉ុណ្ណេះអស់នឹងឲ្យយើងរស់នៅសុខស្រួលអ្នកម្ដាយទ្រាំឈឺជាក្តៅរងាដើម្បីយើងបានសំណុកទ្រាំកើតទុកដើម្បីយើងគ្រប់គ្នាបានសើចសប្បាយទ្រាំក្រៅកាយដើម្បីយើងជ្រកម្លប់បានតិចទ្រាំស្លៀកសពុតប៉ះខោដាចដើម្បីយើងគ្រប់គ្នាបានសពុតថ្មីអាវថ្មីទ្រាំស្គមរីងរៃកាយស្រេកឃ្លានដើម្បីយើងគ្រប់គ្នាបានហូបឆ្អែតគ្រប់គ្នាហើយបើយើងធំធាត់ហើយយើងអត់បានសងគុណគាត់បែរជាប្រព្រឹត្តអិរិយាបថណាមួយមិនសមរម្យចំពោះគាត់នឹងជាពេលវេលាមួយដ៏ធ្ងន់ដែលយើងរកស៊ីអីបច្ចុប្បន្នហ្នឹងក៏អត់ចម្រើនដែរមនុស្សណាតារមិលគុណម្ដាយឪពុកឲ្យអត់ចម្រើនទេញោម ទៅធ្វើអីក៏អត់ចម្រើនដែរហើយបច្ចុប្បន្នហ្នឹងអ្នកចិត្តខាងបើគេដឹងថាមនុស្សហ្នឹងជាមនុស្សល្មិលគុណទៀតសំបីតែអ្នកចិត្តខាងក៏គេអត់ណាចឹងឆ្នាំរបស់ព្រះសម្មាសម្ពុទ្ធចុងក្រោយគេគឺស្អីគឺបញ្ញាសមាទិដ្ឋិសត្វលោកទាំងអស់កាលណាជំរះទៅនៅមោហៈអវិជ្ជាគឺសត្វលោកទាំងអស់អាចជំរះនៅណាបាបអកុសលផ្សេងផ្សេងនឹងបានហើយរាល់ថ្ងៃយើងម្នាក់ម្នាក់នឹងវានៅជាប់ជាពាក់ក្នុងកងទុកវានៅប្រព្រឹត្តអកុសលដោយសារអវិជ្ជានឹងវាបាត់មុខតែតាវាមើលអត់ឃើញអំពីបាបអត់ឃើញគុណអត់ឃើញទោសអត់ឃើញល្អអត់ឃើញអាក្រក់ដោយសារអវិជ្ជានឹងវាបាត់ចិត្តឆឹងហ្នឹងមើលអត់ឃើញលោកកតរៈសោះមើលអត់ឃើញផ្លូវណានាំយើងទៅកន្លែងសុខសោះដល់ពេលយើងមានបញ្ញាសមាទិដ្ឋិយើងដឹងទៅអូអាផ្លូវនេះផ្លូវនាំអញជាប់ជាពាក់ក្នុងកងទុកតាអូអាផ្លូវនេះផ្លូវនាំមកអញបានសេចក្តីសុខបច្ចុប្បន្នប៉ុន្តែលោកខាងមុខអត់បានសុខទេតាអូផ្លូវនេះផ្លូវអញនាំអញទៅកាន់លោកកតរៈខាងមុខឲ្យរួចចាកសេចក្តីទុកតាដល់យើងមានបញ្ញាអញ្ចឹងទៅយើងកំណត់ដឹងខ្លួនយើងថាផ្លូវណាផ្លូវរលាស់ខ្លួនឲ្យរួចផុតចាកទុកផ្លូវណាផ្លូវដែលនាំខ្លួនយើងឲ្យជាប់ជាពាក់ក្នុងកងទុកបើដល់យើងមានបញ្ញាសមាទិដ្ឋិក្នុងការកំណត់ដឹងអញ្ចឹងយើងមើលឃើញផ្លូវដែលយើងត្រូវដើរឲ្យរួចផុតពីសេចក្តីទុកនឹងទាំងអស់គ្នាដូចយើងច្បាស់នឹងជំងឺហើយយើងច្បាស់នឹងថ្នាំលេបទៅគឺយើងលែងមានសេចក្តីទុកផ្លូវកាយដូចគ្នាអ្នកណាមានបញ្ញាសមាទិដ្ឋិមើលឃើញផ្លូវទៅកាន់លោកខាងមុខដោយមិនឲ្យជាប់ជាពាក់ការកើតចាស់ឈឺស្លាប់អន្ទោលទៅហើយនឹងមកដោយបច្ចុប្បន្ននឹងតទៅទៀតរួចផុតអំពីវត្តដាក់លែងមានសេចក្តីទុកនៅក្នុងវត្តដាក់នឹងដូចគ្នាណាយាយអនុមោទនាបានហើយខ្ញុំចប់ចឹងនៅរស់យើងអាចពឹងគ្នាអាស្រ័យគ្នាផ្ដល់ភាពកក់ក្ដៅដោយបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសម្ពុតអាវសាវស្បៃតុកកៅអីសាលីមុងទឹកដោះគោខាប់ទឹកដោះគោរាវតែស្ករសថ្នាំសង្កូវជាបារោគផ្លាស់ប្ដូរទៅដល់គ្នានឹងគ្នាបានដល់តែឃ្លាតព្រាត់ពីពេលហ្នឹងទៅអាសាសៈបាសាសៈវិផុតរលត់ទៅខណ្ឌ5វិបែកធ្លាយទៅជាបតវេអបោទេជោវេយោទៅយើងផ្ញើគ្នាបានតែសេចក្តីល្អមួយគត់ហើយញាតហ្នឹងវាយើងវាក្រាន់តែញាតនឹងគ្នាហ្នឹងមិនតិចជាតិទេញោមហើយយាយយាយមកអាត្មានេះអ្នកទាំងអស់គ្នាទាំងញោមទាំងអាត្មាហ្នឹងសិតតែធ្លាប់ជាកូនជាចៅជាមិត្តជាភ័ក្រជាមរៈជាខ្លើយជាញាតនឹងគ្នាហ្នឹងមិនមែនមួយជាតិទេគ្រាន់តែថាអ្នកខ្លះញាតដោយកុសលអ្នកខ្លះញាតដោយអកុសលហ្នឹងជួនកាលជួបគ្នាជាញាតដោយផ្ដល់កុសលវិបាកឲ្យគ្នាទៅអ្នកខ្លះជួបគ្នាជាញាតផ្ដល់តែអកុសលវិបាកឲ្យគ្នាទៅឧបមាថាកូនខ្លះវាកើតមកជាញាតសាលហិតជាកូនយើងដែរប៉ុន្តែវាផ្ដល់តែអកុសលវិបាកឲ្យយើងបើកភ្នែកពេលណាវាធ្វើឲ្យឯងទឹកភ្នែកក្តៅកាហាយបាទហ្នឹងដល់កូនខ្លះទៀតវាកើតជាមួយយើងដែរប៉ុន្តែវាផ្ដល់កុសលវិបាកឲ្យយើងផលនៃកុសលឲ្យយើងទៅវានាំឲ្យយើងសប្បាយចិត្តរីករាយរស់នៅជាសុខជាមួយវាចឹងទៅញាតខ្លះឃើញទៅស្រឡាញ់ចូលចិត្តចង់រាប់អានអាខ្លះទៀតគ្មានឧបនិស្ស័យជាមួយឲ្យតែបើកភ្នែកដឹងអាច្រត់ចកេះជេរគ្នាមកហ្នឹងញាតហ្នឹងវាមានច្រើនព្រោះយើងសន្សំពូជពីអតីតមកយើងមិនមែនសិតតែសន្សំពូជនៃសេចក្តីល្អជាមួយគ្នាទាំងអស់ទេចរណៈនៃការប្រព្រឹត្តដំណើររបស់យើងប្រព្រឹត្តខុសៗគ្នាទាំងអស់ដល់អញ្ចឹងវិបាកគឺផលដែលយើងត្រូវមកទទួលរាល់ថ្ងៃហ្នឹងក៏អត់ដូចគ្នាដែរអ្នកខ្លះសបោញាតទៅអ្នកខ្លះមិនសូវសបោញាតទៅអ្នកខ្លះមានទ្រព្យទៅប៉ុន្តែអ្នកខ្លះខ្វះមានទ្រព្យប៉ុន្តែខ្វះសេចក្តីសុខទៅអ្នកខ្លះមានសេចក្តីសុខប៉ុន្តែខ្វះទ្រព្យទៅអ្នកខ្លះនឹងបានប្តីមិនសូវល្អប៉ុន្តែបានកូនល្អទៅអ្នកខ្លះបានកូនល្អប៉ុន្តែប្តីមិនសូវគ្រប់ចឹងទៅបងអាប្តីមិនសូវគ្រប់ហ្នឹងមិនមែនមានន័យថាវាខ្វះអីទេគឺវាខ្វះតម្លៃនៃសេចក្តីល្អខ្វះគុណធម៌ក្នុងចិត្តក្នុងការសង្គ្រោះប្រពន្ធសង្គ្រោះកូននឹងវាខ្វះផ្សេងផ្សេងគ្នាទៅតាមហេតុនៃការប្រព្រឹត្តរបស់យើងចឹងបានជាព្រះព្រះអង្គបង្រៀនមេរៀនជីវិតឲ្យយើងថាព្យាយាមចម្រើនសេចក្តីល្អគ្រប់ខ្យល់ដង្ហើមចេញចូលកុំឲ្យវាផ្លត់សតិប្រព្រឹត្តទៅនៅក្នុងអកុសលតិចក៏ដោយច្រើនក៏ដោយវាជាប់តាមយើងជានិច្ចអតីតបច្ចុប្បន្នអនាគតមុនក្រោយតែប្រឡាក់ស្អីហើយអានឹងវាទៅតាមយើងឲ្យផលយើងជានិច្ចចឹងបានព្រះលោកឲ្យយើងប្រុងប្រយ័ត្នកាយប្រុងប្រយ័ត្នវាចាប្រុងប្រយ័ត្នចិត្តហ្នឹងឲ្យមានវិន័យក្រិតក្រមប៉ុន្តែដើម្បីឲ្យកាយមានវិន័យទៅបានចិត្តមានវិន័យទៅបានវាតតែមានស្អីថ្ងៃហ្នឹងមកលើកពីជីវិតបច្ចុប្បន្នប្រៀបនឹងសេចក្តីសុខបច្ចុប្បន្នប្រៀបនឹងសុខលោកុត្តរៈខាងមុខដើម្បីឲ្យបច្ចុប្បន្នកើតសេចក្តីសុខត្រូវមានអីហើយដើម្បីឲ្យលោកខាងមុខវាបានសេចក្តីសុខដែរវាទទួលផលដែរត្រូវត្រូវត្រូវមានអីយើងរាល់ថ្ងៃរស់នៅសុខស្រួលទៅបានអាស្រ័យដោយសារអីយាយមើលអាស្រ័យដោយសារអី ដែលអាចធ្វើឲ្យកាយយើងរស់នៅមានសេចក្តីសុខដែលអាចធ្វើឲ្យចិត្តយើងស្ងប់ដែលអាចធ្វើឲ្យយើងអាចតាំងនៅបច្ចុប្បន្ននឹងមានសេចក្តីសុខបើតើមានអីញោមមានអីហ៎ហេបើមានតធយាយឯងអត់មានបាយហូបសពុតស្លៀកផ្ទះនៅឆ្នាំជាបារោគនៅសុខណាអាម៉ានិយាយបច្ចុប្បន្នណាបច្ចុប្បន្នដើម្បីឲ្យយើងនេះអាចញ៉ាំងជីវិតិន្ទ្រីគឺជីវិតនឹងប្រព្រឹត្តទៅមានសេចក្តីសុខបើតម្នាក់ម្នាក់មានបច្ច័យ4នៅគ្រប់មែនទេអាបច្ចុប្បន្នណាមកមិនតាន់និយាយលោកខាងមុខទេបច្ចុប្បន្នដើម្បីឲ្យកាយយើងនឹងរស់នៅមានសេចក្តីសុខបើតមានបច្ច័យ4ហ្នឹងទាំងអស់គ្នាព្រោះវៈសំដែងថាបច្ច័យយៈហ្នឹងប្រែមកតែគ្រឿងអាស្រ័យចឹងតាំងមនុស្សទាំងសត្វអត់មានអ្នកណារស់នៅអត់អាស្រ័យអា4ហ្នឹងទេបាយហូបសម្ពុតស្លៀកផ្ទះជ្រកកោនថ្នាំសង្កូវជាបារោគកាយយើងណាបើអត់មានសពុតអាវក្របដណ្ដប់បិទបាំងរាងកាយនឹងទេកាយអត់សុខទេមែនទេយាយមិនសុខទេហើយបើអត់មានកាយអត់មានកាយនឹងអត់ខោអត់អាវស្លៀកពាក់ក្របដណ្ដប់ក៏ម្នាក់ម្នាក់អត់មានមកអង្គុយស្ដាប់ធម៌បត់ជើងមុខលោកចឹងកើតដែរមែនទេហើយលោកក៏អត់ហ៊ានមកទេសនាឲ្យយាយស្ដាប់ដែរបងតាលោកអាចេលទេដែលមកទេសនាឲ្យយាយស្ដាប់កើតមកប៉ុន្តែបើលោកពុទ្ធសាសនានេះមកមិនរួចទេបើអត់សពុតស្លៀកក្របដណ្ដប់បិទបាំងអវយវៈហ្នឹងណាតើមានខោអាវសពុតស្លៀកហ្នឹងក្របដណ្ដប់រាងកាយយើងទៅបានរាងកាយយើងហ្នឹងវាដល់ព្រមនៅសេចក្តីសុខទៅកើតប៉ុន្តែបើមានតាអាវស្លៀកសពុតពាក់ប៉ុន្តែបើអត់បាយហូបនៅសុខទេកាយហ្នឹងអត់សុខទេបើតើមានអាហារសម្រាប់ញ៉ាំងកាយហ្នឹងឲ្យប្រព្រឹត្តទៅបានទៀតបាទទាំងបាយទាំងទឹកនំចំណីត្រីសាច់ទាំងអស់ហ្នឹងជិះបើមានសម្ពុតស្លៀកហើយណាអាវពាក់ហើយបាយហូបគ្រប់គ្រាន់ណាប៉ិនបើអត់ផ្ទះជ្រកកោននៅសុខទេយាយអត់ទេតែដេកកដាលផ្លូវកដាលវាលត្រូវថ្ងៃត្រូវក្តៅត្រូវភ្លៀងសំបីតសัตว์ក៏វាត្រូវការទីចម្រោកមែនទេហ្នឹងអញ្ចឹងវាតមានទីចម្រោកទៀតចុះបើមានបាយហូបហើយសពុតស្លៀកហើយទីចម្រោកជ្រកកោនហើយប៉ិនបើពេលឈឺអត់មានថ្នាំជាបារោគតើនៅសុខទេយាយអត់សុខទៀតអញ្ចឹងបច្ចុប្បន្នសរុបដោយខ្លីដើម្បីឲ្យជីវិតយើងរស់នៅមានសេចក្តីសុខតើម្នាក់ម្នាក់មានអា4ហ្នឹងបើវាសុខចុះអា4ហ្នឹងសម្រាប់ធ្វើឲ្យកាយយើងធំធាត់មានសេចក្តីសុខទេដើម្បីឲ្យកាយយើងវាស្ងប់ដើម្បីឲ្យវាចាយើងវាស្ងប់ដើម្បីឲ្យចិត្តយើងវាស្ងប់តើត្រូវការស្អីមកដាក់ជាមួយដែរណាខន្តីឧបមាថាជ័យវរៈបច្ច័យសពុតអាវសម្រាប់ក្របដណ្ដប់បិទបាំងក្តៅតិចកាយហ្នឹងឲ្យវាល្អឲ្យកាយហ្នឹងវាមានសេចក្តីសុខឲ្យកាយហ្នឹងវាមានពណ៌សម្បុរល្អឲ្យកាយហ្នឹងវារួចផុតពីសេចក្តីទុក្ខឲ្យកាយហ្នឹងវាតិចស្រួលទៅបានវាតមានសពុតអាវក្របដណ្ដប់នឹងនិយាយឲ្យងាយស្ដាប់ដើម្បីឲ្យកាយហ្នឹងវាតិចវាស្រួលវាមានពណ៌សម្បុរស្អាតវាល្អទៅបានវាតមានសពុតស្លៀកចឹងយ៉ាងណាមិញដើម្បីឲ្យកាយហ្នឹងវាប្រាសចាកទៅដោយអកុសលប្រាសចាកទៅដោយបាបតើកាយហ្នឹងត្រូវយកស្អីមកក្របដណ្ដប់ស្លៀកពាក់ឲ្យកាយហ្នឹងដែរគឺត្រូវយកសិលញោមចំណាំណាចឹងមើលមកសរុបសិនបច្ច័យ4ហ្នឹងឲ្យយើងបានសេចក្តីសុខបច្ចុប្បន្នបរៈលោកខាងមុខក៏ត្រូវ4ដូចគ្នាចឹងដែរអាមាប្រៀបធៀបនឹងអាបច្ច័យ4នាំឲ្យសុខបច្ចុប្បន្នហ្នឹងជ័យវរៈបានដល់សិលធម្មតាកាយយើងក្របដណ្ដប់កាយយើងឲ្យវាល្អទៅបានវាតមានសម្ពុតស្លៀកណាខោពាក់អាវពាក់ចឹងដើម្បីឲ្យកាយយើងវាល្អទៅបាននឹងទៅលោកខាងមុខផងលោកខាងលោកឥឡូវនឹងផងកុំឲ្យវាប្រឡាក់ដាក់អកុសលវាតមានសិលក្របដណ្ដប់រាងកាយយើងដល់បណ្ឌបាតធ្វើកាយនឹងឲ្យប្រព្រឹត្តទៅបានឲ្យកាយនឹងមានសេចក្តីសុខទៅបានអាចញ៉ាំងជីវតិន្ទ្រីឲ្យប្រព្រឹត្តទៅបានវាតលមានបណ្ឌបាតគឺអាហារនឹងជំនួយកម្លាំងឲ្យយើងអាចប្រព្រឹត្តទៅបានអាចធ្វើអរិយាបថទៅបានវាតមានអាហារចូលខ្លួនចឹងយ៉ាងណាមិញសំពាយអាហារត្រូវតោងតាមជាប់ចំណិចចុះដល់ទៅលោកខាងមុខទៀតដើម្បីឲ្យអាហារនឹងវាទៅតាមយើងជាប់រហូតវាតមានអីដែរបច្ចុប្បន្នត្រូវមានទានអ្នកនឹងចាកៈចឹងជ័យវរៈត្រូវមានសិលឧបមាបីដូចសិលបណ្ឌបាតឧបមាបីដូចទានអ្នកនឹងចាកៈដល់សេនាសនៈសម្រាប់ជ្រកកោននាំឲ្យកាយយើងវាសនុកចិត្តយើងវាសនុកវាស្ងប់ទៅបានវាតមានផ្ទះជ្រកកោនអញ្ចឹងសេនាសនៈបានដល់សមាធិភាវនានិងសមថវិបស្សនាដល់ពេលកិលានអភេសជ្ជៈបច្ច័យបានដល់បញ្ញាសមាទិដ្ឋិទាំង4ហ្នឹងឥឡូវយើងនិយាយអាទី1បច្ចុប្បន្នកាយហ្នឹងវាបានសេចក្តីសុខវាតមានខោអាវក្របដណ្ដប់យ៉ាងណាដើម្បីឲ្យកាយនឹងវាប្រាសចាកទៅនៅបាបវាតមានសិលមកក្របដណ្ដប់កាយយើងដែរសិលនឹងជាក្រិតជាក្រមជាខ្នាតជាជួរជាបន្ទាត់សម្រាប់ហាត់ពុតលុតដំឲ្យកាយនឹងវាមានរបៀបរៀបរយតណ្ណាមានសិលកាយអ្នកហ្នឹងលែងលួចហ៎ តែណានាមានសិលកាយនៅហ្នឹងលែងដំលែងទាត់លែងធាក់លែងកាប់លែងចាក់លែងឆក់លែងប្លន់លែងទៅប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដតីឃើញឃើញឃើញកាយយើងវាល្អហ៎ញោមអឺតាមានសិលកាយស្អាតឃើញទេហ្នឹងដូចយើងឲ្យកាយយើងមានពណ៌សម្បុរល្អបើតើមានសពុតស្លៀកអាវពាក់ដើម្បីឲ្យកាយនឹងវាល្អប្រាសចាអកុសលបើតើកាយនឹងមានសិលតែមានសិលទៅកាយនឹងលែងធ្វើអាក្រក់ហើយតែមានសិលទៅមាត់នឹងស្អាតទៀតបច្ចុប្បន្នមាត់នឹងដើម្បីឲ្យវាស្អាតបើតើលាបក្រែមតើថែមម្សៅនឹងកាយហ្នឹងណាមាត់ហ្នឹងបើតើលាបក្រែមលាបម្សៅអញ្ចឹងទៅណាអញ្ចើមហ្នឹងបើតើគូសខ្មៅដៃអញ្ចឹងទៅបាទវាស្អាតចឹងយ៉ាងណាមិញមាត់យើងឲ្យអញ្ចើមឲ្យមុខនេះនៅខាងមុខហ្នឹងដើម្បីឲ្យវាស្អាតបើតើមានសិលដែរមានវិន័យដែរនាំឲ្យមាត់យើងប្រាសចាកតមុសាវាទមុសាវាទបេបិសនៈវាចាប្រុសវាចាសម្ភៈបលាចបៈដើម្បីប្រាសចាអស់ហ្នឹងទៅបានបើតើហ្នឹងមានសិលដែរសិលមកក្របដណ្ដប់មុខមាត់ហ្នឹងឲ្យវាមានរបៀបរៀបរយក្រិតក្រមទៀតបានអាមាត់ហ្នឹងវាលែងចេះនិយាយកុហកគេបានអាមាត់ហ្នឹងវាលែងចេះភូតផលបោកប្រាស់ញុះញង់ឆោបោកឲ្យគេក្តៅកាហាយចឹងមាត់ហ្នឹងត្រូវមានសិលទៀតឃើញទេមានសិលកាយហ្នឹងអាកាយក៏ស្អាតអាមាត់ក៏ស្អាតហើយតែមានសិលមានវិន័យកាយស្អាតមាត់ស្អាតហើយអាចិត្តក៏វាល្អដែរវាលែងមានអភិជាព្យាបាទៈមិច្ឆាទិដ្ឋិលើអ្នកដតីទៀតឃើញទេព្រោះអីព្រោះមានវិន័យអ្នកណាមានសិលមានវិន័យមានក្រិតក្រមក៏ចឹងសរុបមកបច្ចុប្បន្នដើម្បីឲ្យកាយវាល្អវាតតែមានខោអាវស្លៀកពាក់ក្របដណ្ដប់យ៉ាងណាលោកនឹងនឹងលោកខាងមុខដើម្បីឲ្យយើងបានទៅកន្លែងល្អបើតតែនឹងមានសិលមកក្របដណ្ដប់ខ្លួនប្រាណដែរបានបច្ចុប្បន្ននឹងមានតម្លៃបានប្រៈលោកខាងមុខមានសំពាយបុណ្យកុសលទៅតាមជាមួយចៃវរៈត្រូវមានសិលក្របដណ្ដប់ដូចដូចដូចចៃវរៈបច្ចុប្បន្ននឹងដែរណាយាយអនុមោទនាទី2បណ្ឌបាបហើយលោកនិយាយចឹងយល់ទេញោមយល់ទេម៉ែចង់និយាយតែបច្ចុប្បន្នដើម្បីឲ្យកាយនឹងវាសុខវាតមានខោអាវក្របដណ្ដប់ចឹងបរៈលោកខាងមុខដើម្បីឲ្យកាយយើងវាបានល្អវាតមានសិលបាទហ្នឹងណែឧបមាដូចជ័យវរៈបច្ចុប្បន្នហ្នឹងចឹងត្រូវយកសិលមកស្លៀកពាក់មកក្របដណ្ដប់បច្ចុប្បន្នហ្នឹងណាបានកាយហ្នឹងវាប្រាសចាកទៅនៅបាបអកុសលយ៉ាងណាមិញទី2បណ្ឌបាតបណ្ឌបាតហ្នឹងសម្រាប់ធ្វើឲ្យកាយយើងហ្នឹងមានកម្លាំងប្រព្រឹត្តទៅបានណា កាយយើងមានកម្លាំងប្រព្រឹត្តទៅបាន ចឹងបណ្ឌបាតហ្នឹងកាយធ្វើកាយយើងឲ្យមានកម្លាំងអាចប្រព្រឹត្តទៅបានយ៉ាងណាមិញដើម្បីឲ្យអាហារនឹងយើងវាសបោរហូតតាំងពីបច្ចុប្បន្ននឹងក៏សបោអនាគតក៏សបោបើតើយើងគ្រប់គ្នានឹងមានទានមានចាកៈទាំងអស់គ្នាអាត្មាតែងនាំញាតិញោមសូត្រធម៌តាសិលទុកដូចជាតួយានទានទុកដូចជាស្បៀងអាហារចឹងដើម្បីឲ្យវាមានស្បៀងប្រើរហូតបើតើយើងរៀនលះឃើញគេដាច់បាយឲ្យបាយគេហូបផងឃើញគេដាច់ទឹកឲ្យទឹកគេហូបផងបាទឃើញអ្នកក្រខ្សត់អត់លំបាកលះទៅនៅមច្ឆរិយៈគឺសក្តីកំណាញ់នឹងធ្វើបន់ឲ្យទៀនខ្លះផងបាទចឹងតាណានារៀនលះមច្ឆរិយៈគឺសក្តីកំណាញ់ធ្វើបន់ឲ្យទៀនរៀនឲ្យទៀនអ្នកដតីអ្នកនឹងឈ្មោះតាស្ពាយសំពាយអាហារតាមជាប់ខ្លួនរហូតទៅដល់ជាតិណាក៏នឹងអត់ខ្វះអាហារដែរហើយតែខ្វះពូជហ្នឹងហើយនឹងខ្វះហើយញោមមើលនាងទុរគតទៅទេតាយាយហើយពីអតីតហ្នឹងបន់ធ្វើដែរប៉ុន្តែធ្វើវាខ្វះវាអត់គ្រប់ហ្នឹងដល់បច្ចុប្បន្នហ្នឹងកើតមកមានទ្រព្យសម្បត្តិច្រើនណាស់ប៉ុន្តែកម្មជាអកុសលវិបាកហ្នឹងវាត្រូវឲ្យផលក្រុងហ្នឹងវាកើតអហិវាតរោគទៅប្តីក៏ស្លាប់កូនក៏ស្លាប់ម្ដាយក៏ស្លាប់ឪពុកក៏ស្លាប់ស្លាប់អស់ហើយនាងហ្នឹងកាលប្តីនៅអត់ចេះរកស៊ីអីទេពឹងតែប្តីមួយថ្ងៃមួយថ្ងៃធ្វើតែខ្លួនឲ្យចិត្តអាក្រក់ណាស់ជាតិហ្នឹងណាអ្នកណាមកសុំទានឲ្យជេរច្រាស់ឆ្អេះដៀលថ្មេះគេហ្នឹងដល់តែពេលខ្លួនឯងវាធ្លាក់ខ្លួនក្រទៅសុំគេគេអត់ដាក់ឲ្យដែរយាយហ្នឹងហើយនឹងឃើញទេឃើញឃើញបច្ចុប្បន្នហ្នឹងក៏វាខ្វះដែរណាចឹងអ្នកណាចូលចិត្តចែករំលែកដល់អ្នកដតីចឹងបាទអាត្មាចេះនិយាយថាញោមយើងគ្រប់គ្នារស់នៅគួរនាំគ្នាបើកចិត្តឲ្យដូចទឹកឲ្យដូចមហាសមុទ្រទេយាយកុំឲ្យដូចទឹកសមុទ្រធ្វើចិត្តឲ្យដូចមហាសមុទ្រប៉ុន្តែកុំធ្វើចិត្តឲ្យដូចទឹកសមុទ្រទឹកសមុទ្រហើយមហាសមុទ្រវាខុសគ្នាមិនមហាសមុទ្រសំដៅដល់តួនៃសមុទ្រទាំងមូលសម្រាប់ទ្រទឹកហ្នឹងហ្នឹងទ្រទឹកទ្រអ្វីអ្វីនៅលើវាហ្នឹងដល់ទឹកសមុទ្រគឺវាមានរសជាតិអាម៉េចយាយទឹកសមុទ្រវាប្រៃហើយមនុស្សផងទាំងមនុស្សទាំងសត្វពេលដែលស្រេកឃ្លានទៅម្នាក់ម្នាក់ទៅអាស្រ័យទឹកហ្នឹងបានទេតែផឹកកើតទេអត់កើតទេបើផឹកហ្នឹងកើតហ្នឹងវាតទ្រាំលេបណាស់បាទវាកើត ហើយលេបទៅវាមានបញ្ហាដល់ខ្លួនទៀតដូចមនុស្សខ្លះអញ្ជើញគេទៅលេងផ្ទះប៉ុន្តែដាក់មន់ស្ងោមកមកហូបហ្នឹងវាល្អមែនប៉ាសម្ដីហ្នឹងគេលេបអត់ចង់ចូលទេហ្នឹងបើលេបចូលហ្នឹងក៏លេបដូចវេទនាដែរណាឧទាហរណ៍អញ្ចឹងណាហ្នឹងអាចឹងមានន័យថាយើងធ្វើចិត្តយើងកុំឲ្យដូចទឹកសមុទ្រណាត្រូវធ្វើចិត្តឲ្យដូចមហាសមុទ្រមហាសមុទ្រមានន័យថាម៉េចយាយហើយមហាសមុទ្រនេះដូចមិនដែលចេះត្អូញត្អែនឹងរឿងអ្វីដតីគ្រឿងសៅមងក៏ដោយអាល្អក៏ដោយអាមិនល្អក៏ដោយចូលមកមិនដែលចេះបដិសេធសោះបាទវារុញចេញវិញទាំងអស់បើសម្រាមវារុញទៅកន្លែងសម្រាមទៅហ្នឹងបើស្បោងសម្រាមកតិចធូលីវារុញទៅមួយដុំទៅអាកន្លែងណាស្អាតវានៅដោយស្អាតមួយដុំមកប៉ិនវាអត់ដែលត្អូញទេអត់ដែលថាវើសម្រាមកុំចូលមកណាអឺទឹកពីលើមេឃកុំធ្លាក់មកអញពេញហើយអឺទឹកពីភ្នំកុំធ្លាក់មកអញពេញហើយអឺទឹកពីព្រែកកុំធ្លាក់មកអញពេញហើយទឹកពីអូកុំធ្លាក់មកអញពេញអានោះទទួលទាំងអស់អាទឹកពីលើមេឃក៏អាញឹមទទួលអាទឹកពីភ្នំក៏អាញឹមទទួលអាទឹកពីបឹងពីបួក៏អាញឹមទទួលអាសម្រាមអាកតិចអាទលីអាណាធ្លាក់មកទទួលទាំងអស់គេចង់និយាយថាអាត្មាលើកនឹងចង់និយាយថាមនុស្សយើងបើសិនធ្វើចិត្តដូចមហាសមុទ្រម្លេះសំយើងម្នាក់ម្នាក់សុកហ៎យើងញាតមកពីណាក៏ទទួលអាក្រក៏ទទួលអាមានក៏ទទួលអាល្អក៏ទទួលអាក្រក់ក៏ទទួលអាគេទៅសើក៏អាញឹមអាគេនិយាយដើមក៏អាញឹមហ្នឹងអាគេជេរក៏អាញឹមអាគេមកយកប្តីទៅបាត់ក៏អាញឹមបាទហ្នឹងអាមកស្ដាប់ធម៌គេលួចកបោបលុយអស់1000ដុល្លារក៏នៅតែអាញឹមរៀនបើកចិត្តឲ្យទលាយមកនិយាយលេងនិយាយណាវាមិនដាណាគេយកប្តីទៅហើយនៅអាញឹមទៀតអីដេកកូនបាទចង់និយាយថាទោះបីរឿងហ្នឹងវាត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយបើយើងរៀនបើកចិត្តឲ្យទលាយដូចមហាសមុទ្រយាយមើលសម្រាមមកក៏គាត់ទទួលអាទឹកល្អមកក៏ទទួលអាទឹកថ្លាមកក៏ទទួលអាទឹកពីលើមេឃក៏ទទួលអាទឹកពីអូក៏ទទួលអាចទទួលបានទាំងអស់ដល់អញ្ចឹងមិនមែនកើតទុកអីយាយហ្នឹងព្រមនៅជាមួយគ្នាសក់ទាំងអស់ចឹងមនុស្សយើងបើសាររឿងវាត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយអាសំឡេងព្រោះក៏ដោយអាភ្នែកឃើញរឿងល្អក៏ដោយមិនល្អក៏ដោយបើចិត្តយើងទៅជាអបេខាចិត្តណាស្មើស្មើកុំទទួលមនោះសោមនោះបដិខៈថ្នាំងថ្នាក់ក្តៅកាហាយជាមួយអារឿងដែលយើងជួបប្រសពតាមរយៈផ្លូវភ្នែកតិចចំោះអណ្ដាតកាយចិត្តហ្នឹងម្លេះសំចិត្តយើងវាអត់ក្តៅកាហាយទេចិត្តយើងវាអត់កើតទុកទេហ្នឹងប៉ុន្តែម្នាក់ម្នាក់វាអត់បើកចិត្តឲ្យទលាយអញ្ចឹងហើយដល់អញ្ចឹងវាមិនបានសុខក៏គេនិយាយអីទើបន្តិចមកខឹងតើងបាទហ្នឹងហើយគេជេរតែមួយម៉ាត់មកឯងច្រត់ចកេះជេរគេមកព្រឹកទល់ល្ងាចបាទហ្នឹងហើយហើយញោមឆោតអាត្មាថាឆោតអាត្មាបើគេចង់ជេរជេរទៅហ្នឹងហើយឧទាហរណ៍អញ្ចឹងណាយើងកុំទៅទទួលយកតើអត់ទទួលយកអាជេរប្រមាណហ្នឹងវាទៅអ្នកណាយាយហ៎អាត្មាឧទាហរណ៍ឧទាហរណ៍ភេសជ្ជៈញោមប្រគេនអាត្មាមួយចាននេះបើអាត្មាពេញចិត្តទទួលយកភេសជ្ជៈហ្នឹងដាក់ថងយាមអាត្មាជិះឡានទៅពេញវិញអាហ្នឹងបោះណាគេញោមប្រគេនម៉ាម៉ាដាក់ថងយាមម៉ាយកទៅពេញអាហ្នឹងបោះណាគេបោះអាត្មាបើបើយាយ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 វណ្ណាប្រគេនអាត្មាហើយអាត្មាអត់យកទៅទេទុកនៅហ្នឹងហើយនៅផ្ទះញោមវណ្ណាហ្នឹងហើយញោមវណ្ណាប្រគេនថាដេចគុណមុនយកទៅដល់អាត្មាអត់យកទៅទុកនៅផ្ទះយាយវណ្ណាអាហ្នឹងបោះណាគេបោះយាយវណ្ណាបាទចឹងឧទាហរណ៍ឲ្យងាយយល់ឯងជេរគេមកព្រឹកបើគេអត់ដឹងទទួលលឺអីផងគេគិតថាពីអាញឹមគេគិតថាហូបបាយគេគិតថាធ្វើការគេគិតថាទទួលរឿងអីផ្សេងគេអត់ទទួលយកអាជេរហ្នឹងទាំងអស់ផងហើយចុះអាជេរហ្នឹងវាទៅណាវិញបើគេអត់យកផងបាទព្រោះមកខ្លួនយើងហ្នឹងហើយបើគេយកក៏ដោយក៏ភាគរយហ្នឹងវាតិចដែរអាទទួលទៅគេនោះឧបមាថាជេរគេអាចោត្រូវឆ្នោតមុនណាអាត្រូវឆ្នោតហ្នឹងវាលឺដល់តិចគេនោះតើវាលឺតិចអាណាមុនតិចគេនៅចិត្តជាងជាយើងឬជាយើងនៅចិត្តជាងជាគេជាយើងនៅចិត្តជាងជាគេហើយពេលអាខឹងគេដំបងបង្ហាញអាការៈមកធូងអាណាក្តៅមុនគេធូងគេអ្នកយើងខឹងនោះក្តៅមុនយើងឬយើងក្តៅមុនគេយើងក្តៅមុនគេហើយចុះឆោតចូលចិត្តខឹងគេហ្មងឧទាហរណ៍ថាចង្អុលគេចឹងខឹងគេក្តៅក្តៅក្តៅយើងយើងខឹងគេយើងចង្អុលដាក់គេចឹងណាយើងសម្លក់គេផងចង្អុលគេផងយាយអាពេលយើងគឺយើងខឹងគេយើងចង្អុលគេមួយរៀមម៉ានទៅគេយាយមើលមើលមួយរៀមម៉ានប៉ុន្តែម៉ានទៀតមកខ្លួនឯងមួយរៀម4វាមកជើងទាំងអស់ចឹងមានន័យថាក្តៅកាហាយដាក់គេហ្នឹងអាភាកតិចទេដែលគេទទួលពីយើងនោះអាក្តៅហ្នឹងណាបើអាក្តៅខ្លាំងជាងគេយើងណាអាធ្លាក់នរកក៏យើងហ្នឹងដែរហើយអញ្ចឹងមិនក៏ខំហ្នឹងបាទគួរបើកចិត្តយើងឲ្យទលាយរៀនធ្វើចិត្តយើងឲ្យដូចមហាសមុទ្រណាយាយហើយបើថាក្រទ្របក៏ដោយប៉ុន្តែចិត្តហ្នឹងឲ្យដូចទឹកអណ្ដូងបាទឲ្យដូចទឹកអណ្ដូងអញ្ចឹងយាយយាយស្គាល់ទឹកអណ្ដូងហ៎មនុស្សគេថាបើមិនបានធ្វើចិត្តឲ្យដូចទឹកមហាសមុទ្រសុំឲ្យធ្វើចិត្តដូចទឹកអណ្ដូង ទឹកអណ្ដូងវាចេញមកហូរវូដូចទឹកទយោឯក៏វាចេញមិនហីអត់ទេវាជ្រាបចេញពីដីជ្រេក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 តិចតិចដូចនោមតោះអញ្ចឹងមកធ្លាប់កាលនៅពីក្មេងអឺជាមួយញោមស្រីតែម៉ោង4ចិត្តភ្លឺនាំគ្នាឡើងតដងទឹកឲ្យបានមុនគេព្រោះតែព្រលឹមឡើងវាឡើងពេញហ្នឹងអាណាឡើងតែមុនគេអាហ្នឹងដឹងតែរែកស្រួលហើយបើណាណាម៉ោង7អីបាទងើបតដងណាអាហ្នឹងដឹងតែចំតិតគូតឡើងលើក្បាលចុះក្រោមកោសម្ដងតិចម្ដងតិចមកអំបានហ្នឹងប៉ុន្តែកុំភ្លេចថាអាទឹកដែលចេញជ្រេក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 មនុស្ស2 3ភូមិកោសម្នាក់បន្តិចម្នាក់បន្តិចហ្នឹងណាវាចេញជ្រេកជ្រេកពីដីមែនប៉ុន្តែវាចិញ្ចឹមយើង3 4ភូមិឲ្យរស់ដោយសារជ្រេកជ្រេកបន្តិចបន្តិចហ្នឹងអញ្ចឹងគេចង់សំដៅតែមនុស្សយើងបើរស់មើលអាធម្មជាតិជុំវិញខ្លួនរៀនមកពិចារណាក្នុងដំណើរជីវិតក៏ដូចគ្នាចឹងដែរអ្នកខ្លះក្រទ្របមែនប៉ុន្តែណាណាមកក៏ទទួលបានដែរឃើញគេដាច់បាយឲ្យបាយគេម្ដុំអាចរស់ជាមួយបានឃើញគេអត់ខោស្លៀកឯងវាមិនសូវមានទេប៉ុន្តែឲ្យខោគេមួយស្លៀកបានឃើញគេអត់អាវពាក់ឯងវាមិនសូវមានទេប៉ុន្តែចែកអាវមួយឲ្យគេពាក់បានចឹងចិត្តអ្នកនឹងដូចទឹកអណ្ដូងចឹងណាយាយបើអ្នកមានខ្លះដែលមានតែទ្របប៉ុន្តែអ្នកដតីមកអាស្រ័យមិនបានអានឹងវាអបសិទ្ធវាដូចទឹកមហាសមុទ្រចឹងបាទចឹងយើងម្នាក់ម្នាក់រស់នៅបើកចិត្តឲ្យទលាយដូចមហាសមុទ្រហើយធ្វើចិត្តឲ្យល្អដូចទឹកអណ្ដូងណាយាយអនុមោទនាអឺអញមុនលោកមកទេសបនខួបបនអភិសេកលោកទៅទេសទឹកអណ្ដូងទឹកសមុទ្រគ្រាន់តែចង់ប្រៀបពីជីវិតហ្នឹងដើម្បីឲ្យវាសុខហ្នឹងបើតើយើងរៀនធ្វើចិត្តដូចធម្មជាតិជុំវិញខ្លួនយើងចឹងឥឡូវចូលមករឿងថយើងនេះបន្តិចទៀតចាំមកបញ្ជាក់រឿងពុទ្ធាវិស័យអីហ្នឹងឲ្យស្រាប់តិចចប់ចឹងជ័យវរៈហ្នឹងក្របដណ្ដប់រាងកាយឲ្យវាល្អបើតមានសពុតស្លៀកអាវពាក់ចឹងដើម្បីឲ្យកាយយើងវាល្អប្រាសចាកទៅនៅអកុសលបើតតែមានសិលបណ្ណបាតដើម្បីឲ្យមានអាហារគ្រប់គ្រាន់ទ្រទ្រង់រាងកាយឲ្យប្រព្រឹត្តទៅបានបើតមានអាហារចឹងដើម្បីឲ្យយើងតទៅមុខមានសម្ពាយអាហារនឹងទៅតាមបន្តម្នាក់ម្នាក់រៀនចូលចិត្តឲ្យទៀនរៀនលះនៅចាកៈមច្ឆរិយៈគឺសេចក្តីកំណាញ់នៅក្នុងខ្លួននឹងលះចោលខ្លះនឹងបានយើងទៅមុខទៅវាបានសម្ពាយគឺអាហារនឹងវាគ្រប់នឹងគ្រប់គ្រាន់តោះនេះញោមវណ្ណាអឺឲ្យវាគ្រប់ហ្នឹងប៉ុន្តែញោមវណ្ណានេះដូចបែដូចខ្វះហើយមើលទៅបានណាមិនសូវឡើងគីឡូសោះអឺតប្រឹងឲ្យវាគ្រប់ណាស់ដល់គ្រប់ទៅវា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 លែងខ្វះហើយដូចនាងទុរគតទៅតាដាអញ្ចឹងខ្វះដោយសារខ្វះពូជគឺការឲ្យទៀនហ្នឹងហើយដល់អញ្ចឹងកើតមកឃើញវេទនាអាបច្ចុប្បន្នហ្នឹងអ្នកណាមិនចូលចិត្តឲ្យទៀនទៅពេលដែលយើងកើតទុរភឹកកើតអត់កើតឃ្លានតគេក៏គេអត់ឲ្យដែរចឹងហើយបានចាស់ចាស់ចិត្តត្រែងប្រើពាក្យមួយថាអ្នកចិត្តល្អក្រមិនយូរហ្នឹងមានន័យថាពេលដែលមានបញ្ហាទៅទៅរកគេគេជួយគេចែករំលែកប៉ុន្តែបើអង្កាលឯងនៅមានចិត្តអាក្រក់នឹងអុបមាដូចចាចំណន់អពតចឹងនិយាយអ្នកមានកម្ររស់ភាកតិចដែលនៅរស់រស់នឹងតណានឹងធ្លាប់មានឧបការៈលើអ្នកក្រគេកលេចទៅគេឃើញមុខទៅអឺគាត់នឹងធ្លាប់ជួយអញធ្លាប់យកអាសាញាតអ្នកក្រអ្នកចេះមួយចុះពីរគេជួយលាក់កំបាំងរស់ដល់ថ្ងៃហ្នឹងប៉ុន្តែអ្នកមានផ្សេងទៀតដែលមិនចេះចែករំលែកនឹងប្រព្រឹត្តតែរឿងអាក្រក់ដល់តែមានឱកាសអញ្ចឹងគឺមិនគេជួយជ្រោមជ្រែងគេជួយលាក់បាំងទេអញ្ចឹងបានចាស់ចាស់តែងទូមានយើងថាឲ្យរៀនធ្វើចិត្តយើងឲ្យល្អរៀនចេះចែករំលែកនិងចេះសង្គ្រោះចេះសន្តោសដល់អ្នកដទៃឲ្យបានច្រើនអញ្ចឹងយើងរស់នៅសុខស្រួលទី2មានអាហារបើអញ្ចឹងទៅទៅមុខទៀតដើម្បីឲ្យបានសម្ពាយនៃអាហារហ្នឹងតទៅតតែមានទៀននិងចាកៈទាំងអស់គ្នាណាយាយអនុមោទនាទី3ម្នាក់ម្នាក់បច្ចុប្បន្នហ្នឹងបើអត់មានផ្ទះជ្រកកោនអត់សុខទេពិតជាមិនសុខអាកាយក៏នៅមិនស្ងប់អាចិត្តក៏នៅមិនស្ងប់អាចឹងហើយបានតែម្នាក់ម្នាក់វានៅមិនសុខតនេតនេទៅយកមេដៃទុកនៅធនាគារទាំងអស់ដោយសារចង់បានផ្ទះធំទំនំខ្ពស់នឹងគេហ្នឹងបើនៅផ្ទះខ្ទមមិនសុខទេអាដេកមិនដែលខ្វល់សោះសុកចិត្តចង់បានផ្ទះធំឲ្យដេកក្បោលបាល់ជង្គង់ពីអ្នកប្តីប្រពន្ធកើមហើមហិតដាក់គ្នានឹងដេកមិនសុកនៅមិនលក់អាបានផ្ទះធំព្រោះមេដៃវានៅធនាគារហ្នឹងចឹងម្នាក់ម្នាក់បើតមានផ្ទះធំបាទវានៅសុខបាទកាយហ្នឹងវាស្ងប់នឹងបាទចិត្តហ្នឹងវាគិតថាវាល្មមហើយបានផ្ទះធំបាទនឹងចឹងមានន័យសេចក្តីថាដើម្បីឲ្យកាយបច្ចុប្បន្នវាបានសេចក្តីសុខស្ងប់ទៅបានចិត្តនឹងវាសុខស្ងប់ទៅបានបើតតែមានផ្ទះជ្រកកោនទីតនំយ៉ាងណាមិញដើម្បីឲ្យកាយនេះវាទៅជាកាយវិវេកដើម្បីឲ្យចិត្តនេះវាទៅជាចិត្តទៅវិវេកកាយស្ងប់ចិត្តស្ងប់បើតតែយើងមានអីមានសមាធិភាវនាមានការបដិបត្តិពលត្រូវគន្ធតរៈរៀនទ្រឹស្ដីឲ្យចម្រើនទៅនៅវិបស្សនាតរៈ ចម្រើនទៅនៅសមថៈនិងវិបស្សនានិយាយឲ្យងាយស្ដាប់មានន័យតបដិបត្តិពលត្រូវក្នុងការហាត់ពុតលត់ដំអប់រំកាយវាចានេះឲ្យមានរបៀបរៀបរយពលត្រូវនៅក្នុងពធដែលពាក្យតាពលត្រូវនៅក្នុងពធមានន័យឧបមាថាអង្គុយចិត្តហ្នឹងវាកើតបៃតិបាមោចៈបស្សទ្ធិវាកើតសេចក្តីស្ងប់វាកើតសេចក្តីឆ្អែតវាកើតសេចក្តីនឿយណាយវាទៅជាពិចារណាថាអូណអាគេជេមកព្រឹកតថ្ងៃវាទៅជាកើតសតិពិចារណាថាអូណសត្វលោកឲ្យសត្វលោកហេតុតែមិនមានបញ្ញាសមាទិដ្ឋិក្នុងការកំណត់ដឹងប្រហ្នឹងសំឡេងឮមកនេះមិនពីរោះវាក្រន់តែជាសំឡេងហ្នឹងរះសអណ្ដាតនេះភ្លុករស់មកឆ្ងាញ់វាគ្រាន់តែឆ្ងាញ់អាមិនឆ្ងាញ់វាគ្រាន់តែមិនឆ្ងាញ់វាអត់មានអញមានគេអីដែលត្រូវទៅប្រកាន់មមជាមួយសំឡេងនឹងសោះដែលអត់មានរឿងអីដែលត្រូវប្រកាន់មមជាមួយនឹងរសនឹងសោះដល់អង្គុយវាកើតការពិចារណាអញ្ចឹងវាកើតបៃតិវាកើតបស្សទ្ធិវាកើតបាមោចៈវាកើតសេចក្តីស្ងប់អញ្ចឹងទៅវាកើតសេចក្តីឆ្អែតនិងសេចក្តីស្ងប់អញ្ចឹងទៅដល់អាស្ងប់និងអាឆ្អែតនិងសេចក្តីស្ងប់កាយស្ងប់វិចារស្ងប់ចិត្តហ្នឹងអាសុខៈវាកើតឡើងឯងបងដល់សុខៈវាកើតឡើងនិរោធវាកើតទៅតាមនឹងទៀតបៃតិបាមោចៈបស្សទ្ធិសុខៈណាឯកកតាចិត្តហ្នឹងវាទៅជាមូលតែមួយហ្នឹងចិត្តហ្នឹងវាទៅជាមូលតែមួយលែងរាយមាយហ្នឹងអាហ្នឹងដែលគេហៅថាពលត្រូវនោះមានន័យតែចិត្តហ្នឹងប្រាសចាកទៅនៅរាគៈណាប្រាសចាកទៅនៅទោសៈប្រាសចាកទៅនៅអកុសលមូលប្រាសចាកទៅនៅកាមឆន្ទៈជាបតៈឧទ្ធច្ចៈកុកច្ចៈវិជិកឆាប្រាសចាកទៅនៅលោកធម៌មានលៀបអត់លៀបមានយោអត់យោសុខសរសើរនិន្ទាប្រាសចាកទៅនៅអកុសលទាំងឡាយនឹងប្រាសចាកទៅនៅកាមទាំងឡាយប្រាសចាកទៅនៅគ្រឿងជាប់ជាពាក់ទាំងឡាយនិយាយឲ្យងាយស្រាប់នឹងអាគ្រឿងសៅមងចិត្តទាំងឡាយនឹងវាប្រាសចាកទៅនឹងវាលែងជាប់ហាក់បីដូចជាខ្លួនប្រានយើងវាលាងសម្អាតឲ្យជ្រះដោយសាប៊ូនិងទឹកដ៏ល្អធ្វើឲ្យកាយយើងលែងមានធូលីនៅគ្រឿងសៅមងនៅជាប់នឹងកាយរបស់យើងយើងមានអារម្មណ៍ថាស្រឡះក្នុងខ្លួនល្អយ៉ាងណាបុគ្គលអ្នកពលត្រូវនៅពធហាក់បីដូចជាកាយនឹងបានលាងជម្រះស្អាតហើយចិត្តរបស់អ្នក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 ពលត្រូវនៅធនណាយាយញោមវណ្ណាអាចចិត្តនឹងវាស្រឡះដូចយើងទៅងូតទឹកដោះសាប៊ូសិតសក់បាញ់ទឹកអប់ហើយអញ្ចឹងណាវាខ្លួនយើងមានអារម្មណ៍ថាល្អពេលដែលយើងសម្អាតខ្លួនហើយយើងងូតទឹកហើយយើងជម្រះយើងសម្អាតខ្លួនយើងស្អាតអស់ហើយរៀបនឹងចូលសម្រានហ្នឹងអារម្មណ៍យើងល្អយ៉ាងម៉េចចិត្តអ្នកពលត្រូវនៃពធវាអញ្ចឹងហ្នឹងគឺមានន័យថាស្អីមកក៏នៅតែអាចិត្តហ្នឹងវាល្អដូចអាយើងទើបតែងូតទឹកហើយជម្រះខ្លួនហើយអញ្ចឹងវាសុខអញ្ចឹងដោយសារអីបានតែវាសុខដោយសារអាកាយនេះវាស្ងប់ចិត្តនឹងវាស្ងប់បានអប់រំពលត្រូវហើយនឹងចិត្តនឹងបានអប់រំហើយចិត្តតាំងពុតតាំងសខាវហੰចិត្តតាំងតន់តាំងសខាវហੰពេលណាចិត្តនឹងទូមានបានហើយឃុំក្រងបានហើយគឺសេចក្តីសុខកើតឡើងសេចក្តីសុខកើតឡើងអញ្ចឹងបាទអាត្មាជាបញ្ជាក់ថាអកោឆេមੰអវធិមੰអជនិមੰអាហាសិមេយេចតាំងឧបនយហន្តិវេរੰទេសង្នសមតិអកោឆេមੰអវធិមੰអជនិមੰអាហាសិមេយេចតាំងនុបរាយន្តិវេរੰទេសោបសមតិណាអាគេជេរយើងយើងកុំជេរគេស្ងប់សុខគេបន្ទុះសរាយយើងយើងកុំបន្ទុះសរាយគេស្ងប់សុខគេបៀតបៀនយើងយើងកុំបៀតបៀនគេស្ងប់សុខហ្នឹងគេលួចទ្រព្យយើងយើងកុំលួចគេស្ងប់សុខដល់អាត្មាទេអញ្ចឹងក្មេងថាលោកហ្នឹងទេយូរយូរដូចចង់បែកដូចចង់មិនស្រួលហើយវាមិនដែលអាណាគេជេរឯងហើយមិនឲ្យជេរគេវិញអាម៉េចហ្នឹងវាចង់និយាយថាវាអយុត្តិធម៌គេជេរឯងមិនឲ្យជេរគេវិញគេលួចទ្រព្យឯងមិនឲ្យលួចគេវិញគេវាយឯងមិនឲ្យវាយគេវិញវាចង់និយាយថាវាដូចខ្វះអយុត្តិវាដូចថាអយុត្តិធម៌ណាវាមិនត្រូវនឹងគិតមួយផ្លែទៅដូចមិនត្រូវសោះគេមកជេរឯងដល់ផ្ទះមិនឲ្យជេរគេវិញគេវាយឯងហើយមិនឲ្យវាយគេវិញលោកទេសយូរយូរដូចចង់មិនសូវស្រួលហើយដេចកូននឹងដូចចង់បែកទេមែនទេយាយបាទអាត្មាទេសតាមតែព្រះបើព្រះបង្រៀនថាអញ្ចឹងព្រះអង្គថាបើយើងចង់ស្ងប់គេជេរយើងកុំទៅតកវល់ជេរជាមួយគេហើយគេបន្ទុះសរាយយើងរឿងមិនគប្បីណាក៏ដោយកុំទៅបន្ទុះសរាយតបតនៅទង្វើនឹងដាក់គេវិញគេលួចយើងកុំទៅលួចគេវិញហ្នឹងគេសាងស្អីមកលើយើងកុំសាងអាហ្នឹងទៅគេវិញអាហ្នឹងចប់ហើយស្ងប់អ្នកហិវេរេអ្នកវេរានិសមន្តិភកុទាចនំអវេរេអ្នកចសមន្តិអេសធម្មោសនន្តណោព្រះតថាគតមិនដែលឃើញពៀទាំងឡាយក្នុងលោកនឹងវាស្ងប់ដោយការចងទេប៉ុន្តែតថាគតឃើញពៀទាំងឡាយក្នុងលោកនឹងវាស្ងប់ដោយការមិនចងហ្នឹងអញ្ចឹងបើគេជេរយើងយើងជេរគេអាហ្នឹងចងឲ្យស្រាយចងហើយហ្នឹងបើយើងព្យាយាមស្រាយមក បាទហ្នឹងកុំទៅបន្ទុះស្រាយតបតអាហ្នឹងស្មើនឹងយើងស្រាយវាចប់ត្រឹមហ្នឹងយ៉ាងច្រើនវាជេរ5នាទីរយមាត់បើឯងអត់តវាចូលទៅផ្ទះវាវិញបាត់មែនទេយាយហើយបើឯងតវាមកព្រឹកទល់ល្ងាចនោះណាឃើញឃើញយើងវាចងអញ្ចឹងបាទអាត្មាទេអញ្ចឹងក្មេងខ្លះវាថាលោកដូចឈួតហ្នឹងរំដាអាណាគេជេរឯងមិនអោយជេរគេវិញអាម៉េចបាទប៉ុន្តែបើយើងវាចង់ស្ងប់យើងវាចង់សុខនឹងបើតតែយើងនឹងហាត់ពុតលត់ដំអប់រំកាយវាចាយើងនឹងឲ្យវាដល់ព្រមនៅផ្លូវកដាលអពេលខាចិត្តស្មើស្មើចង់អាសំឡេងព្រោះមកក៏នៅតែប៉ុណ្្នឹងអាមិនព្រោះមកក៏នៅប៉ុណ្្នឹងអាហ្នឹងសុខអូម៉ាដូចលោកសង្ឃអញ្ចឹងអីយាយលោកដែលអាចបួសនៅចឹងបានហើយអាសម័យគេកំពុងតែទំនើបគេសបាយគេផឹកគេស៊ីទៅណាមកណាឃើញគេលើកកែវឃើញគេជួបជុំឃើញគេរំរែកឃើញគេបដើសង្សារដឹកដប់គ្នាបញ្ចុកអីមកតលេខ្ញុំឯងស្មាលោកនឹងដុំថ្មអីយាយលោកជាមនុស្សមានសាច់មានឈាមមានចិត្តដូចតែមនុស្សយើងចឹងប៉ុន្តែហេតុអីបាទលោកនៅបានដោយសារចេះទទួលព្រមអាចិត្តនឹងឲ្យវានៅកដាលចឹងចង់ឃើញគេបដើគ្នាក៏នៅតែអាចិត្តនឹងវានៅតែប៉ុណ្្នឹងចង់អាឃើញគេនៅតែឯងក៏អាចិត្តនឹងវានៅតែប៉ុណ្្នឹងចង់ឃើញគេរំវងក៏នៅតែអាចិត្តនឹងប៉ុណ្្នឹងចង់ឃើញគេជួបជុំសបាយរីករាយក៏នៅតែអាចិត្តនឹងវាប៉ុណ្្នឹងឲ្យតែអាចិត្តនឹងវានៅកដាលចឹងនៅបានណាប៉ុន្តែបើក្លីងក្លងទៅតាមគេដែរអាហ្នឹងនៅអត់បានទេបើថាអញ្ចឹងអាត្មាក៏វាធ្លាប់ក្លីងក្លងដែរកាលពី20ជាង24 25អីយាយហើយឲ្យតែគេមុនទៅសោតមុនការហើយយកយកឡើងបាយខុនចងដៃគេអំវិលអំពិលអីហ្នឹងសំណោះអើយសំណោះខ្លួនឯងអាខែកដឹកកជាជាណាហ្នឹងអាដល់ឥឡូវនេះចិត្តខ្សែដូចអត់ដែរនឹកឃើញយាយលែងនឹកឃើញអើកាលពី20ជាងឃើញគេបាយខុនចងដៃអីហ្នឹងឯងចេះនៅមិនសុខដែរណាចឹងដើម្បីឲ្យយើងវានៅសុខកន្លែងណាទៅកើតបើតើចិត្តហ្នឹងវាចេះទទួលព្រមហ្នឹងចិត្តហ្នឹងវាទទួលព្រមចឹងសុខអាមកឧទាហរណ៍មួយចុះទីហោតែញោមថ្ងៃហ្នឹងរាល់ថ្ងៃស្ងោមន់ខត្រីមជូរគ្រឿងសលុកអន្លុកផ្ដៅស្ដៅឬក៏ស្អីស្អីផ្សេងផ្សេងពិសេសពិសេសហើយស្រាប់ដល់ថ្ងៃហ្នឹងកូនគេរវល់ធ្វើការទៅស្រាប់តែគេមកចំហុយប្រហុកមួយចានគោមកឯងហើយយាយកូនគេលើកប្រហុកមកម៉ែអើយថ្ងៃនេះអត់មានអីទេយាយម៉ែណាមានតែប្រហុកមកគោមនឹងកូនធ្វើអីមិនតាន់ទេបើអញ្ចឹងម៉ែឯងប្រហុកហ្នឹងទៅលហុងស្ងោហ្នឹងយលក់ទៅម៉ែនឹងយោងចេកហ្នឹងលក់ទៅហើយដល់ប្រហុកមកពីមុខអញ្ចឹងតើយើងអញញឹមសบายចិត្តជាមួយប្រហុកមកគោមហ្នឹងឬក៏អញញឹមដាក់ប្រហុកអើអញ្ចឹងសុំឲ្យញឹមជាមួយប្រហុករហូតតទៅអនុមោទនាអើញញញោមណាអញ្ចឹងហើយតើបានតែសាច់ហ្នឹងវាមិនរីកសោះអញ្ចឹងអញញឹមដាក់តែប្រហុកអញ្ចឹងប៉ុន្តែញោមវណ្ណាឆ្លើយត្រូវហ៎ពេលដែលយើងចង់ឲ្យចិត្តយើងវាសុខថ្ងៃហ្នឹងប្រហុកក៏ត្រូវអញញឹមជាមួយប្រហុកហ្នឹងដែរកុំឲ្យអាចិត្តហ្នឹងវារាយនាយនឹកឃើញស្ងោមន់ឬក៏ឆាស្អីឬក៏នឹកឃើញផ្លូវមន់នៅភីហ្សានៅផ្សារនោះបាយប្រហុកនៅមុខហ្នឹងត្រូវនាំគ្នាឲ្យញឹមជាមួយប្រហុកហ្នឹងទៅកុំឲ្យអារម្មណ៍ហ្នឹងវានឹកឃើញភីហ្សាមិនមែនរបស់ឯងក្នុងទូទៅនឹកឃើញក៏វាអត់បានចឹងវានាំឲ្យចិត្តយើងវាអត់បានសុខវាអត់ស្ងប់ចឹងប្រហុកនៅមុខត្រូវនាំនេះញឹមប្រហុកនៅមុខហ្នឹងអាហ្នឹងបើវាសុខប្តីយើងពិការជើងមួយខាងត្រូវឲ្យញឹមមួយតាពិការជើងមួយខាងកុំតែឲ្យញឹមមួយតាដែលមិនពិការជើងប្រពន្ធយើងខ្មៅយើងឲ្យញឹមសบายចិត្តជាមួយប្រពន្ធយើងខ្មៅកុំតរអ្នកផ្សេងសខុសពីប្រពន្ធយើងអាហ្នឹងបើវាសុខបើបើចិត្តឯងអត់ចេះអប់រំប្រពន្ធអញក៏ទៅការដូចគ្រាន់បើដល់ឥឡូវកូនមួយដូចមើលអាយៈអាយៈមើលមិនយល់អញមើលតែម៉ែក្អឿនប្រពន្ធអាចយដូចនៅតែស្អាតកូន3ហើយហើយទៅធ្វើអាម៉េចសុខចិត្តវាអត់សុខវាតតែចិត្តហ្នឹងវាចេះទទួលព្រមនឹងអ្វីដែលខ្លួនឯងវាមានអាហ្នឹងសុខហ่ะបាទដាប់តនេះញោមអ្នកពងឆ្នាំអឺចឹងសរុបចូលមកគោលធម៌យើងវិញដើម្បីឲ្យកាយនឹងវាសំណុកទៅបានវាតតែយើងមានផ្ទះជ្រកកោនសមរម្យល្អហ្នឹងដើម្បីឲ្យកាយយើងវាស្ងប់ដើម្បីឲ្យចិត្តយើងវាស្ងប់វាតតែយើងមានសមាធិភាវនាក្នុងការបដិបត្តិពលត្រូវហាត់ពុតលត់ដំអប់រំកាយយើងឲ្យទៅជាកាយវិវេកចិត្តយើងឲ្យទៅជាចិត្តទៅវិវេកឲ្យទៅជាឯកកតារម្មណ៍ឲ្យទៅជាឯកចិត្តអារម្មណ៍តែមួយចិត្តតែមួយយកពធរបស់ព្រះដែលមានពភាកយកមកដាក់ខ្លួនទាំងអស់គ្នាយកអបេខាចិត្តមកដាក់ខ្លួនទាំងអស់គ្នាកុំឲ្យយកឆន្ទរាគៈជាបាតៈឧទ្ធច្ចៈកុកច្ចៈវិជិកឆាកុំឲ្យយកសេចក្តីបញ្ញាបច្ចេកចំណែនប្រច័នឈ្នាននេះអេសានឹងយកមកដាក់ខ្លួនច្រើនពេកទៅអានឹងយើងរមែងដល់ព្រមនៅសេចក្តីសុខទាំងអស់គ្នាណាយាយអនុមោទនាហើយណាអ្នកណាចូលចិត្តចំណែនគេប្រយ័ត្នណាញោមកុំកុំកុំចូលចិត្តចំណែនគេ បើខ្មែរយើងញោមមែនមកឃើញឧបមាថាមួយភូមិហ្នឹងដបងក្រទាំងអស់គ្នាជីវភាពហ្នឹង50 50ដូចគ្នាហើយស្រាប់តែមានអាមួយនោះវារកស៊ីអាម៉េចវាឡើងបានវេលាទៅដល់បានវេលាធំតនំខ្ពស់ទៅអាខ្លះ25គ្រួសារទៀតវាគិតផ្សេងផ្សេងគ្នាទាំងអស់អញសង្ស័យអាហ្នឹងកូនវារកស៊ីមិនសូវស្រួលទេអាប្រុសមួយនឹងអញឃើញដូចជាមិនសូវនៅផ្ទះសោះយប់បាត់ថ្ងៃបានចូលផ្ទះហើយកូនស្រីវាពីរនាក់ហ្នឹងអញឃើញពីមុនអត់សូវចេះធ្វើខ្លួនទេឥឡូវហ្នឹងស្រាប់តែធ្វើខ្លួនលយឆាយមានឡានគេជូនទៅព្រឹកល្ងាចអញសង្ស័យតរកស៊ីអីមិនសូវស្រួលដែរបើទៅជាចំណែនគេទៅជានិយាយរឿងអាក្រក់ពីគេចេះមួយចោះពីរគ្រប់គ្រប់គ្នាទៅវាមិនមែនឃើញគេមានហើយទៅសบายចិត្តទៅរីករាយទៅត្រេកអរឯណាបងនិយាយខ្លះទេវាមិនមែនអញ្ចឹងទាំងអស់ទេណាញោមណាអឺវាមិនមែនមកភូមិវាទៅទាំងអស់គេវាមានអ្នកល្អបើវាមានអាខ្លះហ្នឹងវាអញ្ចឹងឃើញកូនគេរៀនសូត្រចេះដឹងគេប្រឡងជាប់លេខ1ថាកូនអាហ្នឹងមើលប្រយ៉ងវាអត់សบายចិត្តនឹងគេបានមានបានចេះបានដឹងណាខ្មែរយើងខ្លះណានិយាយខ្លះណាហ្នឹងណាហើយជាពិសេសអ្នកចេះអ្នកដឹងហ្នឹងមិនសូវនាំគ្នាស្រោចទឹកដាក់ជីធ្វើជើងឲ្យវាកាន់តែល្អទៅទៀតដើម្បីសង្គមជាតិទាំងមូលទេអត់សូវគិតអាប្រយោជន៍រួមទេតែឃើញគ្នាចេះគ្នាឡើងឥឡូវវាអត់ស្រោចទឹកដាក់ជីវាទៅចេះចាក់នឹងដាក់គល់ភ្លើងបន្ថែមដុតឲ្យឆេះពីគល់ទៅហ្មងហ្នឹងហើយនិយាយលេងញោមវាមិនមែនមានអ្នកសង្គមយើងមិនឲ្យតម្លៃអ្នកចេះទេណាប៉ុន្តែវាខ្លះវាចឹងមែនមើលទៅណាអឺមិនសូវទេអ្នកចេះអ្នកដឹងនេះស្លាប់ទៅនឹងពេលខ្លះមិនសូវមានតម្លៃទៀតអ៊ំម៉ាដូចប្រាជ្ញឈួនអីស្លាប់ថ្ងៃមុនអីមិនសូវមានអ្នកណាឈឺឆ្អាលយកចិត្តទុកដាក់ខ្លាំងទេទាំងយើងគ្រប់គ្នាទាំងអស់គ្នាទាំងអ្នកមុខអ្នកការអ្នកខ្លះហើយសិតតែអ្នកមានចំណេះដឹងអ្នកមានឧបការៈសម្រាប់ជាតិញោមនឹងមិនមែនថាប្រាជ្ញឈួនតែមួយចង់និយាយថាអ្នកណាក៏ដោយអ្នកមានឧបការៈណាអ្នកមានឧបការៈសម្រាប់ជាតិសម្រាប់សាសនាជាប្រយោជន៍ទូទៅពេលខ្លះអ្នកចេះអ្នកដឹងហ្នឹងដល់ស្លាប់ទៅវិញទៅវាអត់សូវមានតម្លៃអញ្ចឹងវាធ្វើឲ្យអ្នកចេះក្រោយហ្នឹងក៏មិនសូវមានការលះបង់ជាប្រយោជន៍រួមណាសុកចិត្តយកតែសុករៀងរៀងតែខ្លួនស្ងំសុករៀងរៀងខ្លួនដល់អញ្ចឹងអាប្រទេសហ្នឹងក៏វាខ្វះធនធានមនុស្សខ្វះអ្នកចេះដឹងចែករំលែកដល់អ្នកដទៃព្រោះអ្វីដែលលះបង់ទៅទីបំផុតវាអត់បានអីមកវិញសំបីតែការលើកទឹកចិត្តចុងក្រោយនៃជីវិតពេលស្លាប់កុំចូលចិត្តបៀតបៀនគេឈ្នាតនេះគេឃើញគេមានយើងសบายចិត្តនឹងគេទៅឃើញគេល្អយើងសบายចិត្តនឹងគេទៅប៉ុន្តែវាមិនចឹងណាខ្លះចង់ត្រាស់ដឹងពេកមួយថ្ងៃមួយថ្ងៃដើរធ្វើតបនបបួលគេទៅតបនតិចតិចបបួលគេទៅឥណ្ឌាតិចតិចបបួលទៅស្រីលង្កាតិចតិចបបួលទៅបាត់ដបងតិចតិចទៅព្រៃវែងតិចតិចទៅកំពង់ចាមដើរដល់បបួលគេដើរតបនព្រឹកថ្ងៃយប់ព្រឹកថ្ងៃយប់ព្រឹកថ្ងៃយប់អាប្តីក៏មិនដឹងអាកូនក៏មិនដឹងចានមិនដឹងទៅណាឆ្នាំងមិនដឹងទៅណាផ្ទះមិនដឹងស្អីពីងពីងរោងចិត្តហ្នឹងអាជ្រូកមិនដឹងបាយនៅទៅណាទឹកមិនដឹងនៅទៅណាមួយថ្ងៃមួយថ្ងៃដើរតបនដើរទៅរកតនពៀនគ្រប់កន្លែងលុកគោលុកកបីទៅឥណ្ឌាទៅស្រីលង្កាទៅរកព្រះរកនពៀនដល់អាប្តីអាកូននៅផ្ទះបាយមិនដឹងនៅទៅណាឆ្នាំងមិនដឹងនៅទៅណាដល់មកដល់ផ្ទះចែកប៉ុនដល់ប្តីថ្ងៃមួយអត់មានលុយទិញសបុតយន្តហោះលុកគោប្តីពីរហើយប្តីជិះកង់3ទៅរត់ដប់តុកតុកនៅពេញដល់មកដល់ផ្ទះវិញសួរកូនមីអូនម៉ែឯងទៅណាម៉ែទៅឥណ្ឌាហីទៅឥណ្ឌាអឺបានលុយឯណាទៅខ្ចីបងបងអត់ឲ្យលុកគោឯងពីលុកគោអញតានេះក្តៅឆេវអត់ទៅរត់ដុកទៀតទេអញនៅចាំយាយនឹងមកពីឥណ្ឌាអញលេងយាយនឹងចេញម្ដងដល់មកដល់ផ្ទះយាយនេះចែកប៉ុនឯងអញសុំចែកប៉ុនផងអញទៅមកពីឥណ្ឌាអញមិនយកមិនអីទេអញមិនយកមិនអីទេអញអញក្តៅហ៎អញក្តៅណាស់ដើរធ្វើប៉ុនចើកអញមិនថាទេឥឡូវលុកគោអញអញសន្សំរាប់ឆ្នាំឥឡូវលុកគោអញនឹងទៅធ្វើប៉ុនទៀតបានស្អីមកវិញឥឡូវបានស្អីមកវិញឯងអញទៅមកពីប៉ុនកុំមាត់កុំកលឺលឺពេកខ្មាស់គេឯងមកអញជូនប៉ុនជូនកសលផងបានស្មើស្មើគ្នាបើអញបលុកហើយអញមិនចូលទេហ្នឹងហេតានេះអញដូចនិយាយស្រួលស្រួលមិនស្ដាប់តែអញមិនស្ដាប់ទេបើអស់អីស្ដាប់គ្នាហើយអញអញទ្រាំលែងបានទេឯងនិយាយស្រួលគ្នាមិនបានមិនចឹងហ្នឹងអាតានេះកាន់តែខ្លាំងទៅយាយនេះតលាក់កបោបលេងមួយតាហ្នឹងដែរមកព្រឹកទៅថ្ងៃត្រង់យាយប៉ុននៅណាយាយប៉ុននៅណាញោមអាហ្នឹងគេហៅថាវាប្រតិកម្មវាអត់យល់ពីរបៀបធ្វើបន់អត់យល់ពីរបៀបទៅរកធរធ្វើម៉េចឲ្យវាស្ងប់ហើយដល់យើងចេះតែធ្វើទាំងដែលអត់យល់ទៅវាប្រតិកម្មដូចយើងលេបថ្នាំទាំងតែមិនដឹងរឿងចឹងចឹងពេលណាកាយនេះដើម្បីឲ្យវាសនុកបើតើមានបញ្ហាទៅរកពេទ្យទៅរកថ្នាំប៉ុន្តែទៅរកថ្នាំឲ្យវាត្រូវរឿងទៅរកពេទ្យឲ្យវាត្រូវពេទ្យឯងឈឺកាពះត្រូវនាំនេះទៅរកដុកទ័រកាពះឈឺថ្លើមត្រូវនាំនេះទៅរកដុកទ័រថ្លើមឈឺថ្មិញត្រូវនាំនេះទៅរកដុកទ័រថ្មិញមែនឯងឈឺកាពះឲ្យទៅរកដុកទ័រថ្មិញឲ្យតាពេទ្យឃើញតាពេទ្យលេចពេទ្យពេទ្យថ្មិញឯងឈឺកាពះឲ្យទៅរកពេទ្យថ្មិញវាមិនត្រូវដូចញោមឃើញលោកចេះតែបោលចូលទៅរកលោកមិនមែនត្រូវទាំងអស់ទេ យាយខ្លះឲ្យតែឃើញលោកល្បីឃើញលោកតាប្រកែចុះពីភ្នំសចាំងអីហ្នឹងអូដេគុណអើយកណាឈឺចកេះទៅពេទ្យមើលមិនជាសោះឥឡូវដេគុណជួយស្ដោះទឹកមាត់មួយផែតមកឲ្យកណាវិជាជំងឺនឹងអាទឹកមាត់ស្លានោះណាលោកតានេះបានអញ្ចឹងទៅគេអោនក្បាលមកដាក់មួយផែតទៅវាអត់ជាចកេះវាទៅថែមថ្លើមមួយប្រភេទ A មួយទៀតដោយសារលោកតានឹងថ្លើមហ្នឹងអាហ្នឹងអាហ្នឹងគេហៅទៅរកខុសរឿងបាទហ្នឹងអាឯងចង់មានកុំទៅរកលោកចង់ឲ្យប្តីចូលផ្ទះកុំទៅរកលោកធ្វើកមួនធ្វើក្រែមចង់បានអាយុវែងក៏មិនបាច់ទៅសុំពីលោកដែរប៉ិនបើថាអើឯងពិបាកផ្លូវចិត្តប្តីធ្វើបាបផ្លូវចិត្តឬក៏ម្ដាយស្លាប់ឪពុកស្លាប់ដូចថាកើតទុកផ្លូវចិត្តនៅមិនសុខសោះសម្រានវាមិនសូវលក់អឺអាហ្នឹងទៅរកលោកទៅលោកគ្រូឲ្យជួយផ្ដល់ធម៌អប់រំផ្លូវចិត្តព្រះមានសម្ដែងធម៌ចំណុចណាមួយដែលអាចហាត់ពុតលុតដំអប់រំចិត្តហ្នឹងឲ្យវាសុខឲ្យវាស្ងប់ទៅបានអឺអាហ្នឹងទៅរកលោកទៅទៅឲ្យវាត្រូវរឿងអញ្ចឹងហ្នឹងហើយបើឯងចង់អាយុវែងទៅសុំលោកចង់រកស៊ីមានទៅសុំលោកទៅសុំអាម៉េចបើលោកជិះតែម៉ូតូដប់ដែរហើយទៅធ្វើអាម៉េចឲ្យញោមមានហើយទៅសុំអាយុវែងអាម៉េចបើលោករកថ្ងៃរកតែបធូណាអាយុខ្លីជាងយាយទៅទៀតណានឹងរកលោករកថ្ងៃអាយុខ្លីជាងញោមមិនបានថាអាយុខ្លីជាងអាហារផ្លូវកាយរបស់លោកនេះមិនដឹងជាស្អីទេយាយអើយអាណាយកស្អីទៅក៏ឆាន់ទាំងអស់មិនដឹងថាអាអ្នកស្លមកនឹងកើតថ្លើមក៏លោកឆាន់អ្នកស្លមកនឹងសួតក៏លោកឆាន់អ្នកស្លមកនឹងលបែងក៏លោកឆាន់ពួកមកគ្រប់ទិសហើយលោកអត់ធ្វើអីកើតចឹងចំណៃលោកឆាន់មិនដឹងជាស្អីទេហើយមិនដឹងថាចំណៃនឹងគេធ្វើស្អាតមិនស្អាតអត់ដឹងទេដឹងតែគេប្រគេនមកឲ្យញឹមដាក់ចូលទាំងអស់ហើយបើខែចូលឆ្នាំជុំបិណ្ឌវិញហ៎យាយចានមួយហ្នឹងគ្រាន់តែចានមួយចានហ្នឹងមិនដឹងថាខប្រហែលផ្ទះទេក្នុងចានហ្នឹងយាយមួយមកមុនគេខពងទាដាក់មកព្រាទៅយាយក្រោយមកអឺអញខដែរដាក់មកព្រាគេទៅខត្រេងដែងយាយក្រោយមកអញខដែរខតាពាំងដាក់មកព្រាដែរទៅយាយក្រោយមកអឺអញខដែរខផ្លូវមាន់ដាក់មកព្រាដែរទៅយាយក្រោយអញខដែរខសាច់ជ្រូក3ជាន់ដាក់មកព្រាដែរទៅអើគ្រាន់តែខនោះមិនដឹងម៉ានផ្ទះម្នាក់មកព្រាម្នាក់មកព្រាមួយចានហ្នឹងចង់7 8ផ្ទះនោះឡើងបែកចពុះស្គលតាំងពីព្រឹកដល់ថ្ងៃត្រង់ហើយលោកនេះមកចេះឆាន់ហើយយាយឯងទៅសុំអាយុវែងពីលោកមិនបើលោកខ្លីជាងយាយទៅទៀតណាហ្នឹងអាលោករាល់ថ្ងៃល្អតែផ្លូវមួយគឺផ្លូវចិត្តប៉ិនបើផ្លូវកាយនេះគឺដឹងអាយ៉ាប់ហើយអាចចំណៃឆាន់មិនដឹងជាស្អីហើយហាត់ប្រានបញ្ចេញជាតិពុលអត់អាចហាត់កើតទៀតអត់មានតលើកជើងលើកដៃកើតដូចយាយទេតលើកជើងលើកដៃឥឡូវគេថតផុសចុះទស្សនាវដ្តីងាប់ឥឡូវហ្នឹងចឹងអាជាតិពុលវានៅក្នុងខ្លួនទាំងអស់អាចចំណៃមិនល្អហើយនឹងអត់បានបញ្ចេញជាតិពុលនឹងចេញទៀតហ្នឹងចឹងលោកល្អតែមួយទេផ្លូវចិត្តល្អជាងញាតិញោមបន្តិចមិនសូវសៅមងកើតទុកក្តៅកាហាយទោមនោះប៉ុន្តែបើផ្លូវកាយហ្នឹងគឺអន់ជាងញោមឆ្ងាយណាស់បើអញ្ចឹងកុំទៅសុំអាយុវែងពីលោកអូហ្នឹងអាយុវែងអាយុខ្លីនៅលើខ្លួនយើងណែទៅរកលោកឲ្យត្រូវរឿងអញ្ចឹងសរុបមកចឹងពេលណាយើងឈឺទៅរកថ្នាំប៉ិនទៅរកឲ្យត្រូវរឿងលេបឲ្យត្រូវមុខទៅរកពេទ្យឲ្យត្រូវពេទ្យយ៉ាងណាមិញយើងដើម្បីដើរឲ្យត្រូវផ្លូវទៅកាន់លោកកតរៈខាងមុខហ្នឹងអញ្ចឹងបច្ចុប្បន្នដើម្បីឲ្យបានសុខសេចក្តីសុខត្រូវមានថ្នាំជាបាលកាយយើងនឹងឲ្យវិជាទៅសុខយ៉ាងណាមិញយើងរាល់ថ្ងៃកំពុងតែមានជំងឺធំម្នាក់ម្នាក់ហ្នឹងជំងឺធំណាស់ក្នុងខ្លួនយើងហ្នឹងត្រូវព្យាបាលនឹងដោយមិនអាចមានថ្នាំលើលោកនឹងព្យាបាលបានទេបើជំងឺផ្លូវកាយកាពះពោះវៀនថ្លើមប្រមាត់បេះដូងទាចទឹកមហារីកអីយើងព្យាដោយថ្នាំបច្ចុប្បន្នប៉ុន្តែអាចជំងឺទោសៈយកថ្នាំបច្ចុប្បន្នទៅព្យាបាលជាទេយាយជំងឺលោភៈយកថ្នាំបច្ចុប្បន្នទៅព្យាបាលជាទេជំងឺលោហៈយកថ្នាំបច្ចុប្បន្នទៅព្យាបាលជាទេជំងឺវត្តដាក់រាល់ថ្ងៃនេះដែលកើតចាស់ឈឺស្លាប់នៅក្នុងភព3លង4ដែលព្រះថាត្រូវតែឆ្លងហ្នឹងយកយកថ្នាំបច្ចុប្បន្នព្យាបាលជាទេអាចចឹងត្រូវព្យាបាលថ្នាំព្រះសម្មាសម្ពុទ្ធធម្មោអោសថោត្រូវយកឱសថគឺពធមកព្យាបាលវិញអត់យកថ្នាំក្នុងលោកនឹងមកព្យាបាលទេលោកកតរៈខាងមុខត្រូវនាំគ្នាយកថ្នាំគឺឱវាទរបស់ពុទ្ធមកព្យាបាលរបស់ក្នុងលោកនឹងមានសត្វលោកយើងរបស់មិនឆ្អែតគឺរបស់3ឯងទី1គឺដេកអត់ឆ្អែតបាទទី2ហូបមិនឆ្អែតបាទហ្នឹងហើយទី3ការជាប់ជាពាក់នឹងការត្រេកតាអានៅក្នុងកាមគុណនឹងក៏អត់ឆ្អែតដូចគ្នាម្នាក់ម្នាក់ដូចដេកមិនឆ្អែតសោះយាយដេកហ្នឹងហើយបើគិតពីដេកក្នុងពោះពោះម្ដាយនោះ9ខែ10ថ្ងៃដេករហូតដល់ចេញមកដេកអត់ឆ្អែតទៀតអូហ្នឹងហើយម្នាក់ម្នាក់មួយថ្ងៃមួយថ្ងៃដេកព្រឹកផងថ្ងៃផងយប់ផងនឹងដេកមិនឆ្អែតមកជីវិតនេះហើយអាហូបនេះក៏ហូបមិនឆ្អែតហើយហូបនោះហូបអើយហូបហូបតាំងពីស្បែកអាលងឥឡូវស្បែកលែងអាលងអស់ហើយហូបតាំងពីសក់ខ្មៅឥឡូវប្រក់ប៉ាំងអាស័យអស់ហូបតាំងពីថ្មិញពេញមាត់ឥឡូវនៅសល់តែ2សងខាងអូហ្នឹងហើយ ឯងហូបតាំងពីស្បែកអាលងកាលមុនយាយយាយមុខអាត្មាញោមវណ្ណាអីនេះអើយាយហើយគិតស្អីហ្នឹងអឺញោមវណ្ណាអីនេះកាល60ឆ្នាំមុនមិនធម្មតាទេស្អាតស្អាតណាស់ស្បែកឡើងអាលងព្រិលនោះទាំងអស់គ្នាហ្នឹងសម្ោចវាលើធ្លាក់វាលើធ្លាក់អាឡូវនេះស្អីវាលើជាប់ទាំងអស់បាទចឹងមានន័យថាឯងហូបតាំងពីស្បែកអាលងឥឡូវលែងអាលងហើយហូបតាំងពីសក់ខ្មៅឥឡូវសក់សអស់ហូបតាំងពីថ្មិញពេញមាត់ឥឡូវសល់តែពីរសងខាងចៅយំពេញតែផ្ទះឲ្យតែឃើញយាយនឹងសើចម្ដងម្ដងចៅយំហ្នឹងវាថាមិនមែនយាយវាមិនដឹងដូចអីហ្នឹងហ្នឹងហើយចឹងឯងហូបដល់ណាទៀតឥឡូវយាយបើហូបហូបតាំងពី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 ល្អឥឡូវឡើងលែងល្អអស់ហើយបាទចឹងបើតតែយើងនាំគ្នាហូបអាហារផ្លូវចិត្តខ្លះកុំឲ្យប្រឹងបំពន់តែអាហារផ្លូវកាយមិនមែនមិនឲ្យហូបទេអាផ្លូវកាយហ្នឹងវាហូបហើយប៉ុន្តែនាំគ្នាព្យាយាមហូបអាហារផ្លូវចិត្តខ្លះបានយើងបានសេចក្តីសុខទាំងអស់គ្នាហ្នឹងណាយាយអនុមោទនាអើបានណាលោកស្ដាប់តាំងពីត្រង់ខ្លួនឥឡូវលែងត្រង់ខ្លួនអស់ដល់ហើយហើយគិតទៅណាទៀតឥឡូវបានហើយចប់ហើយប៉ុណ្ណឹងចុះបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា ហាប់ខ្ញុំទាំងគូកងតាណាំអើ